giant Eiffel kìa. Có xe nhẹ mũi mà nập chật đấy, mới xe phần này. Chị này nập này. Tôi xin xe phong này nè. Chà, chị xe nhẹ mũi mà nập chật. Chà, đỏ vẹn nhầm thử như vậy. Tạm quốc trời lại, tạm quỳ muốn nâng thì sao nhầm vô. Bây giờ con ngỡ cho sai sạc mò màu hai mà. Hello, cha xuống đây bóng. Chà, xong đọc cho tụi ốc nha chú xem nhẹ mùi vấn á. Ngày nâng như mình dây pi lột ạc riệt mà ha sạch một tịch. Chà, chú xem nhẹ mùi vấn á. Chà. Chà mình dù lắm chăm như mình dây. Xem vấn á. Lấy xe là khe sân đó nè. Hay mau hay sao tình nè sẽ kết nụ ăn lợp nó. Vậy là mình chịu thoa nó hay ở. Bà bạn chỉ chơi comment lừa account nhung chăng hay. Vô account bật mà lên mau. Chà, công vô account khlai khlai mà lên chăng nè. À lấy xe nè mùi má. Chăm tí. Anh không mạnh xe nè. Anh có đi snap sọt phim mà xe. Ui, bạch đông nhô à. Hai, nè khla. Khơi nhé, nập chất tụng ốc này đại cầm bông mơ. Cà lai bằng nhóm bài chạy khơi nhé, khơi nhé. Miền bạc, miền bụi châu chở nè. Nhưng mà toàn dây ấy phóng châu chê nhóm bà đấy nè. Khơi nhé, hả lỡ xem nè mùi mắt nè. Hello, I'm Danny from Canada. Ok, xuống đây bông. Ở tới là ngờ lại chuẩn khê tích bánh nhâm gì nữa. Nhâm dồn đi tục xanh. Xanh hạch nát từ xanh hạch nguồn nào. Anh Huế. Hãy nạnh bánh này cho rụt cho hồn vậy xanh. Bánh rụt thọt này nguồn. Mì chê chê chan nập ôn được kìa. Chà lấy sen này mua mất á. Chà đò vẹn nhâm dây pi luộc hạt sạch. Chà nhâm gọt đơn thà chìa nẻ nào đấy. Có đại thật là squat vì một đại chàng. Xem á, xem PK chăm dây, PK lăng như vậy. Sao nắp ổn sợi chá áo con bóng. À lỡ ở. Xem nẹ môi mà nó nẹ để cho mơ năng nét. Chàng. Nhưng mà mình rương ở khá thật chùm lại chất ấy. Rương cụ ở sầm nào với chứ. Xem á chẳng tị. Xe ạ ọc con chà ọc con. À lỡ chú xem á ná. Chà xe ạ nhẹ mời căng tràn chẳng nhầm gì. Chà xem á. Sao ạ chè chè chà ọc con ồn. Sao ạ đọc lành tổng khơi ngạc thế bố. Chưa tầm miếng này. À lấy xem á ná. Chà xe ạ lãng chọn khe tí mà nhầm gì. Chà, nhưng mình rương cả trong giấy nè. Chà, chẳng trong nhầm giấy xe mà chà. Ất ốc mẹ này khoan xe nè. Ok. À lỡ xe bàn ở PK xanh bàn nhầm giấy. Chà, xe bàn PK nhầm nâng giấy. Chà, xe máu chà. Giấy bị rương mà ngay môn nè. Đại khơ nhờ. Thật định mà hạt sạch á, quạt bàn vô rụt bao nhiêu tư ở tư bóng hoa nữa khăn hoa khăn bọc quạt. Chà, à lời chui xem á. Xem xả lạnh bóng nè, chà ọc cơn à lời chui xem nè, mua mắt trăm nhông dây nè. Dây tình nào đam tốn sạch rường chà, hai cái trong bình chạy đấy.
ថាខ្ញុំអត់ដែរស្គាល់ថាអធិរាជមហាសាច់ប្របាក់ហៅឈ្មោះនេះមហាសាច់អីហ្នឹងជាអ្នកណាមកពីណាខ្ញុំដែរស្គាល់ទេព្រោះខ្ញុំអត់ស្គាល់មែនចាខ្ញុំមិនដែរស្គាល់ឯងអត់ដែរជួបមុខអត់ដែរលេងឆាតជាមួយគ្នាមិនក៏អត់ដែរដែរប៉ុន្តែមាន friend Facebook ជាមួយគ្នាចាមាន friend ណាជាមួយគ្នាឥឡូវជួយ share សិនមកចាំខ្ញុំនិយាយចាសែមកណាតាមពិតសាច់រឿងដូចជាមិនមែនជារឿងទេប៉ុន្តែគាត់បង្កឲ្យទៅជារឿងចាគាត់បង្កខ្លួនគាត់ឲ្យទៅជារឿងឲ្យទៅជាបញ្ហាហើយក៏មិនដឹងថាគាត់ធ្វើនឹងដើម្បីអីខ្ញុំវាអត់ដឹងចាព្រោះខ្ញុំមិនដែរស្គាល់គាត់ទេចាអត់ដែរស្គាល់ពីមុនសោះប៉ុន្តែធ្លាប់ឃើញប៉ុន្តែមិនដែរស្គាល់ថាជាអ្នកណាមកពីណាប៉ុន្តែធ្លាប់ឃើញធ្លាប់ឮគេនិយាយគេប្រាប់ដែរគេថាអធិរាជមហាសាច់ហ្នឹងប៉ាកែជេចាគេល្បីគាត់ម្យ៉ាងចាគឺល្បីប៉ាកែជេប៉ាកែជេមនុស្សស្រីវាហែកសម្ពុតអាហ្នឹងឮតែគេធ្លាប់និយាយណាយើងវាយក្នុង YouTube ទៅវាយឈ្មោះគាត់ចេញហើយខ្ញុំក៏ដែរស្គាល់គាត់ដែរតើតបៃមើលក្នុង YouTube ថាវាយអធិរាជមហាសាច់ទើបខ្ញុំទើបចេញគាត់ថាគាត់ជាមនុស្សមិនចឹងហ៎ចាឥឡូវសាមអាន PK សិនខ្ញុំនិយាយចាសាមនិយាយទៅចាំស្ដាប់អ្នកនាងឲ្យបងសាននៅសាឲ្យបានខ្ញុំនិយាយចាសាមមកបានខ្ញុំនិយាយណាចាហើយក៏ចង់ឆ្លើយតបទៅគាត់ដែរហើយថ្ងៃមិញហ្នឹងគាត់និយាយរួមទៅប្រហែលជារយៈពេលដូចជា 3-4 ថ្ងៃឯងដែលគាត់យករូបខ្ញុំទៅប្រហោះរហូត 3-4 ថ្ងៃឯណាចាហើយថ្ងៃមិញហ្នឹងគាត់មានប្រហោះសារមួយទៀតដែលជាប់ជាមួយនឹងរូបខ្ញុំណាចាំបន្តិចស្លូតដាច់ slow ទាំងអស់ពី3 4ទាំង3ចាសាមមកខ្ញុំជឿថាគាត់បានមើលការ live របស់ខ្ញុំហើយក៏ខ្ញុំជឿថាគាត់នឹងរងចាំការតបទៅខ្ញុំវិញដែរការតបរបស់ខ្ញុំទៅគាត់វិញដែរចាព្រោះគាត់បានជាជ្រុលយករូបខ្ញុំទៅប្រហោះហើយណាខ្ញុំក៏ដឹងដែរព្រោះវាឆ្ងល់ក្នុងចិត្តដែរណាព្រោះអធិរាជមហាសាច់ដូចជាមិនមែនជាអ្នកសារព័ត៌មានអ្នកអីទេប៉ុន្តែគាត់យករូបខ្ញុំទៅបង្ហោះវាឆ្ងល់ចាបើថាគាត់ជាអ្នកសារព័ត៌មានអ្នកអីខ្ញុំអត់ខ្សឹបខ្វល់ខ្វាយទេចា 2K បាននិយាយលើបាន 1K.6 ឡើងបាន 2K មកចាគេបាក់ចូលក្នុងថងវិញទៅលក់ដាច់តិចគួយចាលក់ដាច់ពូហ្នឹងហើយឥឡូវសាមណាចិត្តដល់ម៉ោងខ្ញុំនិយាយហើយខ្ញុំនិយាយតែមួយផ្លែទេខ្ញុំអត់និយាយយូរទេចាំមើលលើក្រោយក៏បានដែរងុយគេងណាអ្នកនាងងុយគេងចូលគេងមុនណាបងចាពួកខ្ញុំរវល់ទៅមិនបានចូលនិយាយហ្នឹងឯងចានិយាយមកចាំស្ដាប់អូខេឥឡូវខ្ញុំចូលសាច់រឿងណាមិនបាន 2K ចូលមើលក៏និយាយដែរបន្តែខ្ញុំចង់ឲ្យអ៊ីនធឺណិតខ្ញុំវាដើរសិនវាអត់ទាន់ដើរខ្ញុំរកសែបដាសិនមកចាំបន្តិចចាំខ្ញុំរកបោះឲ្យមាននេះហ៎នេះចេះជាសាច់ហ្នឹងចាំមើលស្មាត់កើបើមែនស្មាត់អត់ដែរចាឥឡូវសែអ្នកមួយមកណាឥឡូវខ្ញុំអត់មានត្រូវការជេរអត់មានត្រូវការបច្ចោអត់មានត្រូវការហែកហួរចាដូចតែគាត់ធ្លាប់ហែកអ្នកមុនដូចហែកសពតទេតែអត់មានទេណាតែនេះខ្ញុំនិយាយពីរឿងរបស់គាត់ដែលគាត់យករូបញ៉ាំទៅប្រហោះថ្ងៃមិញណាហ្នឹងឥឡូវខ្ញុំនិយាយមួយសិនតិចទៀតតែខ្ញុំតបតែគាត់និយាយនេះណាឥឡូវខ្ញុំនិយាយសាច់រឿងដំបូងចាម៉ានថ្ងៃមុននេះចាដូចជាម៉ានចេះម៉ានថ្ងៃ3ចាប្រហែលជា3 4ថ្ងៃនេះចាគឺខ្ញុំបានទៅប្រម៉ូតផលិតផលរបស់ខ្ញុំនៅក្រុងប៉ោយប៉ែតណាសាច់រឿងដំបូងឥឡូវជួយស្ដាប់ទាំងអស់គ្នាណាចាអាចផ្ដល់ជាមតិឬក៏ជាខមមិននៅក្នុងនឹងបានណាតាមអ្វីដែលអ្នកទាំងអស់គ្នាយល់ឃើញចាគឺខ្ញុំបានទៅក្រុងប៉ោយប៉ែតទៅប្រម៉ូតផលិតផលរបស់ខ្ញុំចាក្រោយពេលដែលខ្ញុំឡាយហើយអីហើយអញ្ចឹងទៅ
cái nhóm riệp trăm mùi tật chả mùi tật nè vô là chú bác bà sân chìm hà lục hà sạch châu mớ vô vô là bây đây nhóm dây là chú bác nè chả nhóm gọt chê tới mùi hà sạch nè phủ cọ toàn bàn chê nhóm nè chả chẳng gọt bàn chê tới nhóm gọt chê tới bình nè bộ bà sạch phía xa mà lúc mùi nhóm nhóm gọt phía xa mà lúc tới bình nè nè bà pra phía xa prey mùi nhóm nhóm gọt phía xa prey tới gọt bình nè lấy chú xem nè mùi nè chả lấy xem nè cứ nhóm bàn tới con quái bài tới 2p nhóm like là tập hợp nhóm chọc like là xa khá nhóm chọc nhóm bàn tới khăn cả áo chá khăn cả áo vẹt chốt bi kỳ nì chá sạch đập nè chốt bi kỳ nì chá vẹt chốt bi kỳ nì bò lương nè chốt bi kỳ nì bò lương cứ nhóm liệu vẹt bòm rong nâng tới 2 tập chá tới 2 tập an nữ sạch thà kia mùi nữ con quái bài nè hay cứ nhóm bàn bằng hót rút chá bằng hót rút này nhóm bàn hót tới lương nè tặng ốc nia đây miền friend được follow nhóm quạt đắng ngay thà rụng nó cứ rụng bạc na cha này cứ rụng mùi ní khởi nhá chà cứ rụng mùi nâng nè chà cứ rụng mùi nâng hay nâng rụng mùi ní tiết chà cứ chờn rụng nè cứ ở miền bay rụng chà này rụng bạc này mơ tới ta xích xì khăn bạc nè chàm tịnh nhóm anh mơ ok chà ná cứ rụng bạc nâng nè chà cứ rụng bạc nâng thì miễn bây xả lợc rụt đầy nhầm phá hoa chè bây xả lợc hay cả nhầm ở đằng thả quạt cực nực hơi như ấy đây có quạt dọc rụt nhầm nâng từ bằng hoa từ bằng hoa quạt ở xe xa bọc quạt xe thả bà sân chỉ quạt hay quạt cho comment nhầm mà lấy dùm dễ đứng sẽ đứng quạt cho comment nhầm sân chẳng cho sẽ đưa mùi tiết chà cứ quạt cho comment nhầm thè mạch mình sạp môn từ luôn bỏ này anh ta nè hợp bên chân nhầm gọi miễn tốt từ quạt bệnh này nực hơi thẳng chìa friend Facebook mùi kia nó khơi thạc mà hạ sách chú mô quạt nâng nhầm chạch mơ tới miền friend Facebook mùi nhóm này về để nhầm khơi chắc nhầm kết thắng và hai chị quạt dễ lê như chắc nhầm gọt tốt tỉ bằng tay miền fan bao nhầm chả fan bao nhầm nâng cứ quạt cho từ comment tốt chú mùi nâng ạc thị rích mà hạ sách nâng nét quạt cho từ tốt tốt tư tốt màu chân tứ tại nhầm mọi người bàn lúc mọt ấy tưởng ồ có bà màn quạt bà hoa tiết quạt bà hoa xây nà nấy chân nhầm sơ chạp bà rõ mê hay có quạt lại quạt lái xua nhom chả tha xua tha ta đồng lái sợ tay khmai sụp hiếp rung tôm và bật thoa bật bay nấy ở đây giờ thoa khmai từ nào ở hời thạc nhom nâng chia bật bút đáy bằng bút sẵn cùng nét chả hãy quạt xua tha ho và muông còn gì chẳng nét ho và muông chốt bật bay nấy mà còn nó mới còn mình do mà xịt ná quạt xua nhom bạc nâng hay nhom quạt trong xua từ ạ thì riết mà hạ sạch bệnh này tha chốt thè muông chốt bỏ bầy nấy cái xe liện ở bên nè à lỡ nhóm chọc ai ạ thì rít mà hạ sách còn chui bình dô bạp nhóm ta chốt bỏ bầy nấy nâng ngày chốt bỏ bầy nấy không ai nâng chà chỉ chốt ở bỏ bầy nấy sập hiệp hầu bỏ mua ngay nâng ta cái xe liện ở bên nát cái xe liện ở 2p 2 tật mềm nhóm chọc ở quạt chlòi bà xanh chỉ quạt ban châu mớ ai khôn dậy mùi khi nhóm khăn ông ca lai nâng bèn ai chlòi chlòn dậy tớ bỏ xe ai màu bàn á chà nhóm chọc ở quạt bỏ xe trong chùm đất nâng ở nhóm bình nhóm có bỏ sai từ quạt bên đây thả chốt bao nhóm nấng mình men chỉ chốt nhóm pẹt đạp xa tế mình men chỉ chốt đại nhóm pẹt cho vọt tế chả hai nhóm có trong xua mà ăn thịt mà hạt sạch đấy thế lọc hơi nhóm sliệp bi cái gì nấng cho vọt ớt lọc hơi nhóm sliệp chốt bi cái gì nấng cho cam bị thi chụp liền ớt lọc hơi nhóm sliệp chốt bi cái gì nấng từ vọt từ ấy ớt trong xua chắc đạp xa đại ấy chứ ta miền ớt chà nhóm trong xuống chân hay chốt nhóm xuyên nâng nhóm tự tui xua xong rạp nẹ khăn quạt mơ thả xích xì bằng tay xong rạp nhóm ọt xích xì và bằng nâng nét cứ tự tui vô bàn xong rạp nẹ đáy quạt mơ bao mình chưa nẹ từng ọt nha cho mơ tự rụp đáy khi nhóm bóng hoa nâng cứ nhóm ọt lúc vậy mơ tự bao khu hết ọt chê mai nhóm chá nhóm ọt chê mà đáy nhóm đáy bạc cao nhóm màu nét chà rụp nâng cứ viên mình khu hết tê chà vì ọt miên ấy trở hù hết, ọt miên ấy trở vô mà rì côn nhóm mê bố nhóm xe liệt chốt nâng cứ xe liệt bỏm rong bê nhóm từ hai tức nhưng ọt bàn xe liệt chốt nâng cho càng bị thí ọt bàn xe liệt chốt nâng tư cho vọt cho ấy tỉ hai con dây thang hô của muôn khám ai bắt tình nào ớt mày cầu mình vô mà xe liệt xuống thang hô của muôn khám ai nâng xe liệt xong rạp bê nè nhóm chọn là con bộ xe này nhóm vinh thang hô của muôn khám ai nâng kê xe liệt nở bê nè nhóm chọn xu hình chân xu tới quát ở trong là con bộ xe này nhóm vinh thang hô của muôn khám ai xe liệt nở trong ngày quạt chlai ở nhóm vinh chàng bà ác chưa chlai ở nhóm vinh phong chàng công ban tay này dây công ban tài rí con
ថាខ្ញុំនឹងជាគំរូអាក្រក់ដល់សង្គមខ្ញុំចង់សួរទៅអធិរាជមហាសាច់ឯងថាតើអធិរាជមហាសាច់ឯងរាល់ថ្ងៃហ្នឹងធ្វើអីល្អខ្លះឲ្យដល់សង្គមខ្មែរយើងឥឡូវខ្ញុំចង់ទៅសួរប៉ុណ្្នឹងឯងបើគិតថាខ្ញុំម្នាក់ហ្នឹងបំពល់របស់ស្រុកខ្មែរជាគំរូអាក្រក់ដល់គេតើអធិរាជមហាសាច់ហ្នឹងជាគំរូល្អប៉ុណ្ណាឲ្យជួយបកស្រាយឲ្យខ្ញុំមើលផងណាជួយបកស្រាយមកជួយបកស្រាយមកណាខ្ញុំទទួលស្គាល់ចាថាខ្ញុំរស់នៅស្រុកខ្មែរប្រទេសខ្មែរខ្ញុំកូនខ្មែរគួរតែរក្សាតម្លៃស្ត្រីខ្មែរប្រពៃណីខ្មែរប៉ុន្តែខ្ញុំអត់បានធ្វើអីប្រះចាកនៅប្រពៃណីខ្មែរអត់ទាន់មាននេះពេលកម្មវិធីទៅវត្តខ្ញុំស្លៀកហូលប្រមួងពេលកម្មវិធីជប់លៀងខ្ញុំស្លៀកតាមបែបស្ទាយរបស់ខ្ញុំចាតើមានទេតើធ្លាប់មានអ្នកដែរស្រុកខ្មែរយើងឧទាហរណ៍ខ្ញុំទទួលស្គាល់មួយបើសិនចេះណាបើសិននៅស្រុកខ្មែរយើងមានច្បាប់មួយនារីខ្មែរទាំងអស់ហាមស្លៀកប៊ីកានី50អូខេខ្ញុំស្របតាមនឹងគ្នាចាបើសិនជាច្បាប់ស្រុកខ្មែរយើងចែងឲ្យអញ្ចឹងហ្មងថានារីខ្មែរជានារីដែលសភាពរំទុំដាច់ខាតគឺមិនត្រូវស្លៀកប៊ីកានីទៅលេងសមុទ្រហែលទឹកឬក្នុងអាងទឹកបើចែងច្បាប់នឹងខ្ញុំគោរពតាមចាព្រោះខ្ញុំរងងាយអត់តបានធ្វើអីប្រះចាប្រពៃណីទេចូលមើលអាខោនរបស់ខ្ញុំឲ្យច្បាស់សិនទៅចាំនិយាយពីខ្ញុំណាចាំនិយាយពីខ្ញុំចង់សួរគាត់អញ្ចឹងហើយមួយវិញទៀតខ្ញុំនិយាយខ្លីៗឯងខ្ញុំអត់និយាយច្រើនមួយគាត់ទេមួយវិញទៀតខ្ញុំចង់សួរគាត់រឿងដែលគាត់បង្ហោះខ្ញុំណាបង្ហោះថាបង្ហោះខ្ញុំថាខ្ញុំមានខ្នងនេះហើយគាត់យករូបរបស់ខ្ញុំទៅបង្ហោះខ្ញុំក៏បានសរសេរដែរអ្នកទាំងអស់គ្នាជួយស្ដាប់ណាថ្ងៃមិញហ្នឹងខ្ញុំក៏បានយករូបគាត់ទៅបង្ហោះប៉ុន្តែមិនមែនបង្ហោះអីទេគឺខ្ញុំបង្ហោះចោតជាសំណួរចាខ្ញុំបានបង្ហោះចាឥឡូវខ្ញុំអានឲ្យស្ដាប់ណាខ្ញុំគ្រាន់តែបង្ហោះថាអញ្ចេះទេណាអធិរាជមហាសាច់គាត់ជានរណាអាហ្នឹងណាសារដែលខ្ញុំបានបង្ហោះថ្ងៃមិញណាខ្ញុំមិនធ្លាប់ស្គាល់គាត់ទេតែប៉ុន្មានថ្ងៃនេះខ្ញុំឃើញគាត់យករូបខ្ញុំទៅបង្ហោះនិង live វីដេអូនិយាយពីខ្ញុំពេលដែលខ្ញុំបង្ហោះទៅណាអញ្ចឹងហើយល្ងាចនេះខ្ញុំក៏មានរឿងនិយាយឆ្លើយតបទៅគាត់វិញដែរកុំភ្លេចមើលការ live របស់ខ្ញុំថ្ងៃនេះផងដើម្បីឲ្យជ្រាបច្បាស់ថាអ្វីជាអ្វីអាហ្នឹងគឺជាសារដែលខ្ញុំឆ្លើយតបទៅគាត់នៅថ្ងៃមិញឆ្លើយតបទៅអធិរាជមហាសាច់ថ្ងៃមិញណាចាចាំស្ដាប់ទាំងអស់គ្នាហើយគាត់ក៏បានយកអាសារដែលខ្ញុំបង្ហោះភ្ជាប់ជាមួយនឹងរូបរបស់ខ្ញុំចាគាត់ក៏បានសរសេរហើយចាំខ្ញុំបកស្រាយជូនគាត់វិញណាអធិរាជមហាសាច់គាត់ថាចំដេននីខ្វាន់សួរថាខ្ញុំជាអ្នកណាគាត់បង្ហោះលើ account របស់គាត់ណាចាហើយខ្ញុំក៏ឆ្លើយអើហើយគាត់សួរទៀតចង់មានន័យយ៉ាងម៉េចខ្ញុំក៏ចង់ឆ្លើយតបដែរអធិរាជមហាសាច់ណាខ្ញុំសង្ឃឹមថាលោកកំពុងតែចូលមើលការ live របស់ខ្ញុំដែរខ្ញុំគ្រាន់តែបង្ហោះសួរថាអធិរាជមហាសាច់ជាអ្នកណាអត់មានន័យអីទេគឺគ្រាន់តែចង់ដឹងព្រោះខ្ញុំមិនដែរស្គាល់លោកចាប៉ុន្តែលោកបែរជាយករូបរបស់ខ្ញុំទៅបង្ហោះទៅនិយាយ live និយាយពីខ្ញុំណាឥឡូវខ្ញុំឆ្លើយតបអញ្ចឹងណាហើយអត់មានន័យម៉េចទេន័យដែលខ្ញុំបង្ហោះនោះគឺខ្ញុំចង់សួរថាអធិរាជមហាសាច់ជាអ្នកណាព្រោះខ្ញុំមិនដែរស្គាល់ណាចាំស្ដាប់ណាហើយគាត់ទៅសេឲ្យខ្ញុំទៀតអធិរាជមហាសាច់គាត់ទៅសេឲ្យខ្ញុំទៀតគាត់ថាឬអ្នកអាងខ្នងអាងមានលុយដើម្បីគម្រាមឲ្យខ្ញុំឲ្យខ្ញុំខ្លាចអ្នកខ្ញុំសួរថាខ្ញុំមានខ្នងឯណានេះខ្ញុំលក់តលែលក់តក្រែម្សៅរស់ស៊ីនេះខ្ញុំអត់មានខ្នងទេចាខ្ញុំជាប្រជាពលរដ្ឋធម្មតាគ្មានខ្សែមន្ត្រីរាជការអីទេខ្ញុំចង់ប្រាប់ទៅអធិរាជមហាសាច់អញ្ចឹងថាខ្ញុំជារាជសាមញ្ញជាតារាសម្ដែងកប៉ិកកប៉ុកចាសម្ដែងទៅប្រហែល4-5បទទេកប៉ិកកប៉ុកឯងជាតារាសម្ដែងអន់ៗនេះខ្ញុំមិនជាតារាសម្ដែងលំដាប់កំពូលស្រុកខ្មែរឯងខ្ញុំជាតារាសម្ដែងធម្មតាជាប្រជាពលរដ្ឋដូចតែលោកដែរអញ្ចឹងណាគឺអត់មានខ្សែអត់មានខ្នងអីទេខ្ញុំឆ្លើយតបទៅលោកវិញណាសង្ឃឹមថាលោកទទួលយកបានហើយមួយទៀតគាត់ដាក់ថាសំទោសខ្ញុំមិនខ្លាចអ្នកឯងទេខ្លាចគំរាមចាមិនខ្លាចគំរាមអ្នកឯងទេអញ្ចឹងខ្ញុំប្រាប់ថាខ្ញុំអត់ទាន់បានគំរាមអធិរាជមហាសាច់ឯងសំបីតែមិនតិចចាអ្នកទាំងអស់គ្នាអាចចូលមើលក្នុងការសរសេររបស់ខ្ញុំណាខ្ញុំគាត់តែសួរថាគាត់ជាអ្នកណាព្រោះខ្ញុំមិនដែរស្គាល់ហើយខ្ញុំក៏បានសួរទៀតថាប្រហែលថ្ងៃនេះឃើញគាត់យករូបខ្ញុំទៅបង្ហោះណាឥឡូវខ្ញុំច្បាស់ស្រាយរបស់គាត់ណាហើយក៏គាត់សរសេរដែរខ្ញុំគឺជាប្រជាពលរដ្ឋធម្មតាបើគ្រាន់តែរិះគន់អ្នកឯងក្តៅក្រហាយហើយមិនទទួលយកការពិតខ្ញុំហ៎ស្គាល់ខ្ញុំឲ្យច្បាស់ស្គាល់ដេននីខ្វាន់ឲ្យច្បាស់អធិរាជមហាសាច់ណាខ្ញុំនិយាយភាសាស្រួលទៅកាន់លោកចាខ្ញុំនិយាយភាសាស្រួលទៅកាន់លោកណាចាខ្ញុំអត់មានក្តៅក្រហាយទេចា
ចំពោះការរីកុនណាដើម្បីស្ថាបនាខ្ញុំទទួលយកមិនមែនដូចលោករីកុនខ្ញុំនឹងរីកុនអត់ដឹងរីកុនបែបម៉េចខ្ញុំពិបាកនិយាយណាហើយខ្ញុំក៏អត់មានក្តៅក្រហាយដែរប៉ុន្តែខ្ញុំគ្រាន់តែវាឆ្ងល់ណាគ្រាន់តែឆ្ងល់ក្នុងចិត្តដឹងខ្ញុំឆ្ងល់រឿងអីហ៎ខ្ញុំឆ្ងល់ថាខ្ញុំស្លៀកឈុតប៊ីកានីទៅហែទឹកលេងខ្លួនខ្ញុំសោះហេតុអីក៏លោកមកខ្វល់ខ្វាយរឿងខ្ញុំមិនម៉េចអាហ្នឹងខ្ញុំបកស្រាយទៅលោកណាខ្ញុំមកផលិតផលសម្រាប់រៀងសោះហើយទៀតចាំអានអស់សិនភាពអត់ហើយចង់អ្នកឯងក្តៅក្រហាយហើយមិនទទួលយកការពុតខ្ញុំអត់មែនអត់ខ្ញុំអត់ទទួលយកការពុតទេខ្ញុំទទួលស្គាល់ថាខ្ញុំស្លៀកបុតស្លៀកឈុតប៊ីកានីហ្នឹងវាស៊ីស៊ីប៉ុន្តែស៊ីស៊ីអាចទទួលយកបានអ្នកទាំងអស់គ្នាជាង 2,000 អ្នកអាចចូលមើលក្នុង account Denny Khwan តែកំពុងឡាយចូលមើលហើយគិតថាតើឈុតដែលនាងខ្ញុំបានបង្ហោះនឹងវាសិចស៊ីយ៉ាងណាវាបង្ហាញកេរខ្មាស់យ៉ាងណាវាបង្ហាញទ្រង់លិចធ្លោយ៉ាងណាណាចូលមើលទៅហើយចាំចូលមក comment ខ្ញុំវិញដែលកំពុងតឡាយនេះណាខ្ញុំចង់និយាយចឹងហើយទៀតយកដាវីស្មោះស្មោះយកភាពកាហាយធ្វើបាបខ្ញុំខ្ញុំអីក៏តាមចិត្តរូបខ្ញុំម្នាក់នេះស្លាប់ដោយពស់រស់ដោយអង្កែបខ្ញុំអត់ខ្វល់ថាអាទរាញឯងជាមនុស្សបែបណាស្លាប់ដោយពស់រស់ដោយអង្កែបមិនគឺខ្ញុំអត់ខ្វល់ទេសំខាន់ខ្ញុំវាមិនដែលស្គាល់ចាមិនដែលស្គាល់មិនដែលធ្លាប់មានទំនាស់មិនដែលធ្លាប់មានបញ្ហាចាមិនដែលធ្លាប់មានបញ្ហាណាខ្ញុំចង់បកស្រាយទៅអញ្ចឹងខ្ញុំអានឲ្យអស់ចាំខ្ញុំបកស្រាយអស់ទៀតខ្ញុំនិយាយតទៀតចង់ធ្វើហើយរូបខ្ញុំម្នាក់នេះស្លាប់ដោយពស់រស់ដោយអង្កែបអ្នកចង់ធ្វើអីមកលើរូបខ្ញុំក៏តាមសบายកុំប្រាភាសានឹងខ្ញុំជាមនុស្សមិនមែនខ្ញុំឆ្លោះមួយអ្នកឯងអ្នកឯងខំតែបោះប៉ុណ្ណឹងខ្ញុំទៅសម្លាប់អ្នកឯងខ្ញុំអត់ទេខ្ញុំជាប្រជាពលរដ្ឋខ្ញុំជាប្រជាពលរដ្ឋជាមនុស្សស្រីទុនខ្សោយម្នាក់ចាអត់មានអីដែលខ្ញុំត្រូវទៅធ្វើបាបលោកកើតទេព្រោះលោកជាមនុស្សប្រុសហើយខ្ញុំជាមនុស្សស្រីខ្ញុំទៅធ្វើបាបអីកើតណាខ្ញុំចង់ប្រាប់ចង់បញ្យល់ទៅអធិរាជអញ្ចឹងណាឥឡូវជួយសារផងណាហើយមួយទៀតគាត់ថាតែខ្ញុំចង់ប្រាប់អ្នកផងដែរថាខ្ញុំគ្មានអ្វីតបតទេព្រោះខ្ញុំគឺជាពលរដ្ឋធម្មតាបើមិនមានអីតបតយករូបខ្ញុំទៅសារធ្វើអីចាបើសិនជាគិតថាខ្លួនឯងជាប្រជាពលរដ្ឋធម្មតាដែរតើទៅខ្វល់ខ្វាយអីរឿងអ្នកដតីជាសិទ្ធិរបស់ឯកជនណាចាខ្ញុំអានទៀតគាត់រងចាំខ្ញុំបកស្រាយឥឡូវខ្ញុំបកស្រាយណាចាឥឡូវខ្ញុំចង់សួរទៅអធិរាជមហាសាច់ថាឈុតខ្ញុំស្លៀកនឹងតើបំផ្លាញប្រពៃណីយ៉ាងណាណាចាបំផ្លាញប្រពៃណីយ៉ាងណាជួយប្រាប់ផងចាប្រពៃណីខ្ញុំជាមនុស្សម្នាក់ដែរនេះខ្ញុំណាដែលនេះខ្វាន់ខ្ញុំជាអ្នកមនុស្សម្នាក់ដែលរៀនតាំងពីថ្នាក់ទី1រហូតដល់ខ្ញុំរៀនចប់ទី12ហើយខ្ញុំរៀនបានខ្ពស់ហើយគ្រប់អាងហែលទឹកគឺគេដាក់ថាបើមិនស្លៀកឈុតហែលទឹកគេដល់ហែលទេចាគឺអញ្ចឹងចង់ស្ដាប់ឲ្យខ្ញុំពន្យល់ទៅគាត់សិនខ្ញុំជាមនុស្សម្នាក់ណាដែលមានម៉ែមានឪចាមិនមែនអ្នកខ្លះសិតតែខមមែនថាម៉ែឪឃើញចឹងវិញក្អួតឈាមម៉ែខ្ញុំគាត់ចេះបន្តខ្ញុំគាត់ដឹងចរិតកូនគាត់ចាគាត់ដឹងចរិតហើយគាត់ចេះមើលការស្លៀកពាក់ដែរចាណាហើយដូចគាត់អញ្ចឹងគាត់ចង់ឲ្យខ្ញុំស្លៀកមិនចង់ឲ្យខ្ញុំស្លៀកអាវកក្អមណាអាវដែលវែងចឹងកក្អមខោចឹងវែងទៅលេងទឹកមែនអត់ទេណាតាមស្ថានភាពបើនិយាយពីស្ថានភាពលំដាប់គេហ្មងណាអ្នកដែលគាត់ធ្លាប់ដើរលេងគាត់ដឹងហីសុបិតតែយើងស្លៀកខោវែងអាវវែងគេអត់ឲ្យស្លៀកទេខូចហាងអាហាយទឹកគេចាខ្ញុំធ្លាប់ទៅថត MV មួយមានពួកម៉ាក់ខ្ញុំម្នាក់វាចង់សុំស្លៀកខោវែងទៅគេអត់ឲ្យស្លៀកអីចាគឺត្រូវស្លៀកឈុតហាយទឹកឈុតហាយទឹកវាមានតាមប្រភេទទៀតមានអាប្រភេទរបៀបសពតមានអាប្រភេទបែបប៊ីកានីវាមានស្ទាយផ្សេងផ្សេងគ្នាណាសម្រាប់ការដែលយើងជ្រើសយកទៅស្លៀកពាក់មិនមែនគ្រាន់តែឃើញស្លៀកប៉ុណ្្នឹងមករីកុនមកជន់ប្រលិចទេមិនបាច់ចាំមកចូលនិយាយមួយខ្ញុំទេព្រោះខ្ញុំដឹងច្បាស់ណាខ្ញុំរៀនបានខ្ពង់ខ្ពស់ដែរខ្ញុំដឹងថាវប្បធម៌ខ្មែរប្រពៃណីខ្មែរមិនចាបើសិនជាខ្ញុំជាមនុស្សប្លែកប្រពៃណីខ្មែរខ្ញុំស្លៀកលីអូស្លៀកប៊ីកានីចូលទៅសុភះលោកអាហ្នឹងខ្ញុំខុសហើយហើយខ្ញុំស្លៀកប៊ីកានីដើរតាមផ្សារតាមអីអាហ្នឹងខ្ញុំខុសហើយវាឈួតតែឯងហីចាប៉ុន្តែមើលកលៈទេសៈមើលណាជួយមើលកលៈទេសៈផងថាអាហ្នឹងជាអ្វីទាំងតាឈុតដែលខ្ញុំស្លៀកហ្នឹងវាជាឈុតអីគេបានយកមករីកុននឹងនេះខ្ញុំចង់សួរតារាធារីអញ្ចឹងណាថាឈុតដែលខ្ញុំស្លៀកហ្នឹងវាជាឈុតអីសម្រាប់អីពេលណាណាហើយគាត់ប្រាភាសាថាស្អីតម្លៃស្រីខ្មែរហោ9បាត់តណាអស់ហើយខ្ញុំគាត់ចង់សួរថាហោ9ហ្នឹងគេស្លៀកនៅពេលណាខ្ញុំចង់សួរតារាធារីប៉ុណ្ណឹងណាថាហោ9ហ្នឹងគេស្លៀកនៅពេលណាគេស្លៀកនៅពេលមានកម្មវិធីបំទានចាកម្មវិធីមង្គលការតាមកម្មវិធីផ្សេងផ្សេងរបស់គេដែលត្រូវស្លៀកចាហើយមកចាំឲ្យខ្ញុំស្លៀកហោ9រងឯងហ៎ប្របីនៃរងថ្ងៃអត់មានទេបើថាមិនអោយស្លៀកប៊ីកានីអញ្ចឹងចាញ់ច្បាស់ស្រុកខ្មែរអ្នកដែលស្លក់លក់ប៊ីកានីគឺបិទអ្នកដែលលក់ឈុតប៊ីកានីចាគឺបិទច្បាប់ស្រីខ្មែរទាំងអស់គ្រប់រូបហាមស្លៀកប៊ីកានីហែលទឹកហាក់ទៅ
មុតក៏ហាមស្លៀកប៊ីកានីចាចេញច្បាប់មកអញ្ចឹងមកខ្ញុំនឹងគោរពច្បាប់ទាំងអស់គ្នាបាទគេគ្រប់គ្នាគោរពគឺខ្ញុំគោរពមកចាខ្ញុំធ្វើអីខ្ញុំធ្វើតាមច្បាប់ណាដូចជាហួសហេតុពេកខ្ញុំឆ្ងល់ដែរដូចអត់មានបញ្ហាអីសោះគាត់តែកកកកាយអារឿងតូចតាចអាជារឿងដែលសិទ្ធិបុគ្គលណាគាត់យកមកខ្វេះយកមកកកយកមកកកាយនិយាយលាយឡំចូលគ្នាខ្ញុំពិបាកទទួលយកណាចាខ្ញុំពិបាកទទួលយកណាដល់ពេលបែបនឹងពេកណាខ្ញុំឆ្ងល់ហើយចោះឆ្លើយបើណាចាជួយសៀនអ្នកមួយខ្ញុំមានរឿងនិយាយទៀតមិនមែនតែប៉ុណ្ណឹងទេហើយមានខ្លះទៀតក្រៅពីអធិរាជមហាសាច់ណារឿងអធិរាជមហាសាច់ខ្ញុំក៏អត់បានជេរគាត់អត់បានខំឬច្រឡោតអីមួយគាត់ប៉ុន្តែខ្ញុំក៏ចង់បកស្រាយទៅគាត់ពេញយល់គាត់ណាថាឈុតដែលខ្ញុំស្លៀកនោះគឺជាឈុតប៊ីកានីស្លៀកសម្រាប់ហែលទឹកហើយក៏ខ្ញុំចង់ប្រាប់គាត់មួយទៀតដែរថាណាចង់ប្រាប់គាត់មួយទៀតដែរថាឈុតប្រពៃណីខ្មែរហោប្រមួងគឺគេស្លៀកពេលទៅវត្តទៅកម្មវិធីផ្សេងផ្សេងណាចាអញ្ចឹងគឺមិនមែនយកមកស្លៀកសម្រាប់ហែលទឹកទេហើយខ្ញុំក៏ដឹងខ្លួនខ្ញុំដែរមនុស្សខ្ញុំធ្វើខុសខ្ញុំទទួលចាមនុស្សខ្ញុំធ្វើខុសគឺខ្ញុំទទួលខុសចាហើយមកឲ្យខ្ញុំទទួលខុសមិនខ្រាន់តែខ្ញុំស្លៀកឈុតប៊ីកានីហែលទឹកឲ្យខ្ញុំទទួលខុសមិនខ្ញុំសួរចម្លើយប៉ុណ្ណឹងជួយឆ្លើយខ្ញុំមកតែខ្ញុំខុសមែនគាត់ខ្ញុំស្លៀកឈុតប៊ីកានីហែលទឹកហ្នឹងចង់ឲ្យខ្ញុំទៅសុំទោសទៅមិនឥឡូវជួយឆ្លើយឲ្យខ្ញុំមកដូចហួសហេតុពេកណាដែលអត់មានរឿងអីបើថាគាត់យករូបអីផ្សេងផ្សេងមករិះគន់ឧទាហរណ៍ថារូបខ្ញុំនឹងវាស្លៀកស៊ិកស៊ីចាញ់ដោះចាញ់ចំដោះណាចាញ់ក្តិតចាញ់អីនឹងមកគាត់យកទៅបោះរិះគន់ថានេះតម្លៃស្រីខ្មែរនេះស្លៀកអញ្ចេះអញ្ចេះវាថោកទាបអាប់អោតម្លៃស្រីខ្មែរនេះដោះលើគោកក្បាលដោះចាញ់ក្បាលដោះចាញ់ក្តិតចាញ់អីនេះអានឹងវាបានវាសមប៉ុន្តែអាឈុតខ្ញុំស្លៀកនេះជាឈុតប៊ីកានីទៅលេងទឹកនេះហើយវាក៏អត់ស៊ិកស៊ីខ្លាំងណាស់អ្នកទាំងអស់គ្នាចូលមើលបើមិនជឿចូលមើល account របស់ Danny Khwan ទៅចាចាឥឡូវចូលមើល account របស់ Danny Khwan ទៅថាឈុតហ្នឹងវាជាឈុតបែបហ្មងឈុតស្រាបស្រាហ្មងខ្ញុំចង់សួរគាត់អញ្ចឹងឥឡូវជួយ share មកខ្ញុំនិយាយមួយរឿងទៀតដូចមានរឿងក្រៅពីអធិរាជមហាសាច់ណាក៏មានស្រីស្រីដែរខ្ញុំអត់យល់ទេស្រីស្រីគ្នាឯងរីកគុណគ្នាឯងសុទ្ធតែស្រីស្រីខ្លះគាត់ចូល comment លើរបស់ខ្ញុំដឹងគាត់ចូល comment ហ្មងហ៎ហ្មងក៏មិនស្រាបហ្មងទៅអញ្ចឹងចុះខ្ញុំសួរថាហេតុអីស្រីស្រីគ្នាឯងទៅបន្ទាបបន្ថោតតម្លៃស្រីស្រីដូចគ្នាខ្ញុំសួរអញ្ចឹងចង់សួរតែស្រីស្រីអញ្ចឹងណាស្រីស្រីខ្លះក៏មានហេតុផលរបស់គាត់ណាអ្នកខ្លះរីកគុណយើងរីកគុណពាត់ជន់ពលិចរីកគុណចណែនយើងហ្មងស្រីស្រីខ្លះដោយសារអីដោយសាររូបរាងគាត់មិនស្អាតដូចខ្ញុំហើយមួយទៀតខ្ញុំអត់ខ្វល់ទេចាខ្ញុំនៅផ្ទះខ្ញុំខ្ញុំញ៉ាំបាយផ្ទះខ្ញុំសិតបុគ្គលខ្ញុំអត់បានយកខ្លួនរបស់អ្នកណាជាមិនបានយកខ្លួនកូនគាត់ប្អូនគាត់ប្រពន្ធគាត់មកស្លៀកទេគឺខ្ញុំស្លៀកខ្លួនខ្ញុំចាលុយខ្ញុំអ្នកទិញសម្លៀកបំពាក់នឹងទៅស្លៀកចាហេតុអីក៏មកក្តៅក្រហាយរឿងខ្ញុំបើថាខ្ញុំស្លៀកនឹងចេញក្បាលដោះចេញក្បាលពោះធ្លេធ្លេចេញអុកណូកដាវាចេញរោមរុយរុយអីហ្នឹងទៅអាហ្នឹងមិនថាវាខុសវាអាក្រក់មើលប៉ុន្តែចូលមើលឈុតខ្ញុំម្ដងទៀតមើលតើវាបែបម៉េចខ្ញុំចង់ឲ្យចូលមើលអញ្ចឹងចង់ឲ្យចូលមើលអញ្ចឹងណាដូចជាហួសហេតុពេកពេកខ្លះពេកទៀតអត់ពេកដាក់មួយអានេះអត់ពេកអីនិយាយត្រូវ idol ចាអរគុណមួយទៀតនេះរូបទូចហ្នឹងមែនអត់ទេខ្ញុំសោតមិញនេះមើលតែគាត់ចង់ឲ្យស្លៀកសរងចង់កងហែទឹកប្រហែលជាអញ្ចឹងក៏ខ្ញុំមិនដឹងដែរគឺខ្ញុំមិនចង់និយាយច្រើនមួយគាត់ទេអ្វីដែលខ្ញុំចង់និយាយអ្វីដែលខ្ញុំចង់បកស្រាយគឺខ្ញុំបកស្រាយទៅគាត់ហើយថាឈុតហ្នឹងវាមិនខុសទេព្រោះខ្ញុំស្លៀកហែទឹកញ៉ាំបានទៅបំផ្លាញប្របីនេះប្របីនេះបំផ្លាញណាគាត់តែខ្ញុំទៅធ្វើប៉ោលីអាវ៉ាសាយជក់គ្រឿងញៀនឆក់ផ្លន់ធ្វើចោលធ្វើអីទៅខ្ញុំជាមនុស្សពោសង្គមគេថាត្រូវតែកន្លែងវាជាសិទ្ធិរបស់យើងហ្នឹងចាក្នុងការនេះយល់ទេតែគឺយើងមិនឲ្យអាសិទ្ធិរបស់យើងហ្នឹងទៅរំលោភលើច្បាប់គេមើលឲ្យគេដឹងហើយអូនក៏ចេះនិយាយដែរក៏យល់អាចំណុចហ្នឹងឯងមនុស្សរៀនបានតែមិនរៀនចប់មតីណារៀនបានខ្ពង់ខ្ពស់ម្នាក់ដែរតាមែនខ្ញុំរៀនបានទៀតមិនយល់ថាអ្វីជាអ្វីណាមិនយល់ថាប្រពៃណីខ្មែរជាអ្វីអីជាអ្វីណារៀនគ្រូក៏បានបង្ហាត់អំពីអាចឹងចឹងដែរប៉ុន្តែពេលខ្លះលើពេលខ្លះគាត់រីគុណដូចខ្វះរឿងយកមកនិយាយបើគាត់រីគុណយកអាចំណុចផ្សេងផ្សេងមកនិយាយខ្ញុំអត់មានថាអត់មានប្រកាន់ទេណាខ្ញុំអត់មានថាអត់មានប្រកាន់អត់មានខ្វល់ទេប៉ុន្តែគាត់រីគុណនេះដូចខ្ញុំអត់យល់ហ្មងហ៎អត់ដឹងថារីគុណបែបម៉េចចាអត់ដឹងថាគាត់រីគុណបែបម៉េចយករូបខ្ញុំនឹងទៅបង្ហោះទៅណាណីសើថាអញ្ចឹងចុះ
ខ្ញុំអត់យល់ពីគាត់ហើយគាត់ចង់ឲ្យខ្ញុំកាត់បន្ថយកាត់បន្ថយបែបម៉េចបរងថ្ងៃខ្ញុំកាត់បន្ថយអស់ហើយនេះចូលមើល account bodden នេះខ្វាន់មើលតើវាស៊ិចស៊ីដល់កម្រិតណាចូលមើល account ខ្ញុំសិននៅចាខ្ញុំស៊ិចស៊ីនៅពេលដែលខ្ញុំចូលរួមកម្មវិធីផ្ទាល់ខ្លួនរបស់ខ្ញុំឬក៏កម្មវិធីមិត្តភ័ក្ដិរបៀបជប់លៀងប៉ុន្តែសិចស៊ីស៊ិចស៊ីមានកម្រិតរបស់ខ្ញុំដែរស៊ិចស៊ីពេលដែលខ្ញុំទៅលេងសមុទ្រហែលទឹកការហ្នឹងគឺខ្ញុំស៊ិចស៊ីប៉ុន្តែពេលនៅផ្ទះគឺខ្ញុំពាក់អាវធម្មតាខ្ញុំមិនមែននៅផ្ទះទៅឈួតថ្ងៃថ្ងៃគួយទៅស៊ិចស៊ីចេញទៅដោះចេញធ្លេធ្លេអញ្ចឹងរាល់ថ្ងៃណាអាហ្នឹងគេហៅឈួតទេហើយមួយទៀតណាខ្ញុំសូមផ្ដាំទៅហ្វេនហ្វេនរបស់គាត់មួយចំនួនណាចូលមកជេរខ្ញុំក្នុងហ្នឹងណាគួរយកខួរក្បាលតែគិតខ្លះខ្ញុំអត់ទាន់បានជេរអធិរាជមហាសាច់សំបីតែមួយម៉ាត់ហើយខ្ញុំក៏មិនមែនជាមនុស្សម្នាក់ដែលបំពល់សង្គមដែរយល់ទេចាំតាមមួយនេះមកហួសហ្មងចាវាហួសវាលើសចាហួសឲ្យវាលើសហ្មងអូខ្លាំងនេះអានេះនេះគេគាត់វាវាសាច់ចូលមកនឹងអខុននឹងក្តីចាយធ្វើល្អរាប់រយដងដល់ពេលពួកឯងតិចខុសគេចាប់កំហុសមិនទៅរហូតចាមនុស្សយើងគឺចឹងចាប៉ុន្តែខ្ញុំអត់ខ្វល់ទេហើយអីសូលីដាសុកថតស្រាប់ទៅចាយខ្ញុំគ្រប់ត្រួតចាតាមនុស្សយើងណាលីដាសុកណាអាខោនឹងក៏ខ្ញុំដឹងថាជាអាខោ fake ដែរពួកយករូបក្មួយខ្ញុំទៅដាក់ហើយចូលមកខមមិនខ្ញុំទៀតណាបើខ្លាំងយកអាខោពិតមកនិយាយតលតលមុខមកពួកខ្ញុំជាមនុស្សអ្នកដូចចិត្តនិយាយតលមុខអញ្ចឹងណាចាហើយមកឲ្យខ្ញុំថតស្រាប់ថតស្រាប់ដើម្បីអីចាមនុស្សខ្ញុំមានកែខ្មាស់ដែរតាចាគាត់តែគាត់តែខ្ញុំស្លៀកប៉ុណ្្នឹងគឺអត់ខុសទេមិនមែនខ្ញុំស្លៀកចេញចេញកែមចេញអីដូចគាត់និយាយវាអាក្រក់ស្ដាប់ណាស្រឹងខ្ញុំចេញកែមចេញចុងឥឡូវរកចុងឲ្យខ្ញុំឲ្យឃើញសិនមកត្រង់ណាដែលថាចេញចុងចិត្តចេញចុងអីបញ្ហាខ្ញុំដូចគាត់យកឈុតរូបខ្ញុំមួយទៀតចឹងអារូបឈុតសដែលខ្ញុំអង្គុយសើចអីហ្នឹងជាឈុតដែលខ្ញុំថតសម្រាប់បិទផ្សារផ្សព្វផ្សាយផលិតផលឈុតមុខអីក្រៀមលាបមុខរៀបខ្លួនរបស់ខ្ញុំអីហ្នឹងក៏គាត់យករបស់ខ្ញុំទៅបង្ហោះដែរខ្ញុំមិនដឹងថាចេតនាគាត់ដើម្បីអីដើម្បីឲ្យមានចំនួនដើម្បីឲ្យមានការតបតឬក៏មិនខ្ញុំក៏អត់ដឹងដែរប៉ុន្តែជូនទៅមករោងហ្នឹងឯងប្រាប់អញ្ចឹងហ៎ជូនទៅមករោងហ្នឹងជូនទៅមកដូចខ្ញុំប្រាប់អញ្ចឹងជូនទៅម្ដងហ្នឹងឯងអត់មានអីត្រូវជូនគាត់ច្រើនទេអត់មានត្រូវនិយាយតបតមកគាត់ច្រើនទេខ្ញុំគាត់ចង់បកស្រាយដើម្បីឲ្យ fan ទាំងអស់គ្នាបានដឹងបានយល់ណាខ្ញុំអត់មានអីនិយាយច្រើនមកគាត់អត់មានអីទៅបកចំនួនមកគាត់ទេចាព្រោះខ្ញុំជាមនុស្សម្នាក់ដែលសង្គមគេស្គាល់ច្រើនដែរហើយគាត់កូនខ្ញុំមិនដឹងថាគាត់ជាមនុស្សម្នាក់ដែលសង្គមគេស្គាល់គាត់ច្រើនបែបម៉េចអីបែបម៉េចក៏ខ្ញុំមិនដឹងដែរប៉ុន្តែខ្ញុំដឹងថាខ្ញុំជាមនុស្សមហាជនជាមនុស្សដែលគេស្គាល់ខ្ញុំច្រើនចូលមើលតែ account Facebook ខ្ញុំដឹងទៅហើយដឹងហើយណាចាថាគេស្គាល់ខ្ញុំប្រមាណអ្នកអីប្រមាណអ្នកដឹងហើយចាខ្ញុំធ្វើអីខ្ញុំចេះគិតពីតម្លៃខ្លួនខ្ញុំណាព្រោះម៉ែអើបង្កើតខ្ញុំមកមិនមែនបង្កើតឲ្យមកឲ្យខ្ញុំអាវ៉ាសាយទេចាហើយមួយទៀតម៉ែខ្ញុំបង្កើតខ្ញុំមកក៏មិនមែនសម្រាប់ផ្គប់ចិត្តលោកឯងទាំងអស់គ្នាបង្កប់ឲ្យខ្ញុំស្លៀកសភាពសភាពបង្កប់ឲ្យខ្ញុំពាក់ដៃវែងដៃវែងបង្កប់ឲ្យខ្ញុំពាក់ខោជើងវែងជើងវែងខ្ញុំមិនធ្វើតាមអ្នកឯងរហូតណាសិទ្ធិសេរីភាពរបស់ខ្ញុំចាខ្ញុំចង់ស្លៀកអីវាជាឈុតសិទ្ធិរបស់ខ្ញុំប៉ុន្តែធ្វើម៉េចខ្ញុំស្លៀកម៉េចក៏មិនឲ្យហួសព្រំដែនកំណត់ដែលជាស្ត្រីខ្មែររបស់យើងគេកំណត់ឲ្យនឹងដែរចាអត់មានអីនិយាយឈុតទេហើយចូលរហូតខ្ញុំថា account ណាបើបានទៅចូលមក comment ទាំងហ្នឹងយក account ពិតមកកុំយក account คล้ายคล้ายមកនិយាយខ្ញុំអត់មានអីត្រូវមកតបតជាមួយនឹង account คล้ายคล้ายយកមកជេរខ្ញុំទេនេះខ្ញុំចិត្តនិយាយអីគឺនិយាយពិតឥឡូវមានអ្នកចង់និយាយមកគាត់ជាមនុស្សមិនស្គាល់ពីតម្លៃមនុស្សខ្ញុំអត់ដឹងទេចាខ្ញុំអត់ដឹងថាអ្នកណាជាមនុស្សមិនស្គាល់តម្លៃមនុស្សទេគាត់ថាខ្ញុំគាត់តែចង់បកស្រាយទៅអ្វីដែលគាត់និយាយចាទៅអ្វីដែលគាត់និយាយតែគាត់និយាយមកលើខ្ញុំថាខ្ញុំជាមនុស្សបំពល់សង្គមបំពល់ទាំងណាចាខ្ញុំក៏ជាមនុស្សម្នាក់ដែលជួយសង្គមច្រើនដែរខ្ញុំមិនមែននិយាយយកគេហៅថាយកមិនមែនជាមនុស្សម្នាក់ដែលគេហៅនិយាយយកមុខធ្វើបន់យកមុខទេអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ខ្ញុំហ្មងតាំងពីខ្ញុំមុនចូលសិល្បៈខ្ញុំដើរទៅធ្វើការងារសង្គមជួយសង្គមហ្មងជួយតាមលទ្ធភាពទៀតព្រោះម៉ែឲ្យខ្ញុំមិនមែនអ្នកមានទេម៉ែឲ្យខ្ញុំអ្នកស្រែអ្នកចកាណោះពុកខ្ញុំធ្វើស្រែធ្វើចកាឯងបើមិនជឿទៅដល់ផ្ទះខ្ញុំនៅព្រះវិហារបានផ្ទះខ្ញុំផ្ទះអ្នកស្រែហ្មងម៉ែឲ្យខ្ញុំមិនមែនជាអ្នកមានទេគាត់ថាមិនរស់មិនប្រវាជីវភាពគាត់ប៉ុណ្ណឹងចាឲ្យខ្ញុំក៏មិនមែនអ្នកមានទេដូចខ្ញុំដើរជួយគេរាល់ដងគឺជួយតាមលទ្ធភាពឯងចាំលុយកាក់ដែលខ្ញុំរកបានពីការរកស៊ីរបស់ខ្ញុំទុកមួយចំណែកធំសម្រាប់ពង្រីកការងាររកស៊ីរបស់ខ្ញុំហើយមួយចំណែកផ្សេងទៀតគឺខ្ញុំទុកសម្រាប់ជួយសង្គម
ចានឹងជាអ្វីដែលជាទឹកចិត្តរបស់ខ្ញុំហើយដូចស្អែកវិញអញ្ចឹងគឺខ្ញុំត្រូវទៅទៀតហីដោយសារអីដោយសារខ្ញុំជាមនុស្សម្នាក់ដែលទោះបីជាអ្នកខ្លះនិយាយថាខ្ញុំស៊ីស៊ីមិនគឺខ្ញុំមិនខ្វល់ទេសំខាន់គឺខ្ញុំដឹងពីខ្លួនខ្ញុំច្បាស់ជាងអ្នកណាទាំងអស់មិនបាច់អ្នកឯងមកច្អល់ថាអ្នកឯងជាមនុស្សចេះនឹងមនុស្សចុះអ្នកឯងអាក្រក់អញ្ចឹងអ្នកឯងអាក្រក់ចឹងខ្ញុំមានកញ្ចក់តាចាខ្ញុំឆ្លោះខ្លួនខ្ញុំរាល់ថ្ងៃខ្ញុំដឹងខ្លួនខ្ញុំតាចង្គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនឹងឯងមិនមាត់តម្លៃរបស់ខ្ញុំមិនមែននៅលើមាត់អ្នកឯងដែលនិយាយថាខ្ញុំផោកគឺខ្ញុំផោកទៅតាមមាត់អ្នកឯងណាចាតម្លៃខ្ញុំគឺខ្លួនខ្ញុំអ្នកឲ្យតម្លៃខ្លួនខ្ញុំណាខ្ញុំមិនមែនចង់ឲ្យអ្នកឯងមកឲ្យតម្លៃខ្ញុំណាខ្ញុំមិនខ្វល់ទេខ្ញុំធ្វើអីជារឿងសិទ្ធិរបស់ខ្ញុំសំខាន់ការដែលធ្វើនឹងកុំទៅប៉ះពាល់កុំទៅប៉ះពាល់សិទ្ធិគេផ្សេងទៅបានហើយខ្ញុំគិតតែអញ្ចឹងសម្រាប់ខ្លួនខ្ញុំហើយដូចលើហួហេតុហើយក៏ចង់ដឹងថាសង្គមតែគាត់និយាយថាបំផ្លាញសង្គមនឹងខ្ញុំបំពោសង្គមនឹងខ្ញុំបំពោទាំងណាខ្ញុំមានតែជួយសង្គមចាឬខ្ញុំមានតែជួយសង្គមខ្ញុំមានបំពោសង្គមអីទេគ្រាន់តែស្លៀកពាក់ប៉ុណ្្នឹងខ្ញុំជឿថាវាមិនមែនជាកំហុសធ្ងន់ធ្ងរដល់ថ្នាក់បំពោសង្គមទេចាមើលការស្លៀកពាក់ខ្ញុំឡើងវិញចូលមើលឡើងវិញអធិរាជមហាសាច់យកមកមើលម្ដងហើយម្ដងទៀតគុណបោកដកចែកចាថាវាយ៉ាងម៉េចណាកុំឲ្យខ្ញុំនិយាយច្រើនខ្ញុំក៏មានបញ្ហាអត់ធ្លាប់ស្គាល់ហើយក៏មិនចង់មានចំនួនមួយណាដែរពួកគូកម្មាខ្ញុំអ្នកទាំងអស់គ្នាដឹងហើយគឺមួយរយៈប្រហែលជាប្រមាណខែហ្នឹងមួយរយៈហ្នឹងគឺខ្ញុំគ្មានពេលទេគឺខ្ញុំរវល់ចុះខេតពីខេតមួយទៅខេតមួយពីខេតមួយទៅខេតមួយទៅបានសម្រាប់ថ្ងៃនេះនេះចាំទៅបានសម្រាប់ថ្ងៃនេះទេចាំគិតសម្រាប់ថ្ងៃហ្នឹងពីម្សិលជីឡានតាំងពីងាកមករហូតដល់យប់ជ្រៅត្រង់តែម្ដងពេញចាស់ជីពីប៉ោយប៉ែតមកជីវិតខ្ញុំមិនខំប្រឹងរកស៊ីរកលុយមកបានលុយនឹងខ្លះធ្វើបកបការងារបរិទ្ធមុខរបរខ្លះទុកខ្លួនឯងខ្លះធ្វើការងារសង្គមខ្លះដូចស្អែកអញ្ចឹងចាមានបងចន្ទរានោះគាត់មកប្រាប់ថាមានអ្នកត្រូវការជំនួយតិចតួចអីអញ្ចឹងខ្ញុំវាមិនមានខ្ញុំជួយបានតិចតួចខ្ញុំមិនមែនជួយម្ដងនឹងឲ្យគេមានមួយជីវិតទេឲ្យសុខស្រួលមួយជីវិតទេប៉ុន្តែការជួយរបស់ខ្ញុំនឹងក៏វាដោះគេហៅថាដោះភាពស្រែកឃ្លានដោះតัวគាត់មកជួយសម្រាលបានមួយរយៈដែរខ្ញុំចង់និយាយអញ្ចឹងណាប៉ុន្តែក៏វាក៏ជាទឹកចិត្តរបស់ខ្ញុំដែរចាគួរតែយកទឹកចិត្តរបស់ខ្ញុំមកទោះរវល់យ៉ាងណាគឺខ្ញុំនៅតែឆ្លៀតធ្វើការងារមនុស្សធម៌ដែរមិនមែនធ្វើដើម្បីយកមុខទេគឺធ្វើដើម្បីទឹកចិត្តព្រោះខ្ញុំធ្លាប់ក្រទឹកខ្ញុំយកពីអារម្មណ៍អ្នកក្រចាខ្ញុំមិនមែនជាមនុស្សម្នាក់បំផ្លាញសង្គមទេបើអ្នកឯងនិយាយថាខ្ញុំជាមនុស្សម្នាក់បំផ្លាញសង្គមណាអ្នកឯងគិតខុសហើយអ្នកឯងមើលខ្ញុំខុសហើយប៉ុន្តែខ្ញុំនៅតែខ្ញុំទេខ្ញុំអត់ខ្វល់ទេហើយ account ណាដូចមាន fake account មាន2មាន1មាន2មានតែសុកសូលីដានឹងមួយហើយមួយទៀតអីស្រីពៅនឹងតា2ហ្នឹងហ្នឹងឯងខំស្រីពៅហ្នឹងចូលមកនិយាយដែរខ្ញុំពិបាកនិយាយខំស្រីពៅហើយនឹងសុកដាមានន័យថាវាមានចេតនាគឺមកដូចអង្គុយយកធ្វើអាហ្នឹងទេគាត់ចូល comment តាំងពី post starter តែពិតអាហ្នឹងគឺបាក់ទីតែយើងមិនចោតទេវាមិនប្រើពាក្យចេទេយកពាក្យ head call ត្រង់ដាក់មនុស្សទីមើលអានឆាទៅហ្នឹងស្លៀកពាក់តាមកលៈទេសៈអួយអានតាន់ទេបងអើយ sorry ណាព្រោះអ្នក comment ច្រើនចាហើយដូចអ្នកខំសៃពើដែលគាត់ចូល comment ខ្ញុំណាបើជួយសង្គមកុំជួយតែលុយតិចតួចហើយស្លៀកដូចស្រាអញ្ចឹងគិតពីប្រពៃខ្ញុំថាជួយសង្គមខ្ញុំអត់ដែរគិតខ្វល់ថាខ្ញុំជួយនឹងលុយតិចតួចឬច្រើនទេប៉ុន្តែជាទឹកចិត្តរបស់ខ្ញុំអ្នកឯងខ្ញុំបានជួយសង្គមអីខ្លះហើយដែលចូលជេរហ្នឹងនេះចាហើយមកមានតែប្រមាណអ្នកហ្នឹងចាមានតែប្រមាណអ្នកហ្នឹងដែលបដាយដែលចូលមកបំពល់ខ្ញុំនៅក្នុងការ live ហ្នឹងណាគឺមានតែប្រមាណអ្នកហ្នឹងចាព្រោះជារំរាយឆាតងើមសំទោសហ្នឹងទៅដល់ផ្ទះទៀតមកនេះបែរឯងចូលមកតិចមកក្តៅចូលទៅទឹកតិចសិនឯងចូលផឹកទឹកតិចសិនទៅក្រោយទឹកទឹកក៏គេឲ្យចូលហើយចូលមកនេះតិចជំនួសហត់ណាមែនខ្ញុំចង់ទៅបកស្រាយទៅគាត់មែនខ្ញុំវាខ្ញុំអត់ចេះទេខ្ញុំចេះលក់លេបោះអត់ទេມັນលក់តែថ្ងៃនេះនិយាយអូនិយាយពីអីចង់និយាយបកស្រាយអស់ហើយខ្ញុំអត់មានពេលបកស្រាយមួយគាត់ទេព្រោះការងារខ្ញុំច្រើនណាស្អែកនេះខ្ញុំត្រូវងើបម៉ោង6ខ្ញុំអត់ទៅលប់ងើបម៉ោងហ្នឹងខ្ញុំត្រូវងើបម៉ោង6ត្រូវទៅកំពុងស្ពឺចាឥឡូវជួយនិយាយតិចមិនជួយនិយាយអានេះនិយាយការពិតការពិតការងារហ្នឹងខ្ញុំអត់ត្រូវចូលនិយាយទេព្រោះបើគេថាខ្ញុំហ្នឹងប្រុសទៅចេះដឹងអីចឹងប៉ុន្តែគ្រាន់តែថាចេះគ្រាន់តែថាកុំខ្វល់ពេកពួកវាបំណងមិនល្អទេប្លុកវាចោលទៅកាប់ពិតអឺអខោនេះពិតអខោនេះពិត
ការពិតខ្ញុំចង់និយាយថាចេះមនុស្សយើងរស់នៅក្នុងសង្គមខ្ញុំទទួលស្គាល់ក្រោយមកនេះខ្ញុំចិត្តអាផ្អែមថាគេមានក្រត់ក្រមគេមានច្បាប់ផុសគេអញ្ចឹងត្រង់អាចំណុចមួយដែលខ្ញុំចូលមើលដែរក្នុង comment ផងបងអធិរាជមហាសាច់គាត់ផុសថាដេនីគាត់សួរថាតើអធិរាជមហាសាច់ហ្នឹងជាអ្នកណាយល់ទេហើយអញ្ចឹងបានទីយករូបមកផុសអញ្ចឹងអធិរាជមហាសាច់ហ្នឹងគាត់ឆ្លើយវិញថាមិនទេគាត់មើលខ្ញុំចូលមើលសិនថាជាអ្នកណាមិនចង់គម្រាមអាងខ្នងការពិតអត់មានខ្នងទេខ្ញុំនិយាយតាមត្រង់ហ្មងខ្នងពួកខ្ញុំដឹងអីគេហ៎បងប្អូនចង់ដឹងខ្ញុំប្រាប់ខ្ញុំមានខ្នងណាដេនីគាត់មានខ្នងអញ្ចឹងអ្នកណាក៏មានខ្នងដែរការពិតខ្នងពួកខ្ញុំគឺច្បាប់បាទអញ្ចឹងពួកខ្ញុំធ្វើអីខ្ញុំអាងខ្នងមានន័យថាខ្ញុំអាងលើច្បាប់ខ្ញុំគោរពតាមច្បាប់យល់ទេហើយមួយទៀតហេតុអីបានខ្ញុំនិយាយថាអាងខ្នងគោរពតាមច្បាប់គោរពតាមស្រុកទេបងប្អូនទៅអាងទឹកបងប្អូនទៅស្ថាគារទំនើបទៅអាងទឹកបងប្អូនមើលអសរគេដាក់ហាមស្លៀកពាក់ខោអាងធម្មតាគេឲ្យយើងស្លៀកពាក់ឈុតហែលទឹកយល់ទេបងប្អូនគេឲ្យបងឲ្យស្លៀកពាក់ឈុតកៅអាងហែលទឹកអញ្ចឹងបើលៀកខោកបួយខ្ញុំធ្លាប់ទៅលេងនៅអូតែលមួយត្រើយមកខាងមានខោកបួយលៀកគ្នាចង់ងុចមែនទែនប៉ុន្តែខោកបួយដែរអ្នកគេហៅថាបុគ្គលិកដែលការពារអាងទឹកគាត់ថាមិនអាចស្លៀកបានទេគេត្រូវឲ្យស្លៀកឈុតអាប្រុសគេយកលៀកអាខ្លៃស្រីស្រីគេឲ្យលៀកប៊ីកានីហែលអញ្ចឹងបើសិនជាយើងបំពេញយើងឃ្លៀកខោកបួយទៅហែលអញ្ចឹងវាខុសនឹងច្បាប់របស់ស្ថាគារគេរបស់ហាងហែលទឹកគេហើយមិញខ្ញុំទទួលស្គាល់ថាបងប្អូនខ្លះគាត់ខមមិនថាចេះខុសត្រង់ថាយើងឃ្លៀកហើយយើងថតយល់ទេសួរថាមូលហេតុអីបានចាំបាច់ស្លៀកហើយចាំបាច់ថតយល់ទេពេលខ្លះសូម្បីតែបងប្អូនទៅវត្តអុជធូបថ្វាយអង្គមព្រះក៏បងប្អូនថតដែរដើម្បីអីវាជាអនុស្សាវរីយ៍យល់ទេរូបថតហ្នឹងវាជាអនុស្សាវរីយ៍ឆ្លោះបញ្ចាំងពីទស្សនភាពថាយើងពិតជាបានធ្វើពិតជាបានទៅយល់ទេហើយមួយទៀតបើករណីដែលគាត់ស្លៀកឈុតប៊ីកានីហ្នឹងទៅចែកអំណោយថតខ្ញុំទទួលស្គាល់ហ្មងអាហ្នឹងខុសហ្មងខុស 100% ខ្ញុំអត់គ្រប់ត្រួតគាត់ឯងខ្ញុំពេលខ្លះគាត់និយាយខុសខ្ញុំជាយាមកែគាត់ដែរមនុស្សយើងគ្មានអ្នកណាម្នាក់ដែលល្អឥតខ្ចោះទេរួមទាំងខ្ញុំខ្ញុំចូលមកនិយាយគេថាមើលអានឹងវាកាន់ជើងប្រពន្ធវាកាន់ជើងអីទៀតយល់ទេប៉ុន្តែខ្ញុំមិនមែនកាន់ជើងទេខ្ញុំនិយាយនេះខ្ញុំនិយាយរកហេតុផលខ្ញុំនិយាយរកអ្វីដែលត្រឹមត្រូវមួយទៀតពេលភ្ជុំបើសិនជាឃើញគាត់មិនមែនលៀកហូលប្រមុខទេឃើញគាត់ស្លៀកឈុតជប់លៀងក៏ដោយគេហៅថាឈុតយេយេឈុតយុវវ័យក៏ដោយក៏ខុសដែរយល់ទេអារបៀបថាគាត់មិនមែនជាលៀកកណៈឈុតទៅវត្តអាហ្នឹងខុសយល់ទេដូចពេលយើងទៅបុណ្យខ្មោចឬទៅបុណ្យគេអញ្ចឹងស្លៀកឈុតស៊ីការអញ្ចឹងអាហ្នឹងវាខុសហើយយល់ទេអញ្ចឹងមានន័យថាខ្មែរយើងហៅចូលស្ទឹងតាមបត់ចូលស្រុកតាមទេអញ្ចឹងគាត់ទៅអាងទឹកគាត់ហែលទឹកឈុតប៊ីកានីខ្ញុំគិតថាវាអត់ខុសទេយល់ទេបើសិនជាខុសឧទាហរណ៍បើគាត់ស្លៀកឈុតខោកបួយចូលអាហ្នឹងខុសហ្មងអាហ្នឹងគឺវាខុសហ្មងតែអានេះគាត់អនុវត្តទៅតាមបទបញ្ជាស្ថាគារគេព្រោះមុននឹងបើកស្ថាគារមួយមួយសុំច្បាប់អាជីវកម្មសុំច្បាប់ពីក្រសួងយល់ទេសុំបានគេឲ្យបើកហើយអញ្ចឹងគេមានច្បាប់មានត្រឡប់ផងគេបើសិនជាកាលណាធ្វើខុសគេតវ៉ាឲ្យឧទាហរណ៍ថាគេហកគាត់ស្លៀកប៊ីកានីទៅហែលទឹកយល់ទេគេតម្រូវឲ្យស្លៀកអញ្ចឹងគាត់អត់ព្រមទេគាត់ថាហេអញចង់លៀកកបួយហែលទឹកគាត់ទៅប្តឹងគេតវ៉ាហើយស្ថាគារនឹងខុសហើយបកកាត់អាងហែទឹកឲ្យខ្ញុំលៀកប៊ីកានីបើបងប្អូនធ្វើអញ្ចឹងអានឹងគេគ្រប់ត្រួតអានឹងបានគាត់ខុសអានេះច្បាប់សន្តាគារច្បាប់អាងហែទឹកគេតម្រូវឲ្យស្លៀកបែបហ្នឹងហើយប៊ីកានីមានម៉ែរបស់គេទៀតអ្នកខ្លះមានជាសពតជាស្ដាយមានហើយមួយទៀតឈុតគាត់ហ្នឹងឈុតគាត់ហ្នឹងខ្ញុំមើលទៅខ្ញុំមនុស្សប្រុសដែរខ្ញុំគិតថាវាមិនជាសិចស៊ីអីខ្លាំងណាស់ណាទេអត់មិនជឿបងឯងប្រាប់គាត់ទៅអ្នកមើលតែមួយគាត់ខ្ញុំមិនខ្ញុំមិនមែននិយាយក្នុងលេខកាន់ជើងទេចូលមើលទាំងអស់គ្នាពិចារណាហើយមួយទៀតគ្រាន់តែគេសួរថាបងអធិរាជមហាសាច់នឹងជាអ្នកណាគាត់ថាគេគម្រាមគាត់អាងខ្នងអត់មានទេបងខ្នងពួកខ្ញុំគ្មានទេខ្នងពួកខ្ញុំគឺមុខរបររស់ស៊ីច្បាប់ហើយនឹងពេលបានលុយធ្វើបុណ្យទានជូនម៉ែឪជូនបងប្អូនហើយនឹងជូនអ្នកអត់នេះហើយជាខ្នងពួកខ្ញុំពួកខ្ញុំអត់មានខ្នងអីផ្សេងក្រៅពីនឹងទេបងប្អូនឯងសិក្សាច្បាស់ទៅបងអធិរាជមហាសាច់ខ្ញុំក៏អត់ស្គាល់ថ្ងៃដែរប៉ុន្តែគាត់ថាខ្ញុំចូលមើលទៅបងថាមានខ្នងហើយគម្រាមស្អីណាបងអត់មានអ្នកណាគម្រាមបងទេ
គេគ្រាន់តែប្រាប់វិញថាគេនឹងឡាយបកស្រាយជូនទៅបងឯងសូម្បីតែមួយម៉ាត់ក៏គេអត់ដល់ជេរបងឯងដែរយល់ទេហើយបងឯងសិតអវេចអខ្វក់មួយនេះណាគេអានតិចមើលខំសរីពៅអានតិចមើលបងឯងអានខមមិនតិចមើលទៅវត្តថតបង្ហាញគឺមិនខុសទេតែស្លៀកសិចស៊ីស្រាបស្រាលមកផុសគឺខុសហើយអវេចអឺខំសរីពៅគាត់ជេរខ្ញុំបានល្អបាទឲ្យជេរបន្តទៀតទៅប៉ុន្តែយក account ពិតមកជេរខ្ញុំអាងតែច្បាប់ទេខំសរីពៅនឹងចាំមើលខ្ញុំឲ្យគេឆិចមើលមកខ្ញុំស្រឡាញ់គ្រួសារបងអូនគឺពូកែនឹងការរកស៊ីបាទការរកស៊ីនឹងហើយគឺច្បាប់ពីក្រៅគាត់អត់មានពេលសម្រាប់អាវេខំបិទបាំងដិតចំនួនមកចាក់ដិតការពិតខ្ញុំមិនមែនបិទបាំងទេខំស្រីពៅនឹង account នឹង fake ឥឡូវទីទៀតដាក់ IT ឲ្យចាប់យកហ្មងចា៎ហ្នឹងហើយបាទឥឡូវចេះខ្ញុំអត់មើលទេខ្ញុំចាត់ទុកថាខំស្រីពៅនឹងមនុស្សគាត់ខ្ញុំមិនដឹងមនុស្សអីទេព្រោះ account fake ហើយគាត់មកតែសេលក្ខណៈមើងងាយខ្ញុំតែខ្ញុំអត់មានទៅថាមើងងាយគាត់វិញខ្ញុំគាត់បកស្រាយណាហើយមួយទៀតគាត់ថាអីអាងខ្នងហើយជីវិតគាត់មិនខ្លាច់នឹងស្លាប់អីណាបងអាចារ្យបងច្រឡំអាចារ្យធំសំទោសបងអធិរាជមហាសាច់អត់មានអ្នកណាទៅគំរាមបងអត់មានអ្នកណាទៅគុំគួនបងឯងទេយល់ទេហើយខ្ញុំប្រសាដែរលើកនឹងមកឯងរិះគន់ដេនីមិនមានការជេរខ្ញុំប្រសាផងចំណុចនេះមួយខ្ញុំអត់ជេរទៅវិញដែរបាទហើយពួកខ្ញុំអត់ជេរទៅបងឯងមិនមែនទេពួកខ្ញុំអត់ជេរនឹងខ្ញុំខ្លាចបងឯងទេយល់ទេតែខ្ញុំគិតថាបងឯងបាននិយាយដែរបងឯងថាបងឯងចេះនិយាយភាសាអ្នកចេះដឹងអញ្ចឹងពួកខ្ញុំនិយាយអ្នកចេះដឹងទៅបាទអញ្ចឹងខ្ញុំអត់ជេរបងឯងខ្ញុំគ្រាន់តែបកស្រាយឲ្យបងឯងយល់បាទឲ្យបងឯងយល់ឲ្យបងឯងដឹងបាទបាទអញ្ចឹងមនុស្សយើងឥឡូវចាំមើលទៅគាត់ចែកចំណោយស្អែកតើគាត់ស្លៀកប៊ីកានីទៅចែកអត់យល់ទេហើយដល់ពេលគាត់អត់ស្លៀកប៊ីកានីទៅចែកតាំងថាគាត់ធ្វើយកមុខមនុស្សយើងអ្នកណាក៏ចង់បានមុខដែរអ្នកណាក៏ចង់បានកិត្តិយសដែរជឿខ្ញុំទៅទៅវត្តបង្ហាញជឿនៅដែរដែរឲ្យភុញមែនទេខំសៃពៅនឹងខ្លុកចាំអញចិត្តខ្លុកអត់មានចេះខ្លុកអីចិត្តខ្លុកអញតិចសោះខំសៃពៅជាមនុស្សព្រីក្បាលមិនច្រាស់ជើងចិត្តខ្លុកវាចាំមួយណាខំសៃពៅមួយទៀតនឹងអូខេអត់មានប្រកាសមួយទៀតទៅរំម៉ៃហងប្លុកលើប្លុកលើប្លុកខំស្រីពៅនេះហកខំមិនម៉ៃហងខ្ញុំប្លុកខំស្រីពៅបងប្អូនមិនមែនប្លុកដោយសារខ្ញុំខ្លាចគាត់ទេខ្ញុំប្លុកដោយសារតែខ្ញុំធុញនឹងពាក្យគាត់ទៅសេខ្ញុំមើលទៅខ្ញុំទឹះពេកហ្នឹងហើយអញ្ចឹងខ្ញុំគ្រាន់តែជួយឆ្លើយចំនួនតិចគាត់ស្លៀកឈុតប៊ីកានីហែលទឹកគឺប៊ីកានីនឹងអាចទទួលយកបានណាហើយប៊ីកានីនឹងទៀតសោតមិនមែនពាក្យតែសិល្បៈសិល្បៈសំដែងណាតោះតែយើងស្លៀកអញ្ចឹងហើយវាអាណានៃហើយយកទៅសម្ដែងនៅក្នុងរឿងនៅក្នុងចម្រៀងនៅក្នុង sport អានឹងបានវាខុសប្រជាអានេះគាត់ទៅរកស៊ីលក់ដូរហើយគាត់សម្រាកខួរក្បាលគាត់ងុយទឹកយល់ទេគាត់ខុចទឹកអាសោប៉ាយគេសេហ្មងអាសោប៉ាយគេសេថាឈុតហែទឹកអើស្លៀកសម្លៀកបំពាក់ឈុតហែទឹកយល់ទេអញ្ចឹងគាត់ស្លៀកតាមនឹងយល់ទេនេះមើលចូលមើល comment គាត់តិចអសេថាមិនគណៈខមមិនអឺមានខមមិនឯងសេអឺ star star គាត់ហ្នឹងបកអាហ្នឹងឲ្យខ្ញុំជួយយាយអឺនិយាយទៅបងមហាសាច់ខ្ញុំអត់ដែរស្គាល់បងឯងទេវាមិនខុសទេនៅស្រុកគេមានកន្លែងហែទឹកស្អាតដែរអត់ទេយើងវាខុសគ្នាយើងអឺមួយទៀតខ្ញុំនិយាយហ្មងចុះវាមានរឿងដែរដូចអាកន្លែង steam ខ្ញុំ steam រងថ្ងៃអញ្ចឹងខ្ញុំចូលទៅខ្ញុំលាកអាខោគេស្ទីមគេឲ្យលាកតែដល់ពេលពួកជនជាតិកូរ៉េទៅដល់ស្រាតយោទៅហ្មងយល់ទេអាហ្នឹងធ្វើម៉េចវាស្រាតដូរឈ្មោះខំអាពងបិទវាចោលទៅបាទខ្ញុំប្លុកចោលហើយនេះគាត់ថាដេនីសួរថាខ្ញុំជាអ្នកណាចង់មានន័យថាម៉េចឬអាងខ្នងមានលុយដើម្បីគម្រាមឲ្យខ្ញុំខ្លាចបងពួកខ្ញុំអត់គម្រាមបងទេគឺពួកខ្ញុំបកស្រាយជូនបងនឹងហើយសុំទោសខ្ញុំមិនខ្លាចអ្នកឯងទេខ្ញុំជាពជាពរដ្ឋធម្មតាបើគ្រាន់តែរិះគន់ក្តៅក្រហាយហើយមិនទទួលយកការពិតចង់ធ្វើបាបខ្ញុំតាមចិត្តបងអឺបងជាពជាពរដ្ឋធម្មតាខ្ញុំក៏ជាពជាពរដ្ឋធម្មតាដែលរស់នៅក្រោមច្បាប់ដូចគ្នាយល់ទេហើយមួយទៀតបងមានសិទ្ធិរិះគន់ទាំងបំពេញមានន័យថាបងរិះគន់ទាំងបំពេញបងគ្មានការអញ្ញាប័ណ្ណជាអ្នកកសែតវាអីទេបងយករុកទៅបង្ហោះដោយគ្មានការអនុញ្ញាតអានឹងបងជាប្រជាពលរដ្ឋធម្មតាតែបងរំលោភលើសិទ្ធិបុគ្គលបាទតែខ្ញុំអត់ចេះច្បាប់ទេខ្ញុំគ្រាន់តែនិយាយត្រួសត្រាសបាទហើយបងថាពួកខ្ញុំក្តៅក្រហាយពួកខ្ញុំអត់ចូលចិត្តក្តៅក្រហាយជាមួយបងទេយល់ទេប៉ុន្តែពេលខ្លះបងនៅសុកសុកបងមករិះគន់គេ
បងមកជេរម៉ែគេឬក៏បងទៅវាយគេអានឹងគេត្រូវការតបតមកវិញហីបើបងរិះគន់គេលក្ខណៈថ្លៃថ្នូគេនិយាយទៅបងថ្លៃថ្នូតែបើបងរិះគន់គេលក្ខណៈប្រើហិង្សាអានឹងគេទុកបងតាមលក្ខណៈហិង្សាយល់ទេអញ្ចឹងអត់មានអ្នកណាគំរាមបងទេបាទខ្នងពួកខ្ញុំគឺរកស៊ីសុចរិតច្បាប់ហ្នឹងហើយហើយមួយទៀតបងថារូបបងរស់ដូចកង្កែបស្លាប់ដូចពស់រស់ដូចកង្កែបការពិតបងនិយាយកន្លែងហ្នឹងខ្ញុំមិនដឹងទេស្លាប់ដូចពស់រស់ដូចកង្កែបពស់វារហូតយល់ទេកង្កែបលោតផ្លោតផ្លោតកង្កែបនឹងគិញគក់ចំហៀងដូចគ្នាអត់ទៅមុខទេយល់ទេបងពស់លូនរហូតអត់ងៀមងើបឈរទេអញ្ចឹងបងកុំរស់អញ្ចឹងអីបងបងរស់ដូចមនុស្សធម្មតាដូចប្រជាពលរដ្ឋធម្មតាហ្នឹងហើយហើយការពិតខ្ញុំអត់ចង់ចូលទេក៏បើគេថាខ្ញុំចូលមកកាងការពីអីអត់ទេខ្ញុំចង់ប្រាប់បងហ្នឹងហើយខ្នងគាត់ខ្ញុំហ្នឹងហើយនោះខ្ពើមកផ្ទះមកលឹកខ្នងក៏ដួយទេសាមញ្ញដូចគេដូចតែឯងមានខ្នងអីទេនេះខ្នងនេះខ្នងក៏ប៉ុណ្ណាណៃខ្នងខ្ញុំធំនេះបងឯងមើលនេះខ្នងគាត់113គីឡូនឹងខ្នងធំមកអង្គុយស្រួលមកហ្នឹងហើយចង់ប្រាប់អ្នកផងដែរថាខ្ញុំមិនតបតនឹងអ្នកទេបងអត់តបតណាបងតបតែរហូតនឹងគាត់ថាគាត់អត់តបទេប៉ុន្តែគ្រាន់តែឃើញគេផុសបន្តិចគាត់ screen យកទៅផុសតយល់ទេហ្នឹងព្រោះបងជាពលរដ្ឋធម្មតាហើយម្យ៉ាងទៀតអ្នកចង់បកស្រាយតើមានរឿងអ្វីត្រូវបកស្រាយសូមអញ្ជើញបកស្រាយខ្ញុំរងចាំបកស្រាយខ្ញុំនឹងវិនិច្ឆ័យប្រាប់គាត់ទៅយកប្រាប់គាត់ទៅណាអធិមហាសាច់គាត់នឹងមើលមិនអត់ទេអត់មានអ្នកណាទៅជេរបងអត់មានអ្នកណាទៅបញ្ចោបងអត់មានអ្នកណាទៅគំរាមបងឯងប៉ុន្តែពេលខ្លះបងឯងយករូបគេទៅរិះគន់គឺបងឯងខុសបាត់ហើយក្នុងនេះបងឯងថាបងឯងជាប្រជាពលរដ្ឋធម្មតាតែបងឯងចុះឈ្មោះជាអ្នកកសែតតែក៏ពិតអ្នកកសែតតែសេលើសព្រំដែនក៏អត់បានដែរអ្នកកសែតត្រូវមានវិជ្ជាជីវៈក្នុងអ្នកកសែតពួកខ្ញុំអតីតខ្ញុំពីមុនខ្ញុំធ្លាប់ធ្វើអ្នកកសែតដែរទេខ្ញុំយល់ច្បាស់យល់ទេបាទអញ្ចឹងខ្ញុំដសារគាត់មកចំណុចគាត់រិះគន់លើកហ្នឹងគាត់រិះគន់ប្រើភាសាថ្លៃថ្នូរភាសាអប់រំប៉ុន្តែគាត់រិះគន់រៀងខុសបន្តិចមិនមែនខុសបន្តិចខុសហ្មងរិះគន់អត់ត្រូវទៅខុសកលៈទេសៈបាទចំកលៈទេសៈបាទហើយបងឯងចាំមើលស្អែកទៅតើមិនមែនកំរងទេអាវាចៃដន់ទេអាត្រូវស្អែកនេះចុះទៅខាងនេះកំពុងស្ពឹងបាទដឹងចុះទៅណាព្រោះខ្ញុំអត់ដឹងទេបាទអាកាប៉ុនជញ្ជាំងហ្នឹងអាខ្នងធំឯងខ្នងប៉ុណ្ណាណៃហ្នឹងហើយបាទអញ្ចឹងកបោចខាតពេលវេលាយូរ 72k ហើយអញ្ចឹងបាទអញ្ចឹងសរុបមកវិញបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ខ្ញុំគ្រាន់តែចូលមកបញ្យលគាត់ពាក់ព័ន្ធនឹងរឿងដែលគេថាអីស្លៀកបំពុលសង្គមបំពុលសង្គមហ្មងបើសង្គមគេក្នុងអាងហែទឹកគេឲ្យស្លៀកប៊ីកានីអញ្ចឹងវាអត់មានអីត្រូវបំពុលទេហើយប៊ីកានីនឹងទៀតសោតក៏ស្លៀកទៅវាមិនលក្ខណៈអាហារភាសដែរខ្ញុំសង្កេតឃើញមនុស្សទូទៅមួយចំនួនរួមទាំងតារាសិល្បៈក៏គេទៅគេថតចឹងដែរគេទៅងុយទឹកគេហែលហើយគេហ្នឹងបើហែលហើយចាំបាច់ថតអើបើឲ្យមានទូរស័ព្ទថតទៅអីបើគេឲ្យមានអាទូរស័ព្ទហ្នឹងសម្រាប់ថតយល់ទេទូរស័ព្ទនេះបើកើតមកសម្រាប់ឲ្យយើងថតរូបភាពដើម្បីទុកជាអនុស្សាវរីយ៍ហើយមួយទៀតអើបើចូលទៅចឹងហើយយើងឆ្លៀតឱកាសមួយដើម្បីអីថតប្រម៉ូតផលិតផលរបស់យើងយល់ទេយល់ទេបងបាទឥឡូវមានអ្នកណាចង់ខមមិនសួរអីសួរមកខ្ញុំជួយឆ្លើយជំនួសខ្ញុំជឿថាអត្តរាជមហាសាច់ពេលដែលគាត់បានលើកការបកស្រាយរបស់យើងគាត់ទទួលយកបានអារឿងទទួលមិនទទួលយើងមិនអាចបង្ខំគាត់ទេប៉ិនគាត់ថាអ្វីដែលគាត់រិះគន់យើងបកស្រាយយល់ទេស្លៀកឲ្យកំឡាយបងខ្ញុំហងផងយ៉ាវីស្លៀកឲ្យកំឡាយពេលខ្លះបងអូនហេតុអីបានគេបង្កើតមកទូទាស់ហ៎បងប្អូនបងនិយាយពីរឿងស្លៀកហើយកំឡាយបងប្អូនទៅមើលប្របកញ្ញាដែលគេដើរពិភពលោកឬក៏គេបញ្ជូនសិល្បករខ្មែរយើងទៅប្រឡងហាមកំឲ្យឡាយដែរទៅពេលខ្លះការឡាយនឹងវាជាគេហៅថាមិនសោតតន្ត្រីអារម្មណ៍ឯអានឹងគេហៅទស្សនីយភាពសម្រាប់ទស្សនាយល់ទេតែមានដែនកម្រិតតែមានដែនកំណត់យល់ទេឈុតច្រើនណាស់ចែឈុតចេញដោះមិនថាឈុតមុតទឹកទេអូអានេះ account មួយទៀតហើយច្រើនណាស់មកស្លៀកតាគេសោះមកទៅគេដែរការពិតមិនមែនស្លៀកតាគេទេគាត់ស្លៀកតាគាត់យល់ទេយល់ទេហើយមួយទៀតអាកលៃហ្នឹងគេត្រូវឲ្យស្លៀកអញ្ចឹងបងប្អូនអាកលៃអាងហែទឹកហ្នឹងគេត្រូវឲ្យគាត់ស្លៀកអញ្ចឹងយល់ទេអូបើសិនជាគាត់ទៅចែកអំណោយគាត់ស្លៀកលិចលើលិចក្រោមចេញអីអាហ្នឹងរិះគន់ខ្ញុំអត់កាន់ជើងទេអូគាត់ទៅធ្វើបន់ភ្ជុំគាត់ធ្វើទៅវាខុសវាធ្វើទៅវាខុសពីអាគេហៅ
ប្រពៃណីអាចទៅធ្វើបន់ទៀតគេលាក់ហូលប្រមួងហ្នឹងមែនទេត្រូវទេបើទៅស៊ីកាគេលាក់ឈុតស៊ីកាទៅជប់លៀងគេលាក់ឈុតជប់លៀងហ៎ទៅដើរលេងក្លឹបលក្ខណៈគ្រួសារគេលាក់លក្ខណៈក្លឹបហ៎អាហ្នឹងឲ្យធ្វើម៉េចហ្នឹងហើយអាហ្នឹងវាត្រូវតែអញ្ចឹងបើខ្ញុំមិនដឹងដែរគាត់ឲ្យលោកបងមហាសាច់ហ្នឹងគាត់ទៅហើយបងប្រុសពេលខ្ញុំនឹងទឹកខ្ញុំស្លៀកអញ្ចឹងដែរបងបងកុំខ្វល់ពីពួកហ្នឹងអរគុណ jewelry ដែលគាត់និយាយថាពួកគាត់ទៅធ្វើម៉េចអាហ្នឹងទៅលេងអាងទឹកគាត់លៀកអញ្ចឹងហ៎ឲ្យឲ្យខ្ញុំទៅធ្វើម៉េចឲ្យទៅទៅហាមគាត់មិនបើវាអញ្ចឹងមែនហើយមិនទីថាអើបើជ្រុលដល់ស្លៀកអញ្ចឹងហ៎មិនស្រាតអាស្រាតគេខុសហ្នឹងគេបានគេមិនស្លៀកមិនស្រាតបាទអរគុណជំទាវបងចូលមើលដែរមែនមិនខ្វល់ទេបងប៉ុន្តែពេលខ្លះទៅវាទៅវាប្រះចាក់ពីវាទៅតិចពេកបងបាទខ្ញុំចូលមកជួយនិយាយហ្នឹងព្រោះសម័យ Facebook ប៉ុន្តែក៏របៀបនិយាយត្រង់ចោះខ្ញុំពេញចិត្តសំដីបងណាខ្ញុំយល់ជួបទីសេងរហូតល្អបកស្រាយបានល្អការពិតមនុស្សយើងទទួលស្គាល់នៅមតិរិះគន់ហើយប៉ុន្តែមុននឹងទទួលស្គាល់ក៏យើងត្រូវលើកពីហេតុផលលើកពី reason របស់យើងទៅដែរហេតុអីបានថាគេរិះគន់យើងអញ្ចឹងហេតុអីបានយើងស្លៀកទៅពេលហ្នឹងគឺយើងត្រូវធ្វើអញ្ចឹងយល់ទេហើយអ្នកខ្លះគេថាអូមហាសាច់នឹងចូលមកចង់ល្បីខ្ញុំមិនដឹងទេអារឿងចង់ល្បីមិនល្បីបងប្អូនវិនិច្ឆ័យខ្លួនឯងយល់ទេហើយខ្ញុំមើលការនិយាយរបស់គាត់ដែរខ្ញុំមិនហ៊ានថាមិនទេប៉ុន្តែទៅមុខទៅក្រោយទៅមុខទៅក្រោយបាទឈុតច្រើនណាស់អត់អីទេអ្នកស្លៀកអញ្ចឹងបងអើយពួកអានេះវាគ្មានអីទេឆ្កែនៅតែឆ្កែហេកុំឌីលគាត់អញ្ចឹងគាត់មនុស្សពួកគាត់ដាក់ថាគាត់មនុស្សធម្មតាខ្ញុំក៏មនុស្សដែរពួកគាត់និយាយភាសាមនុស្សមកពួកខ្ញុំគេច្រណែនឃើញបងស្អាតហើយមានក្តីសុខគាត់មិនមែនជាតារាផងស្អីគេបងអានឯអូនមួយមួយមកគាត់មិនមែនជាតារាផងគាត់ជាអ្នកដុតផលិតផលអញ្ចឹងហើយគាត់ត្រូវបង្ហាញឲ្យគេដឹងថាផលិតផលគាត់ពិតជាល្អអរេម៉ូឌីតនិយាយនឹងត្រូវថាគាត់មិនមែនជាតារាការពិតដេនីជាតារាផងហើយមួយទៀតជាអ្នកលក់ផលិតផលផងអញ្ចឹងវាទាំងពីរនឹងស្លៀកចុះបងខ្ញុំពេញចិត្តនិយាយសុភាពណាស់ពាកទឹះហ្នឹងវាស្លៀកហូលផាមួងទៅហែលទឹកអបាទខ្ញុំអត់យល់ដែរចំណុចហ្នឹងមួយខ្ញុំអត់យល់អាចំណុចគាត់យកមករិះគន់ថាឈុតហ្នឹងវាមិនខ្លាំងទេហើយយើងមកមើលម្ដងទៀតមែនទេពាកបងប្អូនខ្លះអត់តន់យល់ពាកថាសិចស៊ីឯងពាកថាសិចស៊ីមិនមែនមានន័យថាពាកហ្នឹងគឺមានន័យថាសិចស៊ីហ្នឹងគឺចាំតែស្រាតចាំតែសិចប៊ីកានីហ្នឹងហៅសិចស៊ីឯងពាកថាសិចស៊ីមួយម៉ាត់គឺយើងស្លៀកលក្ខណៈបែបស៊ីវិល័យដូចថារៀងមានភាពតេកទៀងអានឹងគេហៅសិចស៊ីហើយបងប្អូនយល់ទេអញ្ចឹងបងប្អូនចៃឲ្យដាច់អាភាពពាកសិចស៊ីហ្នឹងឈុតហ្នឹងគេស្លៀកគ្រប់តែគ្នាបាទអត់ឲ្យខ្ញុំឃើញបងប្អូនស្រីស្រីខ្លះគាត់ទៅហែលទឹកគាត់ស្លៀកអញ្ចឹងដែរយល់ទេហើយបើសិនជាអាកន្លែងអាងហែលទឹកនឹងគេឲ្យលៀកខោកបួយឬក៏គេឲ្យលៀកពាក់កៅប៉ាក់អូខេអានឹងខ្ញុំអត់ប្រកែកទេយល់ទេតែអាកន្លែងអាងហែលទឹកហ្នឹងក្រៅតែពីឈុតហ្នឹងប្រភេទអញ្ចឹងគេអត់ឲ្យស្លៀកឯងខ្ញុំជឿហ្មងដូចកន្លែងស្ទីមអញ្ចឹងកន្លែងស្ទីមខ្ញុំទៅស្ទីមរាល់ថ្ងៃក្រៅតែពីខោគេគឺគេអត់ឲ្យខ្ញុំលៀកឯងក្រៅតែពីអាខោខ្លីអញ្ចឹងគេអត់ឲ្យលៀកឯងនៅអាត្រឡងតិចទៅតាក៏ដោយគឺត្រូវតែចូលទៅដូរខោចេញដល់ពេលឡើងពីខោហ្នឹងឡើងពីស្ទីមចង់លៀកអាខោយើងស្ទីមហ្នឹងទៅម៉ាសាក៏គេអត់ឲ្យដែរគេឲ្យដូរខោគេអញ្ចឹងយើងធ្វើអីយើងគោរពទៅតាមបាត់បញ្ជាផ្ទៃក្នុងនៃក្រុមហ៊ុននៃស្ថាគារគេតាមកលតិស័កអូដូចទៅក្រៅប្រទេសឬក៏ខែលងាខែលងាពាក់អាវលងាពាក់ណាតលៀកប៊ីកានីទៀតឥឡូវខែលងាបងប្អូនពាក់ប៊ីកានីអត់ថាគេខែលងាពាក់អាវលងាខែក្តៅពាក់អាវវាលវាលលងអញ្ចឹងដែរណាយល់ទេបាទបងប្អូនជាបាទបងប្អូនជាមនុស្សចូលសង្គមហើយសូមបងប្អូនជួយថែប្រពៃណីទលៀមផងបាទស្លៀកឈុតហែលទឹកសូមកំឡាយរបៀបស្រាបស្រាលអីការពិតឡាយលក្ខណៈបងប្អូនបន្លែងគ្នានេះមើលម្ដងទៀតហងហងផងយ៉ាវីបងចូលទៅមើលពាក្យថាស្រាបស្រាលបងពាក្យថាស្រាបស្រាលស្រាបស្រាលដូចគេថតចម្រៀងថតអីអារបៀបឬក៏របៀបអោបថើបអោបថើបអីណាស្រាបស្រាលលុញអីអានឹងបានគេហៅស្រាបស្រាលនេះពួកខ្ញុំលេងលក្ខណៈសបាយសបាយបាទអញ្ចឹងបងហងផងយ៉ាវីសូមបងទទួលយកការបកស្រាយពីខ្ញុំផងណាបងណាបងខ្ញុំដឹងបងខមមិនអីទេមិនខ្ញុំអានមិនភ្លេចអស់បងសំណាងណាស់បានប្រពន្ធដល់ស្អាតស្អាតគេថាសំណាប់យងដីស្រីយងប្រុសមិនមែនសំណាងឯហ្នឹងតោះបងពីរនាក់ធ្លាក់ហូលប្រមងទៅលេងទឹកអត់ទេបងធ្លាក់ហូលប្រមងលេងទឹកគេឲ្យចូលគេ
លៀកហោកបុលៀកហោលងទៅលេងទឹកអាយប្រពន្ធស្រាប់អរអានោះមួយទៀតសានមកបន្លក់មួយទៀតអឺតិចខ្ញុំវាបកកែបកកើត account ច្រើនណាបាទមកទៀតរិញចុះខំមួយឈ្មោះអីគេនោះនេះនេះនេះតិចតិចលោខ្ញុំខឹងខ្ញុំអត់នឹងចោលមួយណាឈ្មោះនេះឥឡូវឥឡូវទី2ហ្នឹងតែមួយទៀតតាអូនអ្នកណាមិនចូលចិត្តអត់ដឹងទេខ្ញុំដឹងតែខ្ញុំចូលចិត្តចែកខ្វាន់សិចស៊ីតែសិចស៊ីថ្លៃណូត្រូវគេហៅថាមនុស្សយើងស្លៀកសិចស៊ីបែបស៊ីវិល័យបែបមានកិត្តិយសនៅក្នុងខ្លួនយល់ទេបាទហ្នឹងហើយអរគុណដែលបងប្អូនដែលបានមើល 2K មិញហ្នឹងហើយបានមើលគាត់បកស្រាយហើយខ្ញុំចូលមកហ្នឹងចូលមកចុងក្រោយហ្នឹងហើយខ្ញុំជឿថាតិចទៀតហ្នឹងមានគេថាអូអាហ្នឹងកាន់ជើងប្រពន្ធវាអីណាមុខងើបមិនរួចអីណាហ្នឹងស្អីណាទៀតនិយាយអីនិយាយទៅប៉ុន្តែគាត់ថាមនុស្សយើងស្រឡាញ់យើងត្រូវការពីហើយទាំងគេទាំងយើងប៉ុន្តែការពីក៏មើលដែរការពីក៏មើលដែរក៏មើលតាមកលៈទេសៈតាមហេតុផលស៊ីខូចមែនខុសខុសទៀតការពីទីគេផ្អោបាទគេដើរស្រាប់មិនថាទេហ្នឹងហើយអញ្ចឹងឆ្លៀតក្នុងឱកាសហ្នឹងបងប្អូនមើលច្រើនហើយបកស្រាយតែប៉ុណ្្នឹងទៅបងមហាសាច់ហ្នឹងទៅខ្ញុំមិនដែរស្គាល់គាត់ដែរដែរស្គាល់ទេអត់ដែរស្គាល់ហ្នឹងនិយាយរួមថ្ងៃប្រឹងតារោស៊ីហ្នឹងខ្លាចក្រតាក្រគេមើងងាយតាក្រវាពិបាកហើយអញ្ចឹងខ្នងពួកខ្ញុំហ្នឹងគឺខ្នងរោស៊ីខ្នងធ្វើអំពើល្អមិនចឹងតែមានតែខ្នងក្រាស់ហ៎ព្រោះឡងថ្ងៃខ្នងខ្ញុំធំហ្នឹងមក113គីឡូសួស្តីចែបាទថ្ងៃបងបងមកប៉ោប៉ែតបានតែមើលពីចម្ងាយយើមិនចូលមកជិតបាទអញ្ចឹងខ្ញុំជឿថាបងប្អូននៅក្នុង Facebook ក៏គាត់ទទួលយកនឹងការបកស្រាយតែទទួលយកមិនទទួលយកខ្ញុំអត់ដឹងទេបងប្អូនវិនិច្ឆ័យទៅតែបងប្អូនតោះបងប្អូនស្ដាប់ហើយបងប្អូនវិនិច្ឆ័យតាមការគួរបាទអរិយការពិតខ្ញុំនិយាយត្រង់ហ្នឹងខ្ញុំខូចតាខ្ញុំអត់ចូលចិត្តគេហៅថា challenge ក្នុងការឆ្លោះទេប៉ុន្តែខ្ញុំចូលចិត្តប្រកួតអញ្ចឹងលក្ខណៈថានិយាយអញ្ចឹងជីវិតគេសោះលោកអើយកាលណាអស់ទៅអាគំនិតទៅគេខុសរឿងហ្នឹងបាទអរគុណបងប្អូនខ្ញុំនេះឡាំធីតាឡៃនេះបាទព្រឹងទៅលើតិចអស់ហ្នឹងហើយអាចទឹកសម្រាប់កូនក្មេងក៏តម្រូវឲ្យស្លៀកម៉ៃយោណោះសំបីតែកូនក្មេងក៏គេឲ្យស្លៀកម៉ៃយោដែរអញ្ចឹងគេហៅថាខ្ញុំទទួលស្គាល់ហើយដូចថាសង្គមខ្លះគេទាមទារឲ្យយើងអភិរក្សតែពេលខ្លះអភិរក្សជ្រុលក៏យើងពិបាកយល់ដែរយល់ហើយយើងអភិរក្សឬក៏យើងគោរពទៅតាមច្បាប់ក្រឹតក្រមនៃបទបញ្ជាផ្ទៃក្នុងទៅតាមកន្លែងស្អីគេស្ថាបគារគេមិនអញ្ចឹងអូនេះអូដូចក្នុងបន្ទប់អូតែខ្លះគេដាក់ថាហាមញ៉ាំទូរ៉េនណាហើយទៅបីឃ្លៀននោះគេញ៉ាំអត់កើតដែរមែនអត់ញ៉ាំគេផាញ៉ាំគេផាយល់ទេអញ្ចឹងអាងហែទឹកគេដាក់អញ្ចឹងគេអត់បានប្រាប់ថាហាមឡាយណាអាងហែទឹកគេអត់មានប្រាប់ថាហាមថតឡាយណាអត់ផងនឹងយល់ទេពេលខ្លះបងប្អូនទៅសមុទ្រហេតុអីបងប្អូនចាំបាច់ថតពូសមុទ្រនឹងវាស៊ីជាមួយទឹកនឹងវាស្អាតអញ្ចឹងអាពេលខ្លះយើងបានតែដេកអូតែលតាមខេតខេតអីយើងទៅលេងអញ្ចឹងទៅវាតំណងយើងក៏ថតទុកជាអនុស្សាវរីយ៍គូផ្សំជាមួយនឹងការប្រម៉ូទផលិតផលយល់ទេការប្រម៉ូទផលិតផលពេលខ្លះខ្ញុំជឿថាខ្ញុំមិនហ៊ាននិយាយថាសង្គមខ្មែរខ្ញុំជឿថាបងប្អូនមួយចំនួនណាបងប្អូនអត់តន់យល់អស់ទេចង់និយាយថាអត់តន់យល់ពីអ្វីដែលយើងដែលខ្ញុំចង់និយាយហ្នឹងណាអត់តន់អស់ទេនេះមើលនេះទៅនេះទៅហើយឯងចូលលក់ម្ដងទទួលការបកស្រាយរបស់បងប្រុសគេថាបកស្រាយល្អអូនបកហើយអស់ហើយទៅចូលម្ដងយើងឈឺកលក់លេម្ដងលក់ឯងអត់ចង់លក់ឯងមិនចង់និយាយបកអស់អស់ហើយលេងនិយាយហ្មងសូមសរសើរបងប្អូនទាំងពីរពូកែរកណាស់អឺប្លុកបាត់ហើយឃើញមិញមិញអញ្ចឹងប្លុកអីមិញប្លុកអឺបងមិននិយាយអីចឹងប្លុកអីមិញប្លុកវាដឹងចេអ្នកតើ
នឹងគ្មានកំណើតទេចាអូនភាឆ្លាញ់ណាស់ឃើញគាត់នៅប៉ោយប៉ាច់ថ្ងៃមុនគួរឲ្យឆ្លាញ់ណាស់ចេចេចាអរគុណអូនអឺធីគ្លីបចាឯងធីគ្លីបមកវាយអារម្មណ៍អីគោមហ្នឹងតែចាំឯងធីគ្លីបមកតាតិចអឺនៅក្នុង TikTok លើខ្លាំងជាងបងស្រីទៅទៀតលើ100ដងឯណោះបងស្រីតែប៉ុណ្្នឹងមិនជាអ្វីទេចាតោះចូលចាលើយកឲ្យតិចមកងាប់លើហើយលេងរស់លើស្លាប់ចោលនៅនឹងលើហ្នឹងនិយាយច្រើនញ៉ាំតើមកអូននោះលេងហ្នឹងទៀតហើយបោះទុកញ៉ាំសោះហ្នឹងប្រុសញ៉ាំអីដែរទេធាត់ឲ្យជ្រុកឯងទៀញ៉ាំទៀតចាកុំខ្វល់ណាចង់យកខ្វល់ទេខ្ញុំបនអឺអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំបានបកស្រាយទៅអធិរាជមហាសាច់ហើយសង្ឃឹមថាគាត់យកទៅគិតនិងពិចារណានិយាយតែឈុតហែលទឹកមកចូលមើលនឹងទៀតហងនេះហងផងយ៉ារពីគាត់ទេផងយ៉ាវិញនិយាយតែឈុតហែលទឹកចុះពេលខ្លះឆ្លៀកឈុតគេថតរឿងសិចស៊ីហើយពេលខ្លះស្លៀកឈុតគេថតរឿងគេថតរឿងសិចស៊ីមកឡាយពីអ្នកបងប្អូននោះមិនវិញអត់យល់អត់យល់អឺបងហងផាវីតោះខ្ញុំអត់ចង់ប្លក់បងឯងខ្ញុំអត់យល់ពីបងឯងនិយាយឯងខ្ញុំបកស្រាយបងឯងបងឯងនៅតែព្យាយាមអញ្ចឹងទៀតខ្ញុំអត់ចង់ប្លក់បងឯងចេញមួយទៀតទេណាបើឥឡូវចេះបើបងហងផងយ៉ាវីនឹងគាត់រក្សាប្រពៃណីក្រមបានល្អបងងូតទឹកឲ្យបងទៅឡាយលាកខោកបួយចុះហើយបងទៅវត្តអានឹងខ្ញុំមិនដឹងទេខ្ញុំអត់ចង់និយាយពីបងឯងខ្ញុំខ្ជិលហ្នឹងខ្ញុំនិយាយតែឈុតហែលទឹកចុះពេលខ្លះឈុតគេថតរឿងចុះខ្ញុំបានប្រាប់ឯតាថតរឿងអានឹងវាខុសហើយបើសិនជាថតរឿងទៅសិចស៊ីជ្រុលអានឹងក៏សួងគេមិនឲ្យឆ្លងទេយល់ទេហើយអានឹងត្រូវបន្ទោសអ្នកដឹកនាំរឿងមែនទេគេហៅបន្ទោស director ពួកពីអ្នកបងប្អូននោះ live មិនវិញនិយាយដូចបែកមិនទេមិនសូវយល់នេះពីគេថតរឿងសិចស៊ីមក live អង្គុយលើពួកទាំងពីរអ្នកបងប្អូននោះអត់យល់បងរៀនទៅសេឡើងវិញតិចខ្ញុំអានអត់បានទេតែអសរសេមត្រូវជួយទៅណាខ្ញុំអត់ចង់ប្លក់បងឯងចោលមួយទៀតទេអើបងឆាតទៅមិញលុបអស់លីនិយាយពីអាកញ្ចាស់ហ្នឹងសែលហ្វីសុទ្ធតែជាមួយអ្នកមានមុខមានមាត់វាគិតថាគេមិនហ៊ានតវ៉ាជាមួយមែនអេខ្ញុំមិនដឹងថាគាត់ថតជាមួយអ្នកណាទេប៉ុន្តែខ្ញុំនិយាយអ្វីខ្ញុំឈរលើគោលការណ៍ច្បាប់ឈរលើគោលការណ៍បកស្រាយចង់គាត់ថតមួយណាខ្ញុំអត់ដឹងថាថតប្រទេសមានច្បាប់ស្រុកមានទេអញ្ចឹងខ្ញុំរស់នៅខ្ញុំគោរពច្បាប់ខ្ញុំគោរពប្រទេសបាទយីដូចឆ្ងល់គាត់នឹងណាដូចជាបែកមិនទេនិយាយមកហ្នឹងឯងខ្ញុំមិនហ៊ានថាគាត់បែកទេតែម្នាក់ស្អីមិញចង់បែកដែរប៉ុន្តែម្នាក់ស្អីខមមិនមិញហ្នឹងដូចខ្ញុំអត់យល់ហងផាវីហ្នឹងប្លក់ចោលមកទៀតឡើយទុកឯងប្លក់ចោលមកធុញគាត់និយាយកាន់ខាងអូនតានេះខ្ញុំអត់ដឹងទេមកឡើយទីទៀតមកចង់សួរពីអីខ្ញុំបកស្រាយមកសួរពីទូរឿងវិធីឃ្លៀបប្រពន្ធស្អាតណាស់បាទស្អាតហើយឆ្នាំដូចខ្លាវាយមួយថ្ងៃ10ដងការទៀកសិចស៊ីក៏មិនហាញថាគេជាមនុស្សបាទខ្ញុំវិញស្រេងកំពូលស្នេហ៍បាទខ្ញុំមើលការអាសេរបស់គាត់ល្អចាការស្លៀកសិចស៊ីក៏មិនបង្ហាញថាគេជាមនុស្សមិនល្អដែរអ្នកមិនហ៊ានស្លៀកមកពីមិនមានភាពជឿជាក់ហើយការស្លៀកសិចស៊ីមកពីគេជឿជាក់តាមពិតអ្នកខ្លះចង់ស្លៀកតែមិនហ៊ានខ្លាចសាច់ដូចក្របីបាទផនសុភីសុខសบายទេមករាណាគេចេះនេះផនសុភីខ្ញុំមើលអត់ឃើញសោះពីថ្ងៃដែរដែរប្លុកអឺតោះប្លុកមួយទៀតតោះផងយ៉ាវីយើងបាយបាយណាហងផងយ៉ាវីខ្ញុំមើលទៅគាត់តសេដូចគ្មានក្រុកកសលជាប់អូខេប្លុកទៅមួយទៀតទេទៅចាឥឡូវខ្ញុំរៀនវិធីរងាប់ចិត្តនៅពេលដែលយើងធុញនរណាម្នាក់ត្រូវហើយស្រាតក៏នៅក្នុងច្បាប់ដែរពីសាស្ត្រាព្រីដុងដឹងគាត់និយាយពីអីផងមីហងដាវីវាមកអាក្រក់ទេវាគ្មានខោអាវល្អស្លៀកទៅវាមកទៅគេស្លៀកអាវអញ្ចឹងហ្នឹង
Ôi, stress nè cả nhà chênh mọc ôi kì chê bà ờ nị dây trâu nè khá chóng xe liệp bẹ nị dây trâu bóng đến ni nhằm ấy nhằm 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 rồi bóng xôm bà chẳng ơ hãy nhóm dây đập bánh dây đập bánh là mình đang dây chôn phóng phủ bà là lụa lê mà đông lụa lê tắc mà mình ấy thử dây chết phóng hay bà bóng bóng ác thì riêng chóng tinh lê ôi bà bốn nhầm free mong ngày nâng free ấy à lâu free ôi ác thì riêng chó bà bỏ ắt thì rít mà ha sạch đập cả bỏ sợi hay tinh lê mà cả lỗ thay mọi mà lỗ bà so đấy kia là lỗ bàn địa bì cái này hay được đấy chàng tam chật cái đấy trong tài tranh mốc tài chê trong luôn đặt công cả khai thác chết đang đường kia đây cũng ít chê hay mà cũng chê con cũng chê bà เนี่ยคลาอดหมดอดหมดได้แต่คลังยิงดอกประเดี๋ยวกระดามมือมือแกชนะใบทะลุหัวนึงอ่ะบองหย่อมซ้อมซัวมวยซัวมาจังไม่จริงเนี่ยมาเมื่อกี้งอไอ้เดี๋ยวเนี่ยบองหลอกเกจังไม่ดังกับเกริกุลไอ้คลังโอเคมูลละเฮ็ดไอ้บ้านหย่อมหลอกมาปีเป้คลากอดตะเซตะได้ตะได้จ้องดอกดองอดสับกะบอกสลายพอหย่อมจังหย่อมมีในท่ากอดยัยอดโจลมวยยืงอยู่แล้วจังยืงหลอกเจ้าได้กับเบายืงมีอารมณ์มวยคราวจีมวยกอดทั่วยืงมีเพียบสเตรสឬក៏ភាពក្តៅក្ហាយអញ្ចឹងទៅពេលយើងខ្លក់ទៅយើងសប្បាយចិត្តទៅពូចែថាពូវាយមួយថ្ងៃ10ដងមែនអត់វាយហុយប៉ាំងទៀតបងមានសង់ដៅវិញរោគចិត្តអេអានឹងគំថាគាត់រោគចិត្តជុំកៅគាត់អត់តន់លេបថ្នាំផ្សៃផ្សាត់សំខាន់កវលបងដានីស្ទ្រូប៊ឺរីហាហាបាទកវលនឹងលក់បាន25រៀលស្អីក៏លក់ដែរលីអូប៉ុនវាយកទៅលក់ដែរពេលណាបងកាអត់កាទេខ្ញុំអត់យកគាត់អត់អត់ទៅសបត់អញផ្ទះបាញ់អញ្ចឹងខ្ញុំអត់ស្រឡាញ់ហ្មងដែរស្រឡាញ់តិចផងបាញ់ផងមិនដែរស្រឡាញ់ដែរមានស្អីស្រឡាញ់ខ្ញុំយកគាត់ផងតោះយូរមិនកាបើស្រុកគេថតរឿងសាច់មិនថាស្រុកគេថតរឿងសាច់ស្រុកយើងថតអត់ការទេវាខុសច្បាប់ចែមិនចែស្អាតម្លឹងហើយមើលទៅទៀតល្អអីក៏ល្អយ៉ាងនេះខ្ញុំខ្វល់បងមកពីគេច្រណែនបងសុំសរសើរអូនពិតជាស្អាតខ្លាំងណាស់លោកបងស្រីធွာអូនចូលខមមិនឲ្យគុណធា How are you doing អូន Yeah I'm like the Facebook អូយ Feedback to the Mr. Athiric មហាសាច់ងបងអើយអូនទៅអាមេរិកខែចង់ទៅខែមកណោះចាំនៅស្រុកគេតើបងសុខសប្បាយដែរឬទេសុខសប្បាយអត់បងស្រីនឹកហើយកំពុងតែលេងលោកអ្នកខ្លះគាត់ទៅដោយសារតែគូតរបស់គាត់មានស្រែងច្រើនទៅចេះតែទៅមានអញ្ចឹងមែនមានបងតែឥឡូវយកទៅលុញទៅអស់ហើយនេះអស់ដៃកូលីក្រោយហើយព្រីម៉ូអូនស្រឡាញ់ចាយចាយអរគុណអូនព្រីម៉ូដូចជានៅខាងប៉ោយប៉ែតមែនបើមានចាយមានកម្រងកែអីទៀតអត់មានមានកែសក់ដងោដូចខ្ញុំកែចរិតតែយារគាត់ខ្ញុំកាត់បន្ថយគាត់កាពិតមនុស្សគាត់បើនិយាយឲ្យស្រួលស្ដាប់ទៅអឺមនុស្សគាត់ពេលយើងប្រាប់គាត់ស្ូវចង់តាមតែដល់ពេលជុំមកតាមបែកមាត់ទៀតឈាមមាត់ឯដឹងមើលដេនីខ្វាន់បងឈូតកប់មកអត់មកបាយប៉ោយប៉ែតទេបងមករាទិញដែរឲ្យមុនឲ្យកូនចៅបងទៅទិញឲ្យពេកឲ្យបងទៅដល់យប់ហើយឲ្យបកាយចិត្តពូរតោះយូរមិនចេះស្វីតទេបងមានសង300នេះហើយតុបជូបម្នាក់ហ្នឹងអត់ចេះស្វីតទេមានប្តីតុបមកតុបមកមាំងមាំងទេប្រម៉ូសិនបានល្អបងប្រុសប្រម៉ូសិនបានល្អបងប្រម៉ូសិនមិនយល់ឥឡូវបងឲ្យលក់ឲ្យបាន5គីឡូមកតអូនឲ្យ5អីមួយអញ្ចឹងឆ្លៀតនៅឱកាសនៃការបកស្រាយតបទៅបងអធិរាជមហាសាច់បាទសាច់គាត់មហាសាច់បាទបាទមហាសាច់អញ្ចឹងខ្ញុំក៏មានអីនិយាយទៀតទេអរគុណមែនតើសម្រាប់ការរីកគុណខ្ញុំទទួលយកការរីកគុណហើយក៏បកស្រាយទៅគាត់វិញឲ្យដែរបាទបកស្រាយទី1បងថាដេនីខ្វាន់គម្រាមបងអាងខ្នងនេះនេះខ្នងឲ្យគាត់មើលមីអុយនេះខ្នងគក់ចេញក្អួតទៅហ្នឹងគក់នេះអរ៉ៃនិយាយមើលខ្នងធំវិញនេះខ្នងធំមកបងនេះហើយនេះហើយនេះហើយបងអត់រៀសសពគ្មានសាក់គ្មានយុះអីទេបងអើយបាទរងថ្ងៃរងថ្ងៃអត់មានសាក់អត់មានយុះទេមានខ្នងធំនេះបងមកអធិរាជមហាសាច់ខ្នងមួយឯងនឹងខ្នងខ្ញុំប៉ុណ្្នឹងគ្នាទេបាទអញ្ចឹងអានឹងមួយទៀតនីសាហុងនោះមករហូតនោះណាគេនីសាហុងថាស្រីបងឯងណា
ណាមើលទីខ្ញុំនិយាយរឿងទៅបងបងនិយាយរឿងបងនឹងអូនវិញបងមករាអូយអូយនីសាខំមើលទីទៅលើអស់មើលវាយលើអស់វាយទៀតរឿងទៀតមហាអស់សាច់ទៅត្រឹមត្រូវនេះកាប៉ិននេះឡានធីតាឡៃនេះបងប្អូនបងផងហើយគាត់តែតែជួយនិយាយពេលខ្លះគាត់និយាយគាត់ខាងតុលការីហ្នឹងមែនគាត់កូនអាដាមអ៊ំដឹងដែរគាត់ប្រហែលឬតាំងរៀនដឹងដឹងទៅស្គាល់ទេគាត់នៅទីត្រូវដែរទីត្រូវដែរបងដឹងហ្នឹងមនុស្សគាត់ល្អហើយថ្ងៃណាផ្ញើផ្លែឈើទៅមកទៀតព្រោះថ្ងៃមុនផ្ញើប៊ឺមកអូយឆ្ងាញ់ជិតញ៉ាំប៊ឺបាទប៊ឺមកមកថងដាក់អស់ហលីងហីទីទៀតគាត់ផ្ញើមកទៀតហីមករាខ្នងធំជាងចំណាគេភ័ន្ធសុភីដូចស្គាល់គ្នាហ្មងនេះថាអញក្បាលនឹងក្បាលខ្លួនឯងអត់សោះវាចិត្តអោនគេឃើញក្បាលសុំសរសើរបងចូលចិត្តបងនិយាយចង់សើចអាមហាសាច់ហ្នឹងគួរបាញ់ងើយចិត្តមើលហេគាត់អត់ឈួតទេបាញ់ងើយសិនមើលងើយសិនកុំឲ្យគេសើចឃើញសក់អញ្ចឹងមកអោនដល់ខ្លួនឯងអត់ចាំអញ្ចេះហើយនៅអញ្ចេះមួយដានសង្ហាជាងមើលគេធ្វើឲ្យស្អាតមែនទៀងទៀតលើហ្នឹងទៀងលើហ្នឹងបាទអញ្ចឹងខ្ញុំបកស្រាយតែប៉ុណ្្នឹងទេបងអភិរិទ្ធមហាសាច់បកស្រាយអស់ហើយនិយាយអស់ហើយស្គាល់ថាបងទទួលយកបានបាទបងទទួលយកបានទេគិតរឿងការងារធ្វើអល់អល់ក្នុងសង្គមបាទខ្ញុំមួយរយៈនេះចុះខេត្តរហូតរសឹកបានធ្វើការងារសង្គមមកលើចុះទៀតទេបាទស្អែកនៅពេលដែលយើងចុះប្រម៉ូសិនតាមខេត្តទៅយើងរកបានថវិកាមួយចំនួនអីចឹងទៅលក់ឡានដាច់បានលុយចំណេញខ្លះទៅបើក៏ពួកអត់បានចូលប៉ុនគេទេវគ្គនេះទៅលុយប៉ុនសុតមករៀបចំសុតដោយសារអីឥឡូវយើងពង្រីកទីតាំងអស់លុយច្រើនគ្រូសាបាទអញ្ចឹងស្អែកហ្នឹងក៏ទៅចែកមានន័យថាកប់ជួនប្រទេសយើងដែរក៏ស្ដាយខ្ញុំស្ដាយខ្ញុំមានវិបដិសេរីរឿងមួយអូមានវិបដិសេរីរឿងមួយអឺកប់មានវិបដិសេរីរឿងមួយស្ងាត់មិនបងឯងមិនទាន់ដឹងទេស្ងាត់ដោយសារលោកយាយម្នាក់នៅសកលគឺស្លាប់បាត់ហើយចាខ្ញុំមានវិបដិសេរីរឿងមួយព្រោះខាងបងប្រុសនៅខាងកំពង់ស្ពឺគឺគាត់បានឲ្យដំណឹងមកខ្ញុំថាមានលោកយាយមានអីខ្វះខាតចំនួនបងប្អូនចំនួន10គ្រួសារជាងនៅខាងកំពង់ស្ពឺហ៎ចាដល់ពេលអញ្ចឹងទៅមួយរយៈហ្នឹងស្របពេលដែលខ្ញុំចុះតាមខេត្តរហូតបងប្អូនដឹងខ្ញុំទៅសៀមរាបប៉ោយប៉ែតបាត់ដំងកំពង់ចាមខ្ញុំចុះខេត្តរហូតអត់មានពេលហើយម្សិលមិញហ្នឹងខ្ញុំក៏បានឆាតទៅបងប្រុសសួរថាស្អែកហ្នឹងគឺខាងស្អែកហ្នឹងគឺខ្ញុំទៅចុះទៅកំពង់ស្ពឺហើយមិនហើយមិនហើយក៏គាត់ប្រាប់ថាលោកយាយចាស់ម្នាក់ហ្នឹងគឺគាត់បានស្លាប់បាត់ហើយខ្ញុំដេកខូចចិត្តមួយយប់ចាស្ដាយព្រោះខ្ញុំអត់បានទៅតន់គាត់ចឹងណាដោយសារខ្ញុំត្រូវចុះខ្ញុំគិតថាខ្ញុំចុះតាមខេតសិនចុះឃ្លៀកាងារអស់ហើយចាំខ្ញុំទៅចុះយកអំណោយទៅជូនគាត់ប៉ុន្តែគាត់ស្លាប់ហើយប៉ុន្តែគាត់នៅសល់លោកតាដែរចាខូចចិត្តឡើងមួយយប់ហើយបាទឥឡូវនេះស្អែកគាត់ខូចចិត្តមានអារម្មណ៍ថាពិបាកផ្ទុះពេលដែលខ្ញុំទៅដល់ក្បាលអូនលៀបខ្លាញ់ជ្រូកអើដោះសក់អើយបងធីអឺខ្ញុំនិយាយតែជាភានចេះសេះអត់ទៅសេះឆាក់របស់បងអខោនហ្នឹងឯងនេះបងភានេះក្បាលអូនលៀបមិនជ្រុបភិអើភិប៉ាភាប៉ាភាចូលមើលហ្នឹងដីស្អីទៅធិរិយមហាសាច់គាត់ទៅមកពីគាត់ចង់សិចស៊ីដែរតែសិចស៊ីទៅមិនរួចបើសិនជាខ្ញុំស្រីចង់បានប្តីមាតធំអញ្ចឹងអូយគ្រាន់តែគិតក៏ក្តៅខ្លួនដែរអូនិយាយពីពិបាកចិត្តនេះទៅស្អែកនេះមានអារម្មណ៍ថាណិតលោកយាយតែខ្ញុំអត់បានទៅតន់ពេលវេលារបស់គាត់ពួកខ្ញុំវល់តាមខែគឺយើងគិតថាគាត់អស់បុណ្យធំនឹងចោះចា៎នេះអញ្ចឹងយើងអាចតែពេលខ្លះខ្ញុំសោកស្ដាយគាត់តែប៉ុណ្្នឹងខ្ញុំដាក់ទណ្ឌកម្មខ្លួនឯងពិបាកចិត្តវាក្រនខ្ញុំខមមិនថាចែថតស្អាតល្អជាងខ្ញុំគ្រប់ត្រួតបែរជាប្អូនគាត់ឆាតមកខ្ញុំចង់ប្តឹងខ្ញុំដាក់គុកចុះពាក្យស្រាមានស្រួលល្អណាគិតមើលទៅចូលប្រាក់ទៀតថែមកឲ្យដល់រួចហ៎គេចង់គេដាក់ទៅធ្វើស្រាតាមវាប្រាប់ទេសំមួយចង់ប៉ុណ្ណាចឹងនឹងហើយឥឡូវបងឯងឥឡូវដើរថតត្រាក់វាល្អថោណាហើយបងឯងនៅសុកសុកបងឯងខមមិនពាកអញ្ចឹងអានឹងខ្ញុំធ្វើម៉េចឥឡូវបងឯងនេះទៅបងឯងអត់ពេញចិត្តពួកខ្ញុំបងឯងប្លក់ពួកខ្ញុំចោលទៅណាកបោយនេះឥឡូវប្លក់បងឯងចោលមកទៀតហើយកបោយទុកបងឯងនាំសួយអត់ចំណេញទេប្លក់តាមមកព្រិញទៅលើអស់អត់ល្អអត់ដែរបកស្រាយយកតែកន្លែងអាងទឹកពេលឡាយលើពួកសិចស៊ីអត់និយាយបកស្រាយអញ្ចឹងទៅពួកគេហ្នឹងមានពួកគេណាឈុតហ្នឹងឡប់ទៅដឹងឯងនិយាយហ្នឹងបងចូលមកខោគាត់ចូលមកខោនេះខ្វាន់ទៅសុកសុកប៊ុនណាឥឡូវនេះសុកប៊ុនណាហ្នឹងមកមួយទៀតហ្នឹងរហូតលើពួកទៅណាឥឡូវចូលមកមើលអាខោនពួកទៅណាចូលមើលមកនេះកុំអូសទាញរឿងផ្សេងមកចូលស្ដាប់ឡើងយូរបកស្រាយយកតែកន្លែងអាទឹកចុះបើគេចុះបើអធិរាជមហាសាច់ហ្នឹងគាត់និយាយតែកន្លែងអាងទឹក
ឲ្យខ្ញុំយកកន្លែងណាមកនិយាយណានេះបងអីស្ងួននេះគេនេះសក់ប៊ុនណាបើគេលើកចំណុចកន្លែងហ្នឹងឲ្យតើយើងបកស្រាយកន្លែងណាផ្សេងការពិតចាក់ប្រធានបទសក់ប៊ុនណាគេនិយាយពីបញ្ហាកន្លែងអាងទឹកហ្នឹងឯងអញ្ចឹងខ្ញុំនិយាយតែកន្លែងអាងទឹកហ្នឹងទេហើយមិនទៅចេញណានោះវិញអត់ប្លុកចោលទេចាំស្នេះខំស្ដាប់ឡើងយូរមកសក់ណានិយាយតែដដែល Hello អូយស្អែកទៅហើយខាងកំពង់ស្ពឺបងប្អូនខាងកំពង់ស្ពឺចាំទទួលផងណាខាងកំពង់ស្ពឺយើងហ្នឹងស្អែកទៅខ្ញុំនាំយកណោយបន្តិចបន្តួចទៅជួបលោកយាយលោកតាបន្តែខ្ញុំសោកស្ដាយចំពោះលោកយាយម្នាក់គាត់បានទទួលមរណភាពបាត់ហើយទៅអត់តាន់ព្រោះខ្ញុំរវល់ចុះតាមខេត្តហ៎អាប៊ីជេងមកមួយទៀតហើយអរេកុំជេរគាត់ជួងកាលមិនដឹងគេគាត់ទស្សនៈគាត់គិតខុសពីយើងបងខ្ញុំចង់ឲ្យបងប្រាប់រឿងពេលចាប់ផ្ដើមស្នេហ៍ដំបូងអូខេឥឡូវខ្ញុំនិយាយរឿងស្នេហ៍ដើមស្នេហ៍គ្រីស្ងាត់ចង់ឥឡូវចង់ដឹងនិយាយរឿងផ្ដើមស្នេហ៍ដំបូងមិនអត់បើចង់ដឹងសាមខ្ញុំនិយាយរហូតដល់ខ្ញុំបានខ្លួនគ្នាអូច្រឡំមិនមែនចង់ខ្លាចជាតារាសម្ដែងកូនអាភិសឲ្យផលិតកម្មជប៉ុនល្បីល្បីទៅទៅលេងខ្លួនឯងទៅបងខ្ញុំអត់ស្គាល់នៅកន្លែងហ្នឹងចេញមកភ្លាវមកសុកមិនណាគាត់មិនភ្លាវគាត់និយាយខុសប្រធានបទមកលេងកូរ៉េម្ដងមកចង់ទៅទៅចន្ទធីឥឡូវឆាពីរបៀបរបបទីមកខ្ញុំចង់ទៅលក្ខណៈអត់ទៅធួខ្ញុំចង់ទៅផ្ដាល់ដើរលេងហ្មងបងខ្ញុំនៅកំពង់ស្ពឺដែរអូខេដល់អ្នកកំពង់ស្ពឺជួបគ្នាស្អែកណាជួបគ្នានៅកដៅដុំណាអូអត់ទេកំពង់ស្ពឺជួបស្អែកកំពង់ស្ពឺម្ដុំណាខ្ញុំអត់ដឹងដែរតើស្អែកមិនដឹងបាទហេតុជាឃ្លៀបត្រូវតែថាព្រះក៏មានអ្នកស្អប់ដែរការពិតត្រូវគាត់និយាយត្រូវសូម្បីតែព្រះក៏មានមាចង់ខ្ចាញ់ដែរចង់ដឹងរឿងខ្ញុំផ្ដាំស្នេហ៍អត់ខ្ញុំប្រាប់សេចក្ដីរឿងដំបូងរហូតគាត់យកខ្ញុំទៅស៊ីបានសម្រេចស្អីទៀតអត់ប្រយោជន៍អត់ប្រយោជន៍ទេមិនមែនតែនិយាយការពិតឥឡូវនិយាយការពិតនិយាយទៅទូការពិតអត់ចិត្តនិយាយការពិតចាខ្ញុំស្គាល់គាត់ដំបូងគឺនៅថ្ងៃដែលខ្ញុំថតស្ពតថតស្ពតឲ្យគ្លីនិកកែសម្ផស្សស្ពតដើមទ្រូងតែកាលហ្នឹងគាត់មានគ្រួសារហើយអត់មានពាក់ព័ន្ធទេខ្ញុំក៏មានសង្សារខ្ញុំដែរក្រុមឡងបានប្រហែលជាប៉ុន្មានឆ្នាំបង3ឆ្នាំហ្នឹងមើលបានស្គាល់បែបឯងតែឥឡូវលក់ផលិតផលហើយអៀនអូនអូនហែករឿងមើលគាត់ខ្លាចខ្ញុំនិយាយរឿងមួយពួកនិយាយទៅគាត់ខ្មាស់មិនសោះថាគាត់ជាមនុស្សប្រុសគាត់ថាខើប្រេកផ្សាយគាត់ប្រេកផ្សាយខ្លាំងណាស់អ្នកទាំងអស់គ្នាដឹងមិនហីដល់ទៀតហើយតែនិយាយគាត់ខុសចំពោះខ្ញុំតែយ៉ាគេត្រូលទៅបានហើយត្រូលអីត្រូលខ្លាញ់ទៅគេអត់ខ្លាញ់ទេបងអើយបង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 ដល់ដងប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 ងសបងគ្រឿងហេតុអីបានជួបគ្នាពេលដំបូងហើយជួបគ្នាធ្វើម៉េចជួបគ្នាដំបូងស្ងាត់ខ្ញុំនិយាយគាត់ហ៊ានឲ្យខ្ញុំនិយាយទេនិយាយទៅអៀនមែនអត់អីអាក្រក់ខុសខើកាពិតចេឥឡូវគាត់មិនលោបខ្ញុំចេះអត់ប្រយោជន៍ទៀតគាត់មិនលោបខ្ញុំខ្ញុំនិយាយមែនអានេះនិយាយកាន់តែទៅអត់និយាយអីមិនមែនគេថាខុសប្រពៃណីខុសប្រពៃណីបងឯងលោបអូនមែនតែចឹងត្រូវខុសស្អីបើយើងខ្លាចជាប្តីពន្ធបាត់ឯហ្នឹងប្តីពន្ធណាស់ឥឡូវនិយាយក្នុងហ្នឹងខ្ញុំស្មន់កាចឹងកុំនិយាយក៏បើគេថាខុសមែនទេខុសខ្ញុំចូលចិត្តបងតាពីណាជាពិសេសចង់ឃើញបងប្រុសនិយាយសើចរហូតឥឡូវចង់ឲ្យខ្ញុំនៅនិយាយទៀតទេបើនិយាយសុំបេះដូងឲ្យបានស្អែកសួរបងអត់សួរបងអូនតាផងចាំហើយនៅណានៅកំពង់ស្ពឺដែរមែននៅកំពង់ស្ពឺមិនបាច់បកស្រាយទេបងជាមួយពួកនឹងគាត់ណាឥឡូវចេះបើពេញចិត្តឲ្យខ្ញុំនៅនិយាយទៀតសុំបេះដូងឲ្យមួយឲ្យច្រើនមកឥឡូវខ្ញុំនិយាយខ្ញុំចង់ឲ្យខ្ញុំហែកគាត់អត់ខ្ញុំមានរឿងចង់និយាយឲ្យគាត់បងខ្ញុំគាត់ឲ្យខ្ញុំនិយាយទេតែចាំស្អែកចាំនិយាយខុសខើសាហាវប្រេកផ្សាយនិយាយស្អែកនិយាយមកបងបងមកកូរ៉េបងស្វាគមន៍ជានិច្ចបាយមួយពេលអេខ្ញុំចង់ឲ្យជូនដើរលេងអត់ចង់ហូបតែបាយទេបាយមានរួចញ៉ាំបាយនឹងមានញ៉ាំហីចែឲ្យមនុស្សប្រុសក៏មានការអៀនខ្មាស់ដែរម៉ាក់បបោមើលចង់នេះបើលះស្គកស្មាញ់ក្នុងចិត្តគេអញនិយាយបងឲ្យអូននិយាយបងឯងលោបអូនមែនអត់ការពិតសំណាងខ្ញុំអត់ប្តឹងគាត់ទេបងខ្ញុំប្តឹងព្រោះជាប់គុកការពិតយើងរំលោភគាត់ទៅគាត់អត់ព្រមអត់ព្រមយើងធ្វើឈឺបដងអត់ទេស្ងាត់តែអត់មានទេតែមានសាច់រឿងនេះគាត់គ្នាដំបូងខ្ញុំខអីចេះចុះទៅអាឡូអីចេះចុះខាងខ្ញុំនៅបាត់ដំបងមែនបាទខ្ញុំនៅបាត់ដំបងចែឈុនចិន្តាខ្ញុំនៅលង្វលអឡូសាមខ្ញុំនិយាយសាច់រឿងខ្ញុំមួយគាត់ប្រាប់ស្នេហ៍ដំបងដែរភ្លេចគ្នាបាទដើមស្នេហ៍គ្រៀតដំបងហើយបងឲ្យញ៉ៃបងជ្រៀងក្រាប់អៀននេះគាត់អៀនហើយអ្នកទាំងអស់គ្នាគាត់អៀនហ្នឹងគាត់ទទួលយកការពិតមនុស្សគាត់អាក្រក់ដល់ពេលរួចទៅអូកាឡាអូកាឡាញ៉ៃអត់តាន់ទេមែនទេខ្ញុំនិយាយសាច់រឿងដំបងខ្ញុំស្គាល់គាត់ចឹងខ្ញុំទៅកម្មវិធីបងប្រុសម្នាក់
ហើយក៏មានអ្នកប្រអប់អីហើយខ្ញុំជីកឡានមកវិញមកមួយគាត់អីចឹងទៅប្រាប់ថាស្រឡាញ់អីចឹងទៅលេងស្រឡាញ់ខ្ញុំមែនស្រឡាញ់ខ្ញុំមែនតាមអានឹងគេហៅថាតាមហើយខ្ញុំស្ដាយខ្ញុំដំបងខូចណាថាអាឡូអត់មានបាក់ចិត្តបាក់ចិត្តអីអត់លុយថាអត់លុយទៅថាអូនខ្វះលុយមែនអូនដំបងម៉ែអើយមានចាយធំម្លេះដល់ពេលទៅគេថាគាត់ថាខ្ញុំថាចេះអត់មានលុយមួយម៉ៅអត់លុយចាយទៅប្រហែលគាត់ថាថាអូនគ្រូយកទៅកក់យកទៅបដូរប៉ះសក់$500ដុល្លារក៏គាត់ងាឡូនឯងចុះការគេឲ្យតែកាលនោះគាត់មិនទាន់មានបានចេះទេនៅវេទនានៅបុគ្គលិកនៅកាជះគេឡើយឯងដល់ពេលអញ្ចឹងទៅក៏ខ្ញុំជីកឡានខ្ញុំអារ៉េងរវើខ្ញុំពត់ខ្មាំងជីកទៅដល់ទៅដល់ទៅក៏ឲ្យ500តែខ្ញុំតែសិនថាអោអប៉ិហ្នឹងស្រឡាញ់អីចេះអត់ណាតែពុតទៅកាប់ពុតខ្ញុំគិតថាចេះស្រឡាញ់លេងសើចទៅមានតែស្រឡាញ់អីទេអាមនុស្សមកអក្រក់អញ្ចឹងល្ងងងងឡប់ផាន់ទៅផ្លែសោះអានេះល្ងងហ្នឹងខ្ញុំគិតអញ្ចឹងឯងពេលដែលខ្ញុំជីកឡានទៅយកលុយគាត់ឲ្យ500ថ្លៃដូរប៉ះសក់ថាអុយអានេះងងមិនងងមិនមិនដឹងស្គាល់អីផងឲ្យ500តែស្ងាត់ទៀតនិយាយទៀតនិយាយតែរឿងទៀតដល់ពេលចឹងខ្ញុំយក500ឡានទៅដូរប៉ះសក់ពណ៌អីនឹងហើយបន្តមកទៀតហើយខ្ញុំថាជួយម៉ែមីនេះចាយធំម្លេះគាត់ក៏ដូរប៉ះសក់500ដល់ពេលក្រោយទៀតមកទៅខ្ញុំធ្វើពិបាកចិត្តខ្ញុំដាច់លុយចាយកាលហ្នឹងដាច់លុយចាញ់ធ្វើជាស្ដាយចង់បានលុយវាថាចង់យកលុយទៅចាយលេងអញ្ចឹងថាទៅខាងខ្វះលុយប្រហែល1000អីចឹងទៅថាឥឡូវអូនឯងយក3000សិននៅ3000នេះកុំឲ្យអូនឯងពិបាកចិត្តដឹងបានលុយមកពីណារឿងកាលចៃម៉ែចៃម៉ែខ្លួនឯងចៃម៉ែនៅស្រុកទៅពេលខ្ញុំខូចណាខ្ញុំដំបងខ្ញុំប្រកែកបោកបោកស៊ីណាបោកអប៉ែនេះស៊ីទៅខ្ញុំថាខ្វះ3000អត់មានលុយឡានខូចថាឡានអាខ្មៅខ្ញុំខូចអញ្ចឹងទៅតែខ្ញុំទៅទី2តែហ្នឹងលើកទី2ដល់ពេលអញ្ចឹងទៅក៏គាត់ឲ្យមកខ្ញុំគាត់ឲ្យ2000សិនគាត់ថាកក់សិន2000 2000ថ្ងៃហ្នឹងថ្ងៃអត់ដល់ពេលវេ2000ជួយមកមាននេះចាយធំដល់ពេលអញ្ចឹងគាត់ថែមកឲ្យទៀតថែម1000 900អត់ថែម900ខ្វះ500ហើយតេទៀត100យ៉ាងហ្នឹងចាប់បងយកលុយ sport កក់គេហ្នឹងគឺ sport កក់100ទៀតវេទៅទៀតដល់ពេលសាច់រឿងទៀតចាំនិយាយទៀតអត់ក្រោយមកទៀតមកទៅគាត់អូកាឡាស្រស់ស៊ីខ្ញុំធ្វើស៊ីខ្ញុំសាច់រឿងសាច់រឿងខ្ញុំនិយាយសាច់រឿងមកខ្ញុំបោះ3K បោះសុំជិះខ្ញុំហត់ទេបើខ្ញុំក៏ហត់ឲ្យខ្ញុំរស់ស៊ីក្រខ្ញុំនិយាយវិញខ្ញុំនិយាយតែការពិតទេខ្ញុំនិយាយតែរឿងពិតទេខ្ញុំនិយាយរឿងពិតខ្ញុំហេតុតអស់ថ្ងៃហ្នឹងចាចាំពេលអញ្ចឹងទៅគាត់នាំខ្ញុំមកញ៉ាំអីនៅណាទេថ្ងៃហ្នឹងដល់ពេលគាត់នាំទៅញ៉ាំអីហើយស្វឹងអត់ខ្ញុំអត់ផឹកស្រាអត់ទេខ្ញុំនិយាយកាត់អត់និយាយថ្ងៃផឹកស្រាដល់ពេលអញ្ចឹងទៅខ្ញុំទៅញ៉ាំអីមកហើយគាត់ថាឥឡូវទៅកំពង់សោមវិញអូនវាក់ចិត្តទៅនៃកំពង់សោមវិញខ្ញុំថាអត់ទៅទេតែពេលឥឡូវទៅពេកក៏បានដែរវាអសិលធម៌អត់ទេអត់ពេកអញ្ចឹងហើយទៅគាត់ថាឥឡូវទៅនោះទៅឡើងអូតែនោះផ្លែទៅបងទៅយកអីក៏អាយអីណាថាទៅទៅអីទៅគួយនិយាយគ្នាលេងគាត់ថាទៅអូតែព្រោះខ្ញុំទៅអូតែគាត់ថាទៅគួយនិយាយលេងគ្នាលេងតិចបងវាក់ចិត្តអីណា stress ទៅទៅគួយនិយាយលេងអីអូតែហ៎ថាឥឡូវគាត់តិចបងទៅពេលឃើញថាអើមិនអីទេគាត់ឡើងដល់អូតែនឹងដល់អូតែអង្គុយធម្មតាលេងចំលោកខ្ញុំធ្វើស៊ីគេថាអត់អីធ្វើស៊ីហ្មងអត់អីដបងខ្ញុំធ្វើស៊ីគាត់ខ្ញុំធ្វើស៊ីលុយគាត់តែធ្វើលេងហ៎អត់ពេលអញ្ចឹងទៅមុខលុយយ៉ាងមុខលុយមិនបានមិនមុខលុយប៉ុន្តែនិយាយធ្វើចង់លេងប្រភពមានថាស្រឡាញ់ពេលឯងណាមុខអត់កូនប៊ូស៊ីផាគាត់ឆ្ងាញ់ដល់តែមាននឹងចាយធំដល់ពេលទៀតដល់ពេលបងខ្ញុំនិយាយទៀតដល់ពេលខ្ញុំទៅដល់ស្ថានភាពនឹងខ្ញុំមើលឆ្វេងមើលស្ដាំថាចុះមុខនឹងមកអង្គុយនិយាយលេងនិយាយមកគេមកអូនបងស្លាញ់អូនគេធ្វើញ័រណាគេចាក់អោបខ្ញុំខ្ញុំរញគេចាញ់ខ្ញុំរញគាត់ចាញ់ហ្នឹងថាគាត់ធ្វើចឹងមកខ្ញុំបើមិនចឹងទៅខ្ញុំប្តឹងហើយខ្ញុំរត់ទៅផ្ទះហើយមានអីគាត់ថាបើអូនដល់ពេលទៀតខ្ញុំរៀបនឹងបើកទ្វារចេញគាត់យកក្បាលគាត់បុកនឹងក្រែបុកនឹងអញ្ចាំងនោះថាអូនឯងចេញទៅបងបោកក្បាលបងតបបាញ់នៅក្នុងហ្នឹងហ្មងដល់ពេលខ្ញុំក៏ល្ងងទៀតអាស្អាតប៉ុណ្ណេះឆ្លាក់ប៉ុណ្ណេះនៅល្ងងចាញ់បោកគេថាខ្លាចគេបោកក្បាលនឹងក្រែងាប់តែការពិតនិយាយជារួមមកមនុស្សយើងខ្ញុំផ្ដាំបងប្អូនយើងមនុស្សស្រីស្អាតក៏ដោយមនុស្សស្រីមិនក៏ដោយទីបំផុតគ្មានអីខ្លាំងជាងអំពើល្អទេស្ដាយរឿងកាលនោះមិនទាន់ស្រឡាញ់ពេលឯងទេអត់ពេលខ្ញុំអត់ស្ងាត់ស្ដាប់សាច់រឿងសិនអូនអត់មានខ្ញុំអត់មានស្រឡាញ់គាត់ទេអត់ទេអត់ស្រឡាញ់គាត់ដល់ពេលអញ្ចឹងទៅគាត់លោមខ្ញុំបានសម្រេចដល់ពេលទៅឃើញថាថាខ្ញុំមិនឲ្យទេនឹកឃើញថាមិនឲ្យទេមិនឲ្យទេប៉ុន្តែគាត់បុកក្បាលនឹងពកទៅនេះនិយាយការពិតមកឯងកុំខកគេក្បាលនឹងលោមអត់បានលោមអត់បានដល់ពេលទៅគាត់បុកក្បាលនឹងអត់បានទៅអូកាលាស្រឡាញ់យូរយូរត្រង់ដល់ចុងក្រោយចប់ចុងក្រោយឲ្យគេណាចុងក្រោយក៏វៀនហើយក៏ទៅដឹងម៉ែឪទាំងទៅប្របីណីហ្នឹងទៅហើយបងសើចទាំងយកបាទឥឡូវនេះយើងងាកមកជាមួយនឹងការលក់ផលិតផលវិញក្រោយទៅពីបងប្អូនស្ដាប់រឿងរបស់រសាអញ្ចឹងបានជ្រុះសក់ដោយសារនឹងឯក្បាលនេះជ្រុះដោយសារបោកនឹងក្រេឥឡូវនិយាយត្រង់បាទបោកក្បាលមិនមែនអត់បោកបោកនឹងពូ
អត់ទេស្បតខ្ញុំស្បតបោកនឹងពូអត់ទេបោកខាងបាញ់ក៏ស្បតក្រេនឹងក៏មើលដែរបងប្អូនអត់យកឈើទេក្រេនឹងយកអាចុងពូគាត់ដើម្បីការពារក្បាលយល់ទេហើយទូរស័ព្ទគប់អត់គប់ iPhone នេះគប់ N7 អត់ទេគប់ធ្វើមួយម៉ៅខ្ញុំចេះមួយម៉ៅខ្ញុំភ័យនៅឃើញតែអ៊ូខ្លួនមួយបើសិនជាគាត់បោកក្បាលងាប់ក្នុងស្ថានភាពហ្នឹងទៅគេថាខ្ញុំឆ្លាតគាត់អញ្ចឹងឲ្យគាត់ទៅគាត់ឲ្យទៅហើយគាត់ក៏មកដល់រើហ្នឹង3-4ឆ្នាំហើយនេះបងមកក្រៃណាខូចយូរអើយខូចយូរអាប៉ែនេះខូចណាបាទហើយបើចង់ឲ្យអាពេលរំលោភនឹងល្អទៀតប្រើទឹកអនាម័យទៀតក្រក់នេះទឹកអនាម័យហ្នឹងទៅល្អជាងហ្នឹងទៀតរំលោភគេបងអញគេទឹកបាបតែប៉ុន្តែបាបតែហាច់បាបគាត់បោកខ្ញុំធ្វើស៊ីអញ្ចឹងណាបោកខ្ញុំអញ្ចឹងហាច់ខ្ញុំកក់កម្មពីទៅពាក់កម្មពីមកស្រឡាញ់ខ្ញុំតាមខែខ្ញុំទីកូនឥឡូវបាទចូលចិត្តចែនិយាយការពិតចែនិយាយខ្ញុំសើចចែវិញខ្ញុំសើចឡើងនិយាយមែនណាក៏ទៅបងឯងខុសខឹងតោះឥឡូវងាកមកផលិតផលវិញបាទលេ1គីឡូ50អាហ្នឹងទិញ1គីឡូច្រឹកមន់បងមែនច្រឹកមន់ទេខ្ញុំមិនច្រឹកមន់ទេណាប់ចិត្តខាន់ខ្លាចពេលហ្នឹងខ្ញុំភ័យខ្លាចខ្ញុំហើយ4K កន្លះតែឥឡូវបាន 3K ខ្ញុំនិយាយរឿងមួយទៀតវិញហេខ្ញុំមានរឿងនិយាយវិញអត់ទេឥឡូវ3K ខ្ញុំមានរឿងនិយាយវិញហើយ3K ប៉ែ3K ខ្ញុំមានរឿងនិយាយវិញខ្ញុំមានរឿងនិយាយអាអីអាបកែថាខ្ញុំថត់ទាំងអន់អន់ណោះមានណាចង្អល់ហ៎ទីណាប៉ែលហ៎អីគេអើនិយាយរឿងទីណាប៉ែតតាមនិយាយអរេវ៉បងប្អូនឥឡូវខ្ញុំមានរឿងនិយាយវិញមានរឿងនិយាយរឿងទីណាប៉ែតចុះអាបកែថាឲ្យខ្ញុំពេកដល់អាទូចអស់ខ្សោយមានណាទីណាប៉ែតបងអូននឹងទិញឆ្នាំពេទ្យអីហ៎ប៉ែនិយាយរំងាប់ខ្វះគេនេះទិញឆ្នាំពេទ្យនេះដើម្បីទិញទឹកអនាម័យសម្អាតទ្វារមាសឲ្យមានក្លិនក្រអូបដើម្បីដល់ភាពតាក់ទាញអៀនណាប៉ុន្តែបងឯងថប់ទៀតមែនណាសឹកបោកក្បាលខ្សែខ្សែនោះមិនខ្សែនោះប៉ុន្តែសំខាន់រងថ្ងៃនេះថ្ងៃមុនទៅឆ្នាំពេទ្យបងអូនដឹងមិនយេគាត់ថាទៀតបងឯងខត់ទាំងខ្សោយហ្នឹងឲ្យថត់ទាំងចេះចុះប្រអាប់ខ្ញុំមានណាថ្ងៃមុនចងល់គាត់អួយបងឯងលើខ្លាំងម្លេះទៅឆ្នាំពេទ្យបដហើយស្អែកណាស់ទៅឆ្នាំពេទ្យនឹងទិញឆ្នាំអីអាឈួតនេះប៉ុន្តែលើសៅឲ្យនិយាយសៅសៅឯងឥឡូវសៅនិយាយអត់សៅឥឡូវសៅឯងឲ្យបេះដូងតិចមកខ្ញុំនិយាយមកអារឿងទៅទៅពេទ្យប៉ែនិយាយឲ្យគេប្រពន្ធឲ្យប៉ែមហ៎ចុះឲ្យដៃហែកបងនឹងហែកវិញចាំបាច់ហែកណាទៀតបើមហាសាច់យើងបកស្រីហើយអីអញ្ចឹងមិនហែកនេះយើងបោកក្បាលចរិតថោកទៀតឥឡូវនិយាយរឿងទៅពេទ្យទៅតាមពេទ្យអីខ្វាត់ខ្វាត់ទូឲ្យកធួខ្សោយឲ្យកសោយមានណាដាក់ទៅចងល់ហើយដល់ពេលចងល់ហើយដឹងបលឹមឡើងគេថាបងអើយបងទៅទិញថ្នាំប៉ែខ្មាស់គេថានិយាយរឿងទៀនមុនជើងគេនិយាយគុំគីបុកយុទ្ធទេចូលចិត្តហើយដល់ពេលរួចគេថាបងអើយបងយកមិញហ្នឹងប្រអាប់បងឯងតែខ្សោយឥឡូវបងឯងអត់ខ្សោយទេខ្លាំងអញ្ចឹងបងអាយ៉ាហើយបងខ្ញុំសួរអាយ៉ាស្អីយេស៊ូលមើលទៅពេលរឹងណាបងឯងបងប៉ែឈួតដល់មកហែកខ្លួនឯងអឺមកគេនិយាយអត់តម្លៃនិយាយឥឡូវឲ្យនិយាយអត់បងឥឡូវសុំហ្វេនឲ្យនិយាយអត់ឥឡូវហ្វេនមកឲ្យខ្ញុំនិយាយហ្វេនឡាច់បេះដូងឲ្យច្រើនមកដាក់បេះដូងក៏បានឡាច់ឲ្យច្រើនមកខ្ញុំនិយាយមកហ្វេនបើថាហ្វេនឲ្យនិយាយមែនហ្វេនហ្នឹងខូចហ្មងបាក់មុខខ្ញុំហ្មងមកវិញប្រទេសបារាំងខ្ញុំសុំថតជាមួយបងបារាំងទៅខែ2បាទទៅឡាច់ហើយឡាច់ខ្ញុំនិយាយណាយាហើយកុំឃើញបងថតថាបងតូចតាមពិតអស់តោះត្មងខ្ញុំលេងស្ទាយតាមបងក្រែងបានមួយដែរខ្ញុំយាហើយលេងស្ទាយតាមខ្ញុំយ៉ាត់គុកល្អស្អាតម្លេះបងមានណាក៏ថាបងឯងថតអត់កើតទេថតមិនចេះថតចុះអត់មានកម្លាំងមានណាដាក់ទៅចងល់ព្រលឹមឡើងបងអើយបងងើបអត់រួចទេទិញតាមផ្សាប៉ែអាឈួតទៅប៉ែហុកទៀតទឹកអនាម័យដើម្បីនេះអានេះអានេះយកអានេះដាក់ទៅមានអីសុំទិញអានេះវិញចុះមានណាពេទ្យនិយាយថានិយាយរឿងទៅពេទ្យបងប្រុសអត់មានទទួលបង្រៀនទិសដីអត់បង្រៀនចាំរ៉ាខ្ញុំមានទិសដីច្រើនបើជួយ share ច្រើនមកខ្ញុំមានទិសដីមកហើយទិសដីមួយមួយអាច detail នេះអីយ៉ាអាចារ្យធំចូលមើលបាទដល់ពេលរួចទៅមានណាបកែថាខ្ញុំថត់អីថត់អីកើតអីណានោះមានណាដាក់ទៅចងល់បងប្អូនអាចារ្យធំចូលហើយគេនេះច្រៀងបត់ឆ្លើយឆ្លងវិញរវល់តែនិយាយនឹងហើយ
តិចទៀតបងតិចទៀតនិយាយតែអូមកនិយាយតែអូមកខ្ញុំអៀនណាស់ឥឡូវនិយាយឥឡូវនិយាយទៅអូនិយាយពីបងឯងពីបងឯងមានរឿងទៀតមករឿងទៀតអាបោកក្បាលនឹងក្រែមិញមួយណាគាត់រំលោភមុនតែគាត់បានខ្លួនប្រាំងខ្ញុំគឺគាត់បោកក្បាលគាត់នឹងក្រែខ្ញុំចាំមកជីវិតហើយដល់ពេលគាត់ប្រអាប់ថាខ្ញុំអន់មានណាខ្ញុំដាក់ឡើងចង្អល់ព្រលឹមឡើងឲ្យខ្ញុំទិញថ្នាំសះហើយដឹងដឹងអាថ្នាំនឹងខ្ញុំទៅនិយាយមួយពេតមកយេគេទៅដល់គេថាបងឯងទៅទិញថ្នាំពេតណាបងឯងទៅលោពេតស្រីស្រីហ៎ទៅយ៉ាចឹងចឹងបងឯងអ្នកទៅទិញទៅបងឯងប៉ុណ្្នឹងអត់ស្រឡាញ់អូនទេគ្រាន់តែអូនប្រើបងឯងទៅពេតទិញថ្នាំអាលីអីអីចឹងណាអញ្ចឹងថ្ងៃដល់ពេលគេប្រាប់យកគេអត់មានប្រាប់ថាឆ្នាំមើលអីចឹងឯងខ្ញុំខំនិយាយឡើងវាសាគួសមណាមលាកទ្វាមាហើយដល់ពេលពេតនឹងសួរបួយយាយលឺលឺមើលអូនពេតគេឲ្យបងយាយលឺលឺណ៎នេះគេប្រាប់ឆ្នាំអីអញ្ចឹងណាមានណាអត់មកគំនិតឆាប់អត់បាក់ទៅប៉ែតែទៅដល់ប៉ែអ្នកគ្រូពេតអ្នកគ្រូពេតសំឆ្នាំឆ្នាំអីបងយ៉ាងនោះមិញអូយម៉ែក៏អត់កំណាគេទេអញ្ញាដូចរកមិនរកអីមានរឿងវិញហើយដល់ពេលនេះដឹងពេកគេថាពូអឯងនិយាយអាសរុះពូយល់ទេនិយាយឲ្យអត់ចឹងពូអឯងលើកហើយត្រូវនិយាយថាពេញនឹមនេះនេះហើយដល់ពេលទៅដល់ម៉ែក៏អត់ទៅចោលចឹងម៉ែថាឲ្យហើយគាត់ប្រើក្បាច់នឹងដែរបានរពុនស្អាតបាទនេះខ្ញុំនិយាយលេងបន្លំមែននេះបងប្អូនណាឆ្លៀតក្នុងឱកាសនេះក៏សូមជូនខ្ញុំមានរឿងមួយចង់ជូនបានតែឥឡូវ 3K ហើយល្មមមកហើយខ្មាស់គេប្រពន្ធបានខ្មាស់គេប្រពន្ធនឹងបានហើយបាទឆ្លៀតក្នុងឱកាសនេះផងដែរតាំងនាងខ្ញុំជួមកឲ្យ Denny Beauty Cosmetic ក៏សូមជូនពរដល់បងប្អូនដែលកំពុងតែតាមដានទស្សនាការ Live Facebook ក្នុងចំណោម 3,000 អ្នកបាទ2K79 បាទនៅក្នុងឱកាសបុណ្យជុំកម្មកិច្ចជាតិមកដល់នេះបងប្អូនអាចបើសិនជាបងប្អូនបរោះដើម្បីជាការតបស្នងសងគុណដល់ពុកម្ដាយបងប្អូនពេញលេឲ្យប្រពន្ធពេជ្រចន្ទនថាកុំនិយាយម៉ែនឹងមកឲ្យនិយាយចូលខមមិនបងប្រុសពូកែនិយាយអូវារឿងមួយទៀតហ្នឹងអត់អាភិសហ៎និយាយមិនចឹងស្រួលហ៎និយាយមិនចឹងបងឲ្យនិយាយអនុងគេបន្ទប់នេះម៉ែនេះមានទៀតច្រើនណាពូកែនិយាយមែនលាក់លាក់ទៅចែកដនីអៀនហើយខេតហ្វិកហ្វ្រីមែនបាទ complain ណាស់បងប្រុសហេឡូពងតែបាក់ចិត្តផងលើសោចាំជួយវិញនោះគេសួរប្តីអូនមែនមែនហងលេងលុយគីមបងនិយាយទៀតទៅនិយាយអីទៅនេះម៉ែអត់និយាយហងបាច់ម៉ែជេរលើម៉ែហាមឈប់និយាយហើយអត់ចាំមែនអកខខគ្មានវិជាតិចាំបាក់ប្រកាមមកចេះនិយាយលេងណាលោកប្អូនខាងមើលបងមករាដាក់ទៅបងខ្វាន់បាក់មាត់ហើយចង្អល់អានេះគេហៅចង្អល់បងប្រុសបាត់ដំបងរស់នេះណាមានអាអូននិយាយតែអូនវាយកប៉ែគូដកងាប់អូអាហ្នឹងមានរឿងទៀតមានទៀតម៉ែអូនវាល្មោបអូននិយាយតអូនសើចដល់តាមី120តាមី120តាមពិតមែនទេគាត់ខ្ញុំស្អប់មនុស្សប្រុសចាំនិយាយថាចេះឥឡូវនិយាយរឿងហ្នឹងមកតោះអត់ទេខ្ញុំថាអត់ទេអត់ទេសាច់រឿងអត់ទេខ្ញុំនិយាយអត់ទេស្ងាត់អត់ទេខ្ញុំនិយាយរឿងពិតអត់ទេខ្ញុំនិយាយពិតខ្ញុំនិយាយមុនខ្ញុំមុតវាយលើខ្ញុំមុតវាយអូននិយាយមុនណាឥឡូវខ្ញុំនិយាយសាច់រឿងមុនបងប្រុសយុទ្ធសាស្ត្រម៉ោង4ភ្លឺម៉ោង4ភ្លឺគាត់ទាចាគាត់ទាណាគាត់ទាថាអូនអើយគេកែហើយមានទៀតគេកែអូនអូនថាមួយដេកណាវៃម៉ោង4ណាអត់ទេអត់ទេអត់សាច់រឿងខ្ញុំនិយាយសាច់រឿងខ្ញុំចិត្តនិយាយឲ្យគេប៉ិតដល់ពេលគាត់កែខ្ញុំអញ្ចឹងអូនកែគឺខ្ញុំរុញចាញ់មួយដេកព្រោះធម្មតាយើងម៉ោង3ម៉ោង4ហ្នឹងមួយដេកមនុស្សយើងអាស្មោកហ្នឹងមកមួយដេកស្រួយកែអូនណាអូនមានថាស្អីតិចមកលឺតិចមកចំខ្វះពេលវេលាមើលម៉ោងមើលអីទេម៉ោងព្រឹកអីចាំព្រឹកអីពេលព្រឹកទៅថាអរេតិចក្បាច់ទៅទុបទឹកគេដេញទៅទុបទឹកខ្ញុំក៏ទៅទុបទឹកទៅទុបទឹកនេះវិញហ្នឹងអូខេអត់អូខេអត់អត់អូខេខ្ញុំមកមកខ្ញុំជេរខ្ញុំថាបញ្ចាក់នេះហើយដល់ងាប់ហើយបញ្ចាក់ធ្វើមិនបានដូចចិត្តដល់ងាប់ហើយមែនគេដាក់ហែមហើយដាក់ផ្លាត់ហេតុដកខ្ញុំវាយក្បាច់គូចិត្តចង់ជាប់ហាមដក
ហើយចិត្តងក់ថ្ងៃនោះបងឯងក្បែរងប់អឺមានណារត់រោគដកចកាមហ្នឹងរត់កាមហ្នឹងរោទូតកោរោ150ហ៎ហត់ហេបាទតែអ្វីដែលធ្វើឲ្យកាន់តែស្និទ្ធហ្នឹងដោយសារយើងខ្លួនគាត់ប្រើលេតហើយវាក៏អូផងហើយទឹកអនាម័យគូផ្សំជាមួយហ្នឹងមានណាផាក់ខូលីជែនបលឹមឡើងទៅមកផាក់ខូលីជែនហ្នឹងមានតែសោយទៀតហើយសោយម៉ៃអាខ្សោយល្មមទៅហាត់ប្រាណអីខ្លះអាស៊ីមហ្នឹងធ្វើឲ្យយើងងាប់មេជីវិតគាត់ហ្នឹងឆ្លុះគ្នាមួយខ្ញុំហ៎រលែងលះគ្នាដោយសារតែអារឿងស្ទីមចាបានខ្ញុំអាចចោលស្ទីមបានទេខ្ញុំថាកំណត់ឲ្យថាមកអាទិត្យស្ទីម2 3ដងក៏មកអាទិត្យស្ទីមទាំងអាទិត្យ6ថ្ងៃប៉ុន្តែស្ទីមហើយស្រស់ស្រាយសោយសោយខ្លាំងមែនតើផលថ្នាំខ្ញុំមិនដឹងថាមានវិធីអីឲ្យគេហៅថាមានកម្លាំងកំហែងគាត់ខ្សោយខ្លាំងមែនតើតោះឥឡូវឆ្លៀតក្នុងឱកាសនេះដែរអ្នកមើលចំនួន 2K.7 ខ្ញុំក៏សូមជូនពរបងប្អូននៅក្នុង Facebook ហ្នឹងណាបងចិត្តងាយណាស់តោះឥឡូវយើងចូលរឿងឈប់ផុតរឿងកផ្លាយហើយមានរឿងមួយទៀតមានរឿងទៀតអ្ហ៎មានរហូតថ្ងៃនេះមានរឿងច្រើនជូនរឿងច្រើនរឿងហ៎មនុស្សកត់ល្អូណាស់សិតតែស្អីណាអូទៅចិនហ៎រ៉ូមែនទិកអីណាទៅរ៉ូមែនទិកម៉ែអើយទៅចិនរ៉ូមែនទិកអូវ៉ាលីយួរដើរ3 4គីឡូបើឲ្យគ្នារ៉ូមែនទិកចូលលេបងធ្វើអ្នកលក់បានហើយបងខ្ញុំសើចឡើងហៀទឹកភ្នែកហើយបងញ៉ាំមកគេតដកងាប់ហើយទៀតដកឯណាចឹងងតមៀបោកខ្លួនដូចសត្វអកម៉ែក៏ជេរមីឡប់ជេរញ៉ាំណាខ្ញុំមិននិយាយរឿងតម៉ៃតែជឿដែរអាគេនិយាយលេងបងប្រុសចូលឡាជាមួយដឹងតែបានឡាចឹងសត្វតមៀបោកខ្លួនដូចអកហ្នឹងឯងពេញថងឯងហោមឆ្ងាញ់ឈុំរើស្នេហ៍មកនិយាយរឿងមួយមើលតែរកស្មានមិនត្រូវនេះព្រោះឯងឡងឡងមើលនេះពូជើងព្រោះហ្នឹងថ្ងៃណាថ្ងៃណានេះថ្ងៃណាបាយពីអូនស្នេហ៍ថ្ងៃណាបាយពីអូនអូថ្ងៃបាយពីអូនឯងចាំថ្ងៃទី30កុម្ភៈថ្ងៃទី30មែនទេបងប្អូនគាត់សួរចេះថ្ងៃណាបាយពីគាត់ខ្ញុំប្រាប់គាត់ថាចាំថ្ងៃទី30ខែកុម្ភៈខ្ញុំកំពុងមនុស្សប្រុសមកក្រាស់ខ្ញុំសុំបាយក៏ប៉ុនលៀនដងបាយខ្ញុំទេពេលដែលខ្ញុំសុំបាយពេលដែលខ្ញុំបាយគ្នាណាពេលដែលខ្ញុំប្រហោះ Facebook ខ្ញុំចេញពីផ្ទះខ្ញុំទៅនៅខេត្តវិញណាគាត់ឆាតមកមកដាក់អាទុកភ្នែកតិចអូនអើយអូនអើយអូនយើងកំសត់កំររជាមួយគ្នាណាស់អូនហើយមកទៀតនិយាយអាងយើងដើរថៃដើរទិញអីវ៉ាន់ជួបរងចាក់ជួបអីរំដល់កំងអីវ៉ាន់មកលក់យើងកំសត់កំររណាពីមុនយើងអត់មានក្រុមហ៊ុនអត់មានហាងទេឥឡូវយើងមានអស់ហើយពីមុនបងលក់នៅក្រោមដើមឈើធ្វើការឲ្យគេទេឥឡូវបងមានឃ្លាំងមានអីហើយអូនរកអីទៀតកុំទៅចោលបងណាអូនអូនបាត់លំទួថប់ទៀបលំទួគេណាវិលមកវិញអូនណាអាណិតបងណាថាអូនពេលដែលម្ដងម្ដងអ្នកទាំងអស់គ្នាដឹងហើយលំទួយើងជាងនេះទៀតហើយថ្ងៃខ្លះខ្ញុំឆ្លួរគ្នាមើលគាត់ខ្ញុំចង់មកគេងបន្ទប់ប្អូនប្រុសខ្ញុំពីផ្សារហើយគេថាចិត្តខ្លាំងណាស្ងាត់សិនអ្នកទាំងអស់គ្នាដឹងថ្ងៃខួបកណាត់ក្មួយខ្ញុំឆ្លោះគ្នាចាំបានហើយអាថ្ងៃខួបកណាត់ដលៀននោះឆ្លោះគ្នាឆ្លោះគ្នាមកដល់ផ្ទះខ្ញុំមកមករកគ្នាគេក្រោមហើយខ្ញុំផ្លុក account Facebook គាត់ចោលមានអីយកឡើងមកកេះជើងគេបីគេទៅលើវិញចង់និយាយថាបងប្អូនមនុស្សប្រុសខ្ញុំមានរូបមន្តមួយបងអូនត្រូវចេះតែចេះស្អីស្អែកមហាសាច់ឡាយដាក់វិញហើយបាទគេមកទៀតមិញប្លក់ឲ្យទៅអីតែស្អែកគេបងនិយាយពីគេនិយាយការងារយើងវិញចង់និយាយថាមិញនិយាយរឿងគេបងឯងថាស្អីគេមនុស្សប្រុសអីគេមនុស្សប្រុសស្ដាប់ខ្ញុំណាបងប្អូនបងប្អូនមនុស្សប្រុសបាទទី1បើសិនជាគាត់ធ្វើខុសយើងជាមនុស្សប្រុសត្រូវសុំទោសគាត់ស្ដាប់ឲ្យច្បាស់ណាបើយើងធ្វើខុសចំពោះមនុស្សស្រីដែលយើងស្រឡាញ់យើងត្រូវសុំទោសគាត់ហើយបើគាត់ធ្វើខុសយើងត្រូវតែសុំទោសគាត់ដូចគ្នាគ្រប់ប្រមុនណាបងប្អូនណាស្អែកមហាសាច់ឡាយឆ្លើយតបវិញហើយបាទអត់អីទេអញ្ចឹងសក់បុណានេះការពិតគាត់ជាអ្នកនាំសាររបស់តែនាំឲ្យត្រូវពាក្យផងបាទនាំឲ្យត្រូវពាក្យតោះឥឡូវម៉ែថាលក់លេវិញទៅបាទម៉ែរចនាហ្នឹងសេម៉ែណាចេះតែសេទេមិនជឿទេ Lin Angel បងស្រីជេមែនទេអត់ជេផងជុំរើស្នេហ៍ក្លបតែរុកគេថាអូនអើយសំណោះកាបងបោកក្បាលផងខឹងណាស់អើយដល់ណាស់ខឹងណាស់នុតផាននុននេះមែនណាចាក់ឈឺមែននុតផាននុនចាក់ចុកចុកគាត់ដាក់ម៉ាត់ចុកឈាមថ្ងៃក្រោយយកពាក្យហ្នឹងណានៅឃើញអនុសាវរីយ៍មកខំបោកក្បាលផងតម្រង់ទៅបានអូននុតផាននុនហ្នឹងស្រីប្រុសដល់ហ្នឹងបងប្រហែលស្ថប់ដឹងឈ្មោះផុសហើយ
តិចទៀតបានគេងស៊ីអារម្មណ៍ណាអញយើយអញជាខ្មាស់គេអត់នឹងណាគេនឹងនិយាយពីស្អីនិយាយរឿងគេនឹងចូលមកភ្លាវទៀតហ្នឹងមួយទៀតហ្នឹងមួយទៀតប្លក់មួយទៀតតាបើបើលើបហ្នឹងដាក់តែមួយទៅប្លក់ចោលមកភ្លាវសិតតែ fake account នេះដាក់អស់បងទាំងនេះខ្វាត់មែនចូលចាបងចង់លក់ផលិតផលផោះបងលក់តែចង់យកច្រើមកអីគេឆាប់ឆាប់មកគាត់ណាខាតមកខ្ញុំមកព្រោះខាតតែ account គាត់លួចលេខ្ញុំយកទៅលក់រហូតលួចចេះលួចចាប់ព្រឹកខ្លះលួច2គីឡូមានម៉ួយខោតគេលួច2គីឡូគេយកទៅទៀតហើយឥឡូវចេះ account មហាសាច់ស្អែកគាត់នឹង live ឆ្លើយតបទៅវិញហើយអូ account មហាសាច់ជីផុស live ហ្នឹងកុំលុបណាទុកវិយូម្ដងទៀតកុំផ្លែងណាកូនលោកពូស៊ីផាកូននិយាយពីអីអូមិញនិយាយពីអីគេមិញអូមិញភ្លេចបាត់ទៀតហើយតោះភ្លេចហើយតោះពិតជាស្វីតមែនតោះលោកម្ដងជីកោមិញបោកអីគេបោកឡើងចង់ជុះសក់អីសក់សក់ហ្នឹងអស់អស់នឹងបោកនឹងឯងចូលចិត្តបងប្រុសនិយាយតោះដល់ជិះក្នុងឱកាសនេះដែរសូមណែនាំលទ្ធផលតោះជីកោហើយតោះលោកជំនួសអូនអត់ទេនិយាយមិញជាហើយចាំតែប៉ែតតស៊ូមួយបាត់តិចទៀតថាប្រពន្ធមួយមើលគេឲ្យសុំថាមួយថាមួយមកមួយទៀតណាអេកុំថាកកគេឲ្យថាមុខថាមុខថាមុខថាឲ្យមើលសោះហាថាឲ្យមើលមើលអូយសញ្ញាតែប្រយ័ត្នស្អែកព្រោះមានចុះផ្សាយដល់កចុះចុះទៅចុះចុះទៅខ្ញុំមកខ្វល់ទេតើឯងនិយាយដល់ជីកអីជីកអូយពីណាគេខ្ញុំក្រោយអូនអ្ហ៎ថ្ងៃមែនអឺទីអើអូយគ្មានមាយាទដល់ថារបស់ប្រពន្ធរបស់ស្អីទេចាប់ដល់ថ្ងៃទៅកាន់បិណ្ឌនេះអត់បានកាន់បិណ្ឌគេថាបងចេះលួចលេយកលក់ទៀតលួចចាលួចសាហាវថ្ងៃមិញឃើញបងទៅបើកស៊ីមស្មាតព្រោះបាត់ទូរស័ព្ទបងអាពីវសំគ្នាណាបងប្រុសបងស្រីប្តីប្រពន្ធផ្អែមល្ហែមមកបងប្តឹងអង្គទៅខ្ញុំអត់ប្តឹងគាត់ទេបងមេក្រាលួចលេយទៅលក់ចាលួចលួច2គីឡូតាមតន់ទៀតលួចអីស្រីក៏លួចទៅលក់ហ្នឹងលួចលក់ស្អស់ឲ្យខ្លួនហ៎ទេអត់សិនមាន baby art អត់មានទេ50ហើយតាមាបងដាក់តាមាមើលអូនម៉េចអត់ដឹងអារម្មណ៍អូនធ្វើអីតាមអារម្មណ៍អូនចង់សុំរេចក្តីស្រមៃណាជិះរឿងឆ្នៃចេញពីការតស៊ូសន្តមា50ហើយស្ដាប់ពូជាងឡើងនេះលើចូលចិត្តបងនិយាយតែអៀននិយាយតែប៉ិតប៉ិតអូនអៀននេះទេទោះឧបសគ្គទុនសើនេះបានបកស្រាយអស់ហើយស្អែកក៏មានឯបកស្រាយដែរណោះព្រោះយើងនិយាយអស់ហើយចាប់ផ្ដើមធ្វើការងារចាប់ផ្ដើមធ្វើបនកាន់បិនដាក់បាតកាន់បិននេះដល់លើកបិនបានបិន2ហើយនេះបិន2បិន3ឲ្យដឹងថ្ងៃនេះបិនប៉ុន្មានអត់ចិត្តដឹងឯងបិនប៉ុន្មានអត់មានអ្នកដឹងបិនប៉ុន្មានផងណោះអីសក់កត្រឹងអស់ហើយគៀបគៀបយ៉ាងតោះលក់ប្រេបមកបត់អូខេចាំខ្ញុំរ៉េបឲ្យចាចាំតិចណាឈ្មោះដូចខ្ញុំដែរបងប្រុសចាអរគុណអូមករាខេមបឌីខេមបឌីបាទមករាខេមបឌីជួបមករាខ្មែរចិត្តកំសាគឺចិត្តរបស់បងសាក់ខ្ញុំមែនអស់ហលីងហើយប្រើទូរស័ព្ទថោកទៀតចិត្តកំសាប្របងជាមនុស្សល្ងងបិណ្ឌពីអងថ្ងៃនេះបិណ្ឌពីស្អែកបិណ្ឌ3ចិត្តកំសាប្របងនេះតែមកច្រៀងស្អីបរោះណាមកដូចដាក់អោយស្អីចឹងចំត្រង់មកក្បាលពួកនោះបិណ្ឌ2អូអ្នកខ្លះថាបិណ្ឌ2អ្នកខ្លះថាបិណ្ឌ3វល់ហើយនេះទីតកាន់បិណ្ឌដាក់បិណ្ឌវត្តណាមួយម្ដងចឹងនេះនឹងពេញចាំទៅវត្តទៅបើបានងើបពីពលឹងហ្នឹងមកចង់ខ្នល់អីទៅធ្វើបិណ្ឌគាត់គេដាក់គិតទៅដាក់បានបានហ៎ចុះបាទចាសម្រាប់អ្នកចង់បានផលិតផលណាកុំភ្លេចផលិតផលបដិននេះមានប្រម៉ូសិនចាប្រម៉ូសិនពិសេសហ្មងស្រឡាញ់បងណាស់ចាអរគុណចុះចុះអូនលេខណា
មកវិញទៀតឯងហាសាច់ហោះអូនទៀតឯងទៅមើលបើមើលទីមើលថាម៉េច slow មានណាមានទូសាប៉ែម៉ៃខ្ចីតិចមើល smart អត់ដើរសោះអានោះអានេះអត់លុយកំប៉ាអូយអញសួរ Facebook អូរីករីកម៉ៃខ្ចីទៅសាប់ខ្លួនឯងមើលកូនលេបងលក់នៅណាខ្លះលក់ទៅគ្រប់ខេត្តណាទៅវត្តទៅវត្តលោកបងវត្តលោកបងនៅណាចេះនេះមកគេសាប់ទៅណាអ៊ីនធឺណិតដែរបងប្រត់លេខដើមគ្រប់ស្មាតមែនចាំខ្វេះស៊ូអូចេះផាំងមែននេះសុំទីអូសោមិនគ្រីកថ្ងៃណាជើងបងយើងទឹកនឹងថាគ្រីកសោយើងតែសោនេះសោស្គប់ថាភ័យវៀតណាមរួយសោមិញឃើញខ្ញុំចូលមើលតិចសិនមិញព្រោះឃើញអធិរាជមហាសាច់គាត់បោះអីឲ្យនេះតបវិញតបឈប់តបគាត់ទៅទេកុំខ្វល់អីគេផុតអីផុតទៅឥឡូវខ្ញុំកំពុងមើលព្រោះគាត់បោះចូលក្នុង account ខ្ញុំទៀតណាតែអត់ដឹងផុសអីចូលខ្ញុំកំពុងមើលពួក internet ខ្ញុំ slow យករូបបងកាន់រ៉េបុកគ្រឿងតាំងពីយូរមកផុសអូយពេលខ្លះអធិរាជមហាសាច់ខ្ញុំអត់ចង់ជេរក៏អត់ចង់ឆ្លោះដែរព្រោះមើលសិនអត់តដែរតលួយមិនផុសអត់ទេនិយាយតបវិញសិនទៅហើយហើយលេងតបមកខ្ញុំតបទៅអធិរាជមហាសាច់ឥឡូវសាមអ្នកមួយតិចទៀតមកណាសាមតិចទៀតមកខ្ញុំនិយាយតិចទៀតព្រោះខ្ញុំដំបូងខ្ញុំថាឈប់និយាយហីប៉ុន្តែគាត់មកទៀតនៅតែអត់រៀងនៅតែអង្គុយរិះរកអាចំណុចអារូបភាពពីមុនមកកកកកាយយកមកនិយាយពីខ្ញុំទៀតខ្ញុំមិនដឹងថាបំណងអធិរាជមហាសាច់ហ្នឹងបំណងអីបំណងចង់ឲ្យខ្ញុំបចោគាត់ជេរគាត់ហែកគាត់ឬក៏មិនប៉ុន្តែខ្ញុំអត់ជេរទេចាមិនដឹងថាខួរក្បាលគាត់នឹងខួរក្បាលអីទេមកយករូបឡើងប្រហែលឆ្នាំនេះចង់មក10ឆ្នាំហើយនេះយករូបពីមុនយកមកបោះតបតិចនេះឥឡូវខ្ញុំផ្ដាំទៅអធិរាជមហាសាច់ណាឥឡូវខ្ញុំនិយាយភាសាមនុស្សជាមួយហ្មងឥឡូវជួយ share តិចមិនណាចាខ្ញុំផ្ដាំទៅអធិរាជមហាសាច់ថាហេតុអីយករូបខ្ញុំពីមុនមក live យកមកបោះរូបនឹងកាលហ្នឹងតាំងពីដំបូងចារូបនឹងតាំងពីមុនដែលខ្ញុំផ្ទុះក្នុងសិល្បៈទៀតអធិរាជមហាសាច់ណាមិនបាច់ទេយកពេលវេលាលោកឯងមើលថែគ្រួសារលោកឯងថែប្រពន្ធថែកូនលោកឯងទៅកុំមកខ្វល់ខ្វាយខ្ញុំហើយមិនបាច់ខំប្រឹងយករូបខ្ញុំពីមុនមកបោះហេចាមនុស្សខ្ញុំខុសខ្ញុំទទួលខុសហើយរូបនេះតាំងពីក្រសួងខ្ញុំបတ်ខ្ញុំនេះមុនក្រសួងបတ်ទៀតនេះរូបនេះចាអ្នកទាំងអស់គ្នាយកវិភាគចូលមើលអខោនខ្ញុំទៅតារូបនោះប្រហែលឆ្នាំហីចាជាស្ទាយរបស់ខ្ញុំប្រហែលឆ្នាំហីយកមកមើលមកណាចាយកមកមើលមកនេះរូបស្ទាយរបស់ខ្ញុំរបស់មុនយូរហើយរូបនេះដូចជា2015ដូចជា3ឆ្នាំហើយរូបនេះណារូបនេះដូចជា3ឆ្នាំហើយរូបរបស់ខ្ញុំយូរហើយណា3ឆ្នាំហើយរូបនេះមុនក្រសួងខុសហើយមុនក្រសួងកោះហៅមុនដូចជាមុនសិតចេញសិល្បៈឯងមុនចូលសិល្បៈរូបនេះយូរហើយរូបនេះយូរហើយខ្ញុំចាំបានមកមិន3ឆ្នាំក៏4ឆ្នាំហើយដែររូបនេះណាចាឲ្យមិនដឹងថាគាត់យករូបខ្ញុំពីមុនមកធ្វើស្អីគេឥឡូវគាត់ចង់បានអីឯងប្រកាសខ្ញុំអត់ក្តៅក្រហាយទេព្រោះមិនខ្ញុំមិនមែនដោយអធិរាជមហាសាច់ឯងអធិរាជមហាសាច់ឯងដឹងខ្លួនឯងទេថាមកស្រុកខ្មែរគេស្រឡាញ់ប៉ុណ្ណានោះចាដឹងខ្លួនឯងច្បាស់ណាស់ខ្ញុំអត់ចង់និយាយច្រើននេះពេលវេលាខ្ញុំមានតម្លៃតែម្ដងឈប់តបចាខ្ញុំតបតែម្ដងហ្នឹងគឺខ្ញុំអត់មានពេលវេលាខ្វល់ខ្វាយពីស្អីអធិរាជមហាសាច់មហាអីហ្នឹងដែរពេលវេលារបស់ខ្ញុំគឺរកស៊ីចាលក់ដូរចាហើយណាមួយពេលវេលារបស់ខ្ញុំខែនេះគឺខែភ្ជុំបិណ្ឌខែភ្ជុំបិណ្ឌយល់ហេសុបីប្រែតក៏គេប្រឡែងដែរប៉ុន្តែមិនដឹងខួរក្បាលអធិរាជឯងនិងខួរក្បាលសាងពីអីមិនដឹងថាជាខួរក្បាលមនុស្សឬខួរក្បាលអីបានក្នុងខ្លួនហ្នឹងគិតតែរកអាចំណុចរិះគន់គេគិតយកតែអាចំណុចអវិជ្ជមានគេមកគិតចុះអាចំណុចល្អល្អរបស់គេមិនក៏មិនយកមកគិតខ្លាំងខ្ញុំចង់សួរអញ្ចឹងណាចាខ្ញុំចង់សួរអញ្ចឹងហើយរូបមួយទៀតរូបនេះដូចជាចាចាំទេហើយរូបមួយនេះដូចជាយូរហើយដែររូបនេះដូចជា2012 2000ប៉ុន្មាននេះរូបនេះ2015ដែររូបនេះប្រហែលជា2014 15នេះរូបនេះណា
នេះ style របស់ខ្ញុំនេះពិបាកមើលនេះចូលមើលក្នុង account ហ្នឹងទៅដឹងហើយហើយខ្ញុំក៏មិនដឹងថាគាត់រិះរោកអារូបគេពីមុនពីមុនហ្នឹងយកឆ្កឹះយកមកធ្វើអីខ្ញុំឆ្ងល់ដែរខ្ញុំរស់នៅក្នុងបច្ចុប្បន្នខ្ញុំចង់ផ្ដាប់ទៅអតីតហ្នឹងអញ្ចឹងថាខ្ញុំរស់នៅក្នុងបច្ចុប្បន្នខ្ញុំមិនមែនរស់នៅក្នុងអតីតកាលអតីតកាលពីមុនគឺខ្ញុំស៊ីស៊ីខ្លាំងហ្នឹងមិនមែនប៉ុណ្ណេះទេប៉ុន្តែខ្ញុំបានកែសម្របសម្រួលរបស់ខ្ញុំតាមតែអ្វីដែលខ្ញុំធ្វើបានចាហើយហេតុអីក៏ប្រឹងយករូបកាយរូបខ្ញុំពីមុនយកមកអត់មែនសិតទៅរូបចាស់ទាំងអស់មិនជឿចូលមើលទៅយកទៅមើលទៅចាសិតទៅរូបចាស់ហើយមិនដឹងថាគាត់បំណងគាត់ហ្នឹងស្អីយកខួរក្បាលទៅគិតទេចង់ឲ្យខ្ញុំកាត់បន្ថយស៊ីស៊ីហើយខ្ញុំខំប្រឹងកកាយរូបខ្ញុំអាស៊ីស៊ី4 5ឆ្នាំមុនយកមកធ្វើស្អីខួរក្បាលហ្នឹងខួរក្បាលគិតពីអីចាខួរក្បាលមនុស្សក៏ខួរក្បាលអីណាបងអធិរាជឯងចាស់ហើយអាយុច្រើនតាខ្ញុំគិតអាយុច្រើនណាស់ចាអញ្ចឹងខ្ញុំជាក្មេងខ្ញុំនិយាយដោយមានការគោរពហើយកុំឲ្យខ្ញុំអស់ការគោរពខ្ញុំនិយាយចឹងកុំប្រឹងកកកាយករូបខ្ញុំពីមុនពីមុនយកមកពេកចាព្រោះលោកឯងមិនមែនជាអ្នកសារព័ត៌មានអីទេអត់មានសិទ្ធអីត្រូវយករូបខ្ញុំទៅបោះញេញ៉ៃទេបញ្ញត្តិខ្ញុំលេងតាមផ្លូវច្បាប់កុំថាខ្ញុំអាក្រក់បំណងរបស់គាត់គឺបំណងចង់ឲ្យខ្ញុំជេរប៉ុន្តែខ្ញុំជេរឈ្នះគាត់ទេគាត់ប្រកែកជេរគាត់ជេរស្រីគឺជេរដូចម្ដាយគាត់មិនមែនស្រីចឹងដូចគាត់អត់មានប្អូនស្រីអត់មានម្ដាយស្រីគឺគាត់ជេរគេហ្នឹងគឺគាត់មិនដឹងថាគាត់កើតពីណាឯងចឹងខ្ញុំអត់អត់ហ៊ានឆ្លុះមួយគាត់ទេខ្ញុំខ្លាចហ្មងចាខ្លាចសម្ដីគាត់ហ្នឹងខ្ញុំមិនហ៊ានឆ្លុះជាមួយទេព្រោះគាត់ជេរមិនហ៊ានគាត់ជេរមនុស្សអត់មានទុកតម្លៃឲ្យមនុស្សស្រីទេគាត់ជេរគឺដូចហៃសពតចឹងអត់ហ៊ានឆ្លុះមួយគាត់ទេចាព្រោះគាត់ថ្លៃធ្នូពេកខ្ញុំមិនហ៊ានឆ្លុះមួយអ្នកថ្លៃធ្នូដូចគាត់ទេហើយខ្ញុំគួយឆ្ងល់ណាការទុកមិនសុខចិត្តអីខ្ញុំបកស្រាយបកស្រាយអស់ហើយខ្ញុំនិយាយហេតុផលទៅអស់ហើយហើយបានជាយករូបខ្ញុំមកពីមុនយកមកកកកកាយអីមួយខ្ញុំចង់បានអីឲ្យប្រកាសចង់ល្បីមែនបើចង់ល្បីប្រាប់ថាចង់ល្បីបើចង់ល្បីរឿងជួយសង្គមរឿងការងារល្អល្អអាហ្នឹងល្បីអញ្ចឹងល្បីគេទៅសើហើយតែអាល្បីអង្គុយទឹះគេហ្នឹងគេទៅសើត្រង់ណាអធិរាជចង់សួរអញ្ចឹងនោះមាត់ឆ្កែខ្ញុំមិនដឹងថាគាត់មាត់ឆ្កែឬមាត់មនុស្សអីទេប៉ុន្តែអ្វីដែលខ្ញុំឆ្លើយទៅខ្ញុំបានឆ្លើយហើយបងនិយាយចឹងគាត់ឮចុកឈាមងាប់ខ្ញុំមិនដឹងទេងាប់ថាអ្វីដែលខ្ញុំបកស្រាយខ្ញុំបកស្រាយអស់ហើយហើយអ្នកដែលបានចូលស្ដាប់ខ្ញុំបកស្រាយក៏បានស្ដាប់អស់ហើយដែរប៉ុន្តែមិនដឹងខួរក្បាលគាត់ខួរក្បាលគិតពីអីបានមកអង្គុយឆ្កឹះរូបនេះខ្ញុំអង្គុយអស់សំណើចហ្មងហ៎ចាខ្ញុំអង្គុយអស់សំណើចនឹងគាត់យករូបខ្ញុំ4 5ឆ្នាំពីមុនយកមកកកកាយនេះទៀងដែរឥឡូវខ្ញុំរស់នៅក្នុងបច្ចុប្បន្នខ្ញុំមិនរស់នៅក្នុងអតីតកាលទេអ្នកណាក៏មានអតីតកាលដែរចាអតីតកាលពីមុនខ្ញុំសិចស៊ីខ្លាំងណាចាស្រុកខ្មែរអ្នកណាក៏ស្គាល់ខ្ញុំដែរថាជាមនុស្សស្រីម្នាក់ដែលសិចស៊ីខ្លាំងណាអតីតកាលអ្នកណាក៏ស្គាល់ខ្ញុំដែរប៉ុន្តែសំខាន់ខ្ញុំមិនមែនរស់ក្នុងអតីតកាលខ្ញុំរស់ក្នុងបច្ចុប្បន្នបច្ចុប្បន្នខ្ញុំជាមនុស្សម៉េចអ្នកទាំងអស់គ្នាគឺដឹងហីចាមិនចាំបាច់ខ្ញុំទៅរាយរ៉ាប់និយាយច្រើនទេកកកកាយអូយលោកហើយលោកតនេខ្លាំងម៉េះចាតនេខ្លាំងចឹងហ៎កុំមកអង្គុយចាប់ចំណិចកំហុសរបស់ខ្ញុំតនេខ្លាំងចឹងហ៎យករឿងល្អល្អណាជួយដល់សង្គមចឹងមិនក៏មិនធ្វើអង្គុយរិះគន់គេអង្គុយចាប់កំហុសរបស់គេហ្នឹងអាហ្នឹងវាបានចំណេញមែនខ្ញុំចង់សួរអញ្ចឹងណាចូលចិត្តយករឿងអតីតកាលចាស់មកពាក់ព័ន្ធបច្ចុប្បន្នខ្ញុំក៏បានប្រាប់ដែរថាខ្ញុំរស់នៅក្នុងអតីតមែនអីក្នុងបច្ចុប្បន្នមិនមែនរស់នៅក្នុងអតីតទេកុំយកអតីតខ្ញុំមកលោកឡើងជាមួយបច្ចុប្បន្នរបស់ខ្ញុំទោះបីជាគាត់ធ្វើអញ្ចឹងដើម្បីវិជ្ជាប្រយោជន៍ភាពដើម្បីចង់បីមិនក៏ខ្ញុំអត់ខ្វល់ដែរហើយក៏អត់មានការតបតអីច្រើនដែរព្រោះខ្ញុំប្រវល់ច្រើនណាស់ការងារច្រើនណាស់ហើយខែនេះខែបុណ្យខែទៀននេះចាខែនេះគឺជាខែបុណ្យទៀនឯម្នាក់ឯងសង្វាតខំប្រឹងណាស់ណាទៅវត្តដាក់បិណ្ឌណាចាកាន់បិណ្ឌកាន់អីគ្រប់គ្នាអស់ហើយនោះហើយគាត់ទៅមួយនឹងចម្លែកខុសគេខុសឯងឈ្មោះដល់កោឯងសត្វអតិរាជមហាសាច់ទៀតចាក៏មិនធ្វើឲ្យដូចឈ្មោះនឹងហ្មងទៅលោកឯងអីក៏អង្គុយចាំទៅទឹះគេនឹងទឹះបានអីយកមកវិញbigo in camera
ចង់បង្ករឿងមួយចៃហើយចៃអូនមកព្រោះមិនដែរនៅសក់សក់មនុស្សមិនដែរស្គាល់គ្នាសោះទៅខំប្រឹងបង្កើតរឿងនេះបង្កើតរឿងនោះឲ្យមានបញ្ហាខ្ញុំដឹងតែថាមនុស្សនឹងចង់បង្ករឿងមួយខ្ញុំប៉ុន្តែខ្ញុំខ្វល់ទេពេលវេលារបស់ខ្ញុំណាគឺមានតម្លៃចាគាត់ចង់ប្រាប់ទៅគាត់ថាពេលវេលារបស់ខ្ញុំមានតម្លៃណាខ្ញុំមិនយកពេលវេលារបស់ខ្ញុំទៅបំផ្លាញជីវិតអ្នកដទៃទេចាគឺគាត់ចឹងគឺគាត់ចង់ធ្វើនឹងគឺដើម្បីបំផ្លាញក្តីសុខរបស់ខ្ញុំគឺគាត់ចង់ធ្វើនឹងឲ្យខ្ញុំឈឺក្បាលឲ្យខ្ញុំគិតច្រើនឲ្យខ្ញុំឆាប់ចាស់ហ្នឹងគេហៅថាបំផ្លាញក្តីសុខអ្នកដទៃហីស្រួលតែធ្វើចឹងបានអីមកវិញសម្រាប់ខ្ញុំអត់ទេពេលវេលាខ្ញុំមានតម្លៃខ្ញុំទំនេរពីការងាររកស៊ីខ្ញុំដើរធ្វើបុណ្យធ្វើទានដើម្បីឲ្យចិត្តខ្ញុំនឹងវាមានសុធាជ្រះថ្លាណាចិត្តខ្ញុំនឹងបានសុបាយទាំងកាយទាំងចិត្តគឺមនុស្សខ្ញុំគឺបែបហ្នឹងអូនធំបើថាចង់ស្គាល់ណាឆាតគាត់លេ1គីឡូមិនសុំបន្តលេ1គីឡូ50បងតិច1គីឡូថែមកន្លះអានឹងបាទសង្គមហើយមិនបាច់ឆ្លុះមួយទេចាខ្ញុំមិនដឹងថាគាត់បាទសង្គមឬមិនបាទសង្គមទេគាត់ថាដោយតែខ្ញុំនិយាយចឹងហេតុអីខំប្រឹងកកកកាយរូបភាពខ្ញុំពីមុនយកមកទៅអីចាយកមកទៅអីអត់ចេះមើលមនុស្សរស់នៅក្នុងបច្ចុប្បន្នឬអតីតកាលខ្ញុំរស់នៅក្នុងបច្ចុប្បន្នហើយគាត់យកអតីតកាលខ្ញុំមកកកកកាយហ្នឹងយកមកដើម្បីអីវាគ្មានន័យសម្រាប់ខ្ញុំទេចាបាច់យកប្រឹងមកកកកកាយវាអត់មានតម្លៃអត់មានន័យវាអត់មានអីដែលធ្វើឲ្យខ្ញុំគិតទេឥឡូវខ្ញុំបានបកស្រាយហើយចឹងម៉ែចូលមើលរហូតមកម៉ែបែបម៉ែខ្ញុំតិចមកពួនទេម៉ែខ្ញុំស្អែកទៅធ្វើបុណ្យធ្វើទានផងនេះបានថ្ងៃសោះអាហ្នឹងមកសប្តាហ៍មួយហ្នឹងឈួតវាអត់គ្រប់ទឹកខ្ញុំមិនដឹងថាគ្រប់ទឹកមិនគ្រប់ទឹកទេប៉ុន្តែបើមនុស្សយើងគេហៅថាជាមនុស្សម្នាក់ដែលមានសតិសម្បជញ្ញៈចាគ្រប់គ្រាន់មានការចេះដឹងមានការរិះគិតគឺមនុស្សហ្នឹងអត់ធ្វើចឹងទេចាំអត់ធ្វើចឹងដាច់ខាតតែមិនដឹងថាមនុស្សគាត់បេះដូងគាត់ខួរក្បាលគាត់សាងពីអីខ្ញុំមិនដឹងទេព្រោះខ្ញុំបានបកស្រាយអស់ហើយអ្នកទាំងអស់គ្នាគិតមើលទៅខ្ញុំបានបកស្រាយអស់ហើយបកស្រាយទៅគាត់អស់ហើយហើយគាត់បែរជាយកអារូបភាព4 5ឆ្នាំរបស់ខ្ញុំពីមុនយកមកបង្ហោះវិញហើយមករិះគន់អារូបភាពពីមុននេះខ្ញុំវាឆ្ងល់អ្នកទាំងអស់គ្នាជួយគិតជួយពិចារណាទាំងអស់គ្នាណាបើថាគាត់យករូបភាពឥឡូវយកមករិះគន់អានឹងវារៀងត្រូវខ្លះណាប៉ុន្តែគាត់យកអារូបភាព4 5ឆ្នាំរបស់ខ្ញុំពីមុនមករិះគន់នេះអាហ្នឹងមិនវិញអាហ្នឹងគេហៅស្អីគេខ្ញុំអត់យល់ណាខ្ញុំអត់យល់អាចំណុចហ្នឹងសោះហ្មងណាចាអត់យល់អាចំណុចអារូបភាពពីមុនទៅគាត់យកមកកោះកកាយមួយខ្ញុំនេះខ្ញុំអត់យល់បាទបងអរគុណឥឡូវខ្ញុំ live ត2 3នាទីទៀតទេគាត់ដល់មកខ្ញុំចូលគេងហើយព្រោះស្អែកខ្ញុំត្រូវងើបពីព្រឹកចាយកអំណោយខ្លះខ្លះទៅជូនលោកយាយលោកតាឆ្ងាយដែរហ្នឹងណាជាងអត់មានពេលឆ្លើយតបទៅស្អីអធិរាជអីហ្នឹងទៀតទេចង់ធ្វើអីធ្វើទៅចាគាត់ពូកែណាពូកែយកអារូបភាពអតីតកាលរាប់ពាន់ឆ្នាំពីមុនមកគាត់កកាយនឹងដើម្បីអីទេខ្ញុំមិនដឹងទេហត់ទេហត់មែនតាព្រោះស្អែកត្រូវងើបធ្វើការធ្វើងារផងចាសម្រាប់អ្នកចង់ទិញអាចទិញតាមអនឡាញបានណាចូលតាមការឆាតខលទៅណាស្គីនឹងបងក្តៅតិចមិនចំណេញទេអីឥឡូវខ្ញុំ live ប៉ុណ្្នឹងឯណាដល់ម៉ោងខ្ញុំចូលគេងហើយព្រោះស្អែកត្រូវងើបពីព្រឹកទៅចែកណោយចែកអីជូនដល់លោកយាយលោកតាតាមខេត្តទៀត
ចាំចាំពេលទៅនេះខ្ញុំធ្វើការ live លេងមួយទៀតណា bye bye